តាណៃតារបស់ខ្ញុំមកនេះនឹងតាតាហ្នឹងខ្ពស់ទីអីមិនបានអីខ្ពស់ចឹងស្គាល់ឡាញបើឡាញណាអូខេបើបើលើមួយសៀចូលគ្រប់ចំណងធម្មជាតិអូអខោនយកអខោនអាភាសៀអីកុំបែកអខោនអាទូអាអាស័យសៀចូលគ្រប់ចំណងធម្មជាតិឡាញចំបងណាអឺអូខេជំរាបសួរបងប្អូនជំរាបសួរតាបងប្អូនសៀវីដេអូសៀបងប្អូនណាសៀព្រោះអីអឺដល់មកប្រកាសឈ្មោះសប្បុរសជនឲ្យចាប់មកចាចាប់មកគឺរៀនធ្វើស្ក្រាប់អេមិនចាប់មកទេចាប់ឈ្មោះចាប់ការប្រកាសឈ្មោះគឺដល់វគ្គរៀនធ្វើស្ក្រាប់ស្គាល់បលៃបងប្អូនណាបងខ្ញុំសៀខ្លួនឯងដែរណាខ្ញុំសៀខ្លួនឯងសិនចាំអីបងអាសៀខ្លួនឯងដែរបងប្អូនណាកំលឿនលឿនបងប្អូនសៀសិនបងប្អូនណាជំរាបសួរបងប្អូនជំរាបសួរចាឥឡូវនេះគឺដល់ម៉ោងក្នុងការប្រកាសឈ្មោះសប្បុរសជនបងប្អូនណាអូហូអស្ចារ្យថ្ងៃនេះគេរៀងថ្ងៃនេះគឺលក្ខណៈគឺសប្បាយរីករាយបងប្អូនណាចាប្រកាសឈ្មោះសប្បុរសជនចប់គឺដល់វគ្គបង្រៀនបងប្អូនធ្វើ scrap score ពលីបងប្អូនណា scrap score ពលីបងសំណាញ់ចា scrap score ពលីចាអញ្ចឹងបងប្អូនជួយ share ផងជួយ share ជួយ share ឡើងយូរច្រើនតិចចាប់ដល់ប្រកាសឈ្មោះបន្តមករៀនធ្វើ scrap score ពលីជួយ like page ផងបងប្អូនណាចាជួយ share ហើយជួយ like page ផងចាសម្រាប់ page គូស៊ីថ្មីនេះគូស៊ីខេមរៀននេះគឺ page ក្រុមហ៊ុនធំតែម្ដងបងប្អូនណាជួយ like page ផងដើម្បីបានព័ត៌មានថ្មីថ្មីនឹងការធ្វើអ្វីផ្សេងផ្សេងបន្ថែមទៀតដើម្បីសម្រស់អញ្ចឹងណាយកថា scrap score ពលីមកហើយបញ្ជាក់ជូនបងប្អូន scrap score ពលីណាបងប្អូនណាបងប្អូនរៀនធ្វើចេះធ្វើហើយចាយើងចេះធ្វើហើយគឺយើងអាចលក់ដើម្បីបង្កើនមុខរបរបានទៀតណាចាដកការចេញខំក៏ថាលេងមកលឺហ្មែអូ my god ឡើងរៀលពេញនឹងអស់ចុះមានបងណានេះគឺរូបមន្ត scrap score ប្រឡៃងាយងាយសម្រាប់មុខចាបញ្ជាក់ជូនបងប្អូនមួយ scrap score ប្រឡៃគឺមាន2ប្រភេទបងប្អូនណា scrap score ប្រឡៃមាន2ប្រភេទចាបងខ្ញុំបាញ់លុយ10ដុល្លារតាម FA បានអូយឆេញពេញសំណប់ចិត្តបិទជំនួយនឹងបើមីអឺចន្ទថាអូនក៏ថាចន្ទថាអូនក៏ថាសុស្ដីបងឡាំថាដែលគាត់មួយជំរាបសួរចាស្ដីចាំចន្ទថាអូនចាមេចន្ទទីស្ដីនេះបងអូនសូមបង្ហាញ scrap បង្ហាញគ្រឿងផ្សំ scrap score scrap scrap score ប្រឡៃសម្រាប់មុខណាបញ្ជាក់ជូនបងប្អូនឲ្យហើយណា scrap score ប្រឡៃមាន2ប្រភេទ1សម្រាប់មុខ1សម្រាប់ខ្លួនអ៊ីនធឺណិតមើលឃើញអត់ចូលមើលគូស៊ីមើលឃើញព្រាព្រាក៏ថាព្រាព្រាតែមើលគូស៊ីឃើញច្បាស់អត់បងប្អូនច្បាស់អត់អ៊ីនធឺណិតឃើញអត់អរគុណបងលីខេមរៀស្អីបងនេះបងប្អូនណាបង្ហាញមួយសិនបង្ហាញមួយសិនទី1នេះគឺរូបមន្ត scrap score ប្រឡៃសម្រាប់មុខសម្រាប់ស្បែកមុខបងណាសម្រាប់ស្បែកមុខអញ្ចឹងយើងនៅបង្ហាញរូបមន្តទី2គឺរូបមន្តសម្រាប់ scrap score ប្រឡៃសម្រាប់ខាត់ខ្លួនអានេះសម្រាប់ scrap មុខនៅមាន scrap ខ្លួនគូស៊ីខេមរៀឃើញអត់ច្បាស់អូនអត់ច្បាស់អត់ច្បាស់អ่ะបងអីណាមើលមានខ្ពស់មានឈ្មោះទៅវាអញ្ចឹងបងប្អូនច្បាស់អត់
5ទីមើលច្បាស់អត់បងច្បាស់អត់មើលមើលមើលច្បាស់មើលព្រៀងច្បាស់ច្បាស់ហ៎ច្បាស់ហ៎ទៅមកទៅច្បាស់បងប្អូនច្បាស់អត់ចាំមើលសេកមកស្មូតអីណោះច្បាស់ហ៎ច្បាស់ច្បាស់ចាអញ្ចឹងបងប្អូនស្ដាប់តាមទី1សិនណានេះគឺរូបមន្តស្ក្រាប់ស្កពន្លៃសម្រាប់ស្ក្រាប់មុខអូនណាជួយ share ផងបងប្អូនជួយ share តោះជួយ share ចាជួយ share បន្តមកខ្ញុំប្រកាសឈ្មោះសប្បុរសជនឥឡូវខ្ញុំឲ្យបងប្អូនទាយថាចំនួនទឹកប្រាក់ដែលរៃជួយដល់លាងក្បាលបងឡាផាប៉ុន្មានណាបងណាប្រកាសឈ្មោះសប្បុរសជនចាប់ដល់វគ្គបង្រៀនធ្វើស្ក្រាប់ស្កពន្លៃនេះរូបមន្តទី1នៅរូបមន្តទី2ទៀតតាមបងប្អូនសាកទីមើលថាសរុបថវិកាបានប្រមាណសរុបថវិកាបានប្រមាណនេះតែនតែនតែនម្ដងច្បាស់ម្ដងច្បាស់នេះនេះបងនេះនេះព្រលមានអ្នកច្បាស់មានអ្នកព្រលនេះបងណានេះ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 អូនឆែងភេទសំណប់ចិត្តឥឡូវអា FFA ចាយវាអឺទៀតវាត្រូវដោនថ្មីទៀតណាអូនអាចចូលតាម081ក្រេម723បានទេបើនេះបងនេះតែនតែនតែនចាឥឡូវណាខ្ញុំសរុបថាវិការជូនបងប្អូនណាតែនតែនតែនថាវិការជំនួយពីសប្បុរសជនខ្មែរជួយដល់បងឡាំផាដើម្បីដាក់លលាក្បាលថាវិការបានចំនួនគិតជាលុយខ្មែរបងណាគិតជាលុយខ្មែរបានចំនួន44,668,900ទេដៃបងអេអូសុំថតវីដេអូអ្ហាអេអាម៉ៃថតវីដេអូអូវីដេអូណោះចាចាសុំអាម្ដងទៀតបងណាថតមុខនេះនេះតោះតែនតែនតែនអូខេវេតបងកាន់បងកាន់បងកាន់តោះចាទេអូយពីបីចាឥឡូវនេះនាងខ្ញុំសូមសរុបថាវិការជំនួយពីបងប្អូនសប្បុរសជនខ្មែរជួយដល់បងឡាំផាដើម្បីដាក់លលាក្បាលសរុបថាវិការជាប្រាក់រៀលចាជាលុយខ្មែររបស់យើងចាជាលុយជាតិរបស់យើងគឺបានចំនួន46,068,900រៀលទៀតហើយគិតជាលុយដុល្លារស្មើនឹង11,167.22 សេនទៀតហើយមួយចាគឺបាន10,000ដុល្លារជាងចាគិតជាលុយខ្មែរ44ដុល្លារអា440,000អេ44លានអូចា44លានជាងបងណាចាអូហូយពិតជាច្រើនណាស់បងណាពិតជាច្រើនណាស់ជិត45លាន10,000ដុល្លារជាងបងណាចា10,000ជិត12,000ចានេះគឺជាឈ្មោះសប្បុរសជនចានេះគឺជាឈ្មោះសប្បុរសជនបិទឡាយនាងខ្ញុំនឹងថតផុសជូនបងប្អូនបងប្អូនអាចចូលមើលឈ្មោះខ្លួនឯងបានបងណាចាសរុបប្រមាណ100នាក់ប្រមាណ100នាក់មកសរុបចាតិចប្រមាណ100នាក់
មាណ100នាក់ខ្ញុំបោកចំនួនបងប្អូនដែលបានចូលរួមតាប្រមាណ100នាក់បងប្អូនណាប្រមាណ100នាក់តាដឹងថា44លានចា44លាន668,900រៀលចាសម្រាប់ប្រាក់ដុល្លារគឺ11,167ដុល្លារចុច22សេនចានេះគឺជាចំនួនថាវិការដែលបងប្អូនប្រជាពលរដ្ឋខ្មែរចូលរួមដើម្បីដាក់លលាក្បាលជូនបងប្រុសឡាំផាចានេះចាចិត្តបានហើយចាចិត្តបានដាក់លលាក្បាលជូនបងប្រុសឡាំផាវិញហើយចាអញ្ចឹងឥឡូវបងនិយាយមើលថាតើថ្ងៃណាបងនឹងរៀបចំឯកសារទៅដាក់លលាក្បាលនៅប្រទេសវៀតណាមតើតើបានប៉ាសពតមកអូចាតើខ្ញុំបញ្ជាក់ជូនបងប្អូនណាសម្រាប់ថាវិការដែលច្រើននេះມັນប្រកល់ជូនគាត់ផ្ទាល់ទេបញ្ជាក់ជូនបងប្អូនណាខ្ញុំនឹងបើកកុងធនាគារជូនគាត់ព្រោះអត់សវត្ថិភាពទេបងប្អូនណាចាព្រោះខ្ញុំដឹងថាអត់សវត្ថិភាពទេអញ្ចឹងថាវិការនេះគឺនឹងរៀបចំចាបើកកុងធនាគារជូនគាត់បើកកុងធនាគារជូនគាត់បងប្អូនណាចាអត់ឲ្យលុយទាំងដល់ទៅគាត់ទេខ្ញុំគិតពីសវត្ថិភាពគាត់ដែរហើយខ្ញុំដឹងថាបងប្អូនក៏គិតពីសវត្ថិភាពគាត់ដែរណាបងប្អូនណាចាអញ្ចឹងបងប្អូនកុំបារម្ភណាចានៅតែគាត់ធ្វើប៉ាសពតរួចធ្វើប៉ាសពតរួចនឹងទៅដាក់លលាក្បាលហើយពេលដាក់លលាក្បាលហើយខ្ញុំនឹងជួបបងម្ដងទៀតណាពេលដាក់លលាក្បាលហើយខ្ញុំនឹងសម្ភាសគាត់ជួបគាត់ម្ដងទៀតដើម្បីឲ្យបងប្អូនបានដឹងថាអូថាវិការរបស់បងប្អូនបានចូលរួមនេះហើយនៅនេះពេលនេះគឺគាត់បានដាក់លលាក្បាលហើយចាជួបជ័យហើយចានេះមើលជួបគេហោស្រុកម៉ែអូន780ស្រុកអឺសម្រាប់សប្បុរសជនដែលបានចូលរួមជួយបងឡាំផាគឺចំនួន784អ្នកចាផ្ទះដៃមួយបងតែនៅក្នុងកង់ AVA បងប្អូនខ្លះក៏ចូលគ្នាអញ្ចឹងតាមពិតចូល1000អ្នកអត់ត្រូវអត់ចាមួយបងប្អូនខ្លះក៏រៃចូលគ្នាតាមកង់ AVA ក៏បាញ់មកក៏បាញ់មកក៏បាញ់មកចាអញ្ចឹងស្រាប់បងប្អូនដែលបានចូលរួមជួយបងប្រុសឡាំផាគឺប្រហែលជា1000អ្នកប៉ុន្តែតួលលេខដែលយើងបាននៅក្នុងដៃគឺ784នាក់បងប្អូនណា784នាក់ចាឥឡូវនេះគឺដល់ពេលដែលខ្ញុំប្រកាសឈ្មោះដែលបងប្អូនចូលរួមតាមកង់តាមរយៈកង់ AVA ខ្ញុំសូមប្រកាសឈ្មោះបងប្អូនណាតោះបានសម្រាប់ហើយតោះឥឡូវសម្រាប់បងប្អូនដែលវេលុយតាមកង់ AVA បណ្ដាញអាយខ្ញុំថតតវាណាសម្រាប់បងប្អូនដែលវេលុយតាមកង់ AVA ឥឡូវនេះខ្ញុំសូមប្រកាសបងប្អូនណាចា1បងឆៃថងចំនួន5ដុល្លារ2បងសាយវតីចំនួន30ដុល្លារទី3បងស្រៀងសុភ័ក្រចំនួន100ដុល្លារទី4បងច័ន្ទសុខាវិនសុខាវិនសុខាវិនច័ន្ទសុខាវិនរិនបងច័ន្ទសុខារិនចំនួន20ដុល្លារទី5បងសេងចន្ទរីចំនួន10ដុល្លារទី6នួនសំនៀង25ដុល្លារទី7ចម្រើនសកុនធា20ដុល្លារទី8បងជារានីចំនួន10ដុល្លារទី9ខុតលីមីមីចំនួន5ដុល្លារទី10តាំងវែងបកតាំងវែងប៉ចំនួន10ដុល្លារទី11ខួយចាំសុភិប20ដុល្លារទី12អេកបូរ៉ាចំនួន100ដុល្លារទី13សសូរិយា5ដុល្លារធៀមពងខកូន
784នាក់700តតទៀតបងទី14អូនអូនចិន3ទៀង5ដុល្លារទី15ភីងឯងចាកត់ឯងវិញអភ័យទៅបងប្អូនហើយអ្នកកោះគាត់បកកែពេកអូខេទី15ភីងឯង10ដុល្លារទី16នួនចាណាលីន55ដុល្លារទី17វ៉ាសុវណ្ណរិទ្ធវិជ្ជនីវ៉ាសុវណ្ណរិទ្ធវិជ្ជនី20ដុល្លារទី18លីអំអេង100ដុល្លារទី19ទឹកសុជាតា20ដុល្លារទី20ទេពសុចិត្ត100ដុល្លារទី21ឈិតសុភ័ក្រ5ដុល្លារទី22ធីណារី10ដុល្លារទី23អេងអៀងអៀងណាអូឈៀងណាស៊ីនឈៀងណាស៊ីន50ដុល្លារទី24មឿនសុផា15ដុល្លារទី25យងសុវណ្ណ5ដុល្លារទី26ផលកុងមនីរា150ដុល្លារទី27ចុំគាត់វេម្ដងទៀតឲ្យយងសុវណ្ណគាត់វេពីរដងបងណាវេពីរបីដងចា75ដុល្លារទី28គីផលីផលីបនផលនេះផលីបន18ដុល្លារទី29ទិនវ៉ាន់ឌីមុល5ដុល្លារទី30ខីកំលៀង50ដុល្លារទី31អុកសុភ័ក្រ5ដុល្លារទី32លីស៊ីសុខាន់30ដុល្លារទី33ជាសុខី25ដុល្លារអូនដាច់ឡាដកដល់នេះតរហូតណាអូខេពួកយើងទៅខំបន្តទៀតគាត់ស្អាតធូរគាត់តាន់ទី34ភូមិស្រីខួច10ដុល្លារពីណាបាសលីមិនសិនទី35រងពុទ្ធា125ដុល្លារទី36វ៉ាន់រីរីផូស៊ីតា5ដុល្លារ37ខុនចិនដា10ដុល្លារ38យិតគិនតេង10ដុល្លារ39ហេងថន10ដុល្លារ40ម៉ាដូលីនិត12ដុល្លារ20សេន41ពេជ្រសុខុន5ដុល្លារ42គីមវៃងួន10ដុល្លារទី43ឃីមសុខេង4ដុល្លារ40ទី44មិន43ឥឡូវទី44រស់រាស៊ី20ដុល្លារទី45សយសុខេងនិងនេះអូនអោសិវហេង10ដុល្លារទី46ហុងសុភ័ក្រនិងម៉ាយសំកល់10ដុល្លារបើទ្វារទី47ខាងសុលីនដា14ដុល្លារទី48ឈិនកុង10ដុល្លារទី49សុកពេជ្រដងស្រីអែនបើសុភេត្រា15ដុល្លារ50ខ្វាងរីយ៉ា20ដុល្លារទី51ពីណានិយាយអីធីហុកឃីន50ដុល្លារ52បើសុភេត្រាសុភេដងស្រី30ដុល្លារទី53ទេពសុវណ្ណារី10ដុល្លារទី54ខែសុខសម្បត្តិ
500 ដុល្លារអូចង់ទៅហិញបងអូនគេតទៀតទំសន្លឹកទី1បងអូនណាมันជាបញ្ហាខ្ញុំអានឯអស់ទាន់ផតផងតែសរុបលុយអស់នៅមើលនៅណាជាសរុបនោះនៅណាចាំវីដេអូចាំម្ដងទៀតបងប្អូនណាចំនួនទឹកប្រាក់គឺត្រូវបន្ថែមទៅលើទៀតបូកលុយថែមតោះហើយនៅ AMK 40ដុល្លារ AMK ប្រហែលសរុបដកលុយចាស់ដាក់ចូលប្រហែលសរុបលុយសារថ្មីបងប្អូនណាសូមសរុបចំនួនលុយសារថ្មីព្រោះអីមិនទាន់បានបូកបន្ថែមនៅលុយបន្ថែមទៀតបូកលុយបន្ថែមបងប្អូនណាតែខ្ញុំសូមអានសិនបូកបន្ថែមទៀតអញ្ចឹងមិនមែនប៉ុណ្ណឹងបងប្អូនណាថាវិការគឺច្រើនជាងនឹងទៀតទៀតឲ្យមួយថាវិការគឺច្រើនជាងនឹងទៀតសូមបូកម្ដងទៀតបងប្អូនណាតោះដល់ណាឲ្យមិញបងប្អូនណាដល់ណាឲ្យមិញ54ខែសុខសម្បត្តិ100ដុល្លារ55ស៊ីសត្យា20ដុល្លារទី56ឥឡូវខ្ញុំបាច់អានអានឈ្មោះយកហ្មងបងនេះនួនសំនៀង30ដុល្លារ57ផាន់សុផាមួយ10ដុល្លារហេស្រីណៃ10ដុល្លារ59ឈិនចម្រើន10ដុល្លារ60ស៊ីងដានីន10ដុល្លារនេះពីណាគេមកអានឈ្មោះជាអានចំនួនខ្លះពីណាសម្លេងខ្លាំងទីស៊ីកាអូទីទៀតសិមូមកអានចំនួនព្រោះអីបងប្អូនឯងទៅអត់មុខទេ700អ្នកជាង7800អ្នកដែលត្រូវអានឈ្មោះតោះតទៅទៀត61ទី61ឆាយបងឆាយកូឡាប10ដុល្លារ62សៀសីណា10ដុល្លារ63យិនរិទ្ធីចិនរិទ្ធី20ដុល្លារ64គាត់វេតាមទ្រូមនីណាអត់មានឈ្មោះទេគឺ10ដុល្លារទី65ខីមៃលី20ដុល្លារ66ខំសុខុន3ដុល្លារ67សៀងរដ្ឋធីតាមហា10ដុល្លារទី68លីសេងមាន15ដុល្លារទី69ឈួនចន្ទតារា5ដុល្លារទី70សៀងប៊ុនលីនិងអានសំភ័ង20ដុល្លារ71ហ៊ុនសុខី5ដុល្លារ72អ៊ំនួននារី10ដុល្លារទី73ថៃឈិនឈិថៃឈិនលៀង20ដុល្លារទី74អឿងងីនខៀងនិងអៀងសុខ20ដុល្លារទី75នឹងវិសា25ដុល្លារទី76សុខសុភា10ដុល្លារទី77សួនស្រីលក្ខ5ដុល្លារ78អុចខេង56ដុល្លារ79សំណារង10ដុល្លារ80ស្រីណារង200ដុល្លារ81ចាំសុជាតិ5ដុល្លារ82សំចាំស្រីពេជ្រ10ដុល្លារ83សុទ្ធដុល្លារ10ដុល្លារ84ជាហុចគូ5ដុល្លារជាហុងគូជាហុងគូ5ដុល្លារ85ហេស្រីនាង5ដុល្លារចំបងប្អូន
អាខោនេះក៏ជេរខ្ញុំឡើងសាហាវមិនហែងមកអានហ៎ចំយមនុស្សម្នាក់មានអាចេះអឺនឹងហើយជេរមើលស្លាញ់ថ្ងៃកេងលុយគេទៅណាមីឡានបុកថ្ងៃមិនឲ្យលុយគាត់ទាំងអស់ទៅណែឈប់អូថតថតព្រៀងឈប់ណែហ្នឹងញ័រដៃតាអេជេរណាជេរស្ដាប់ហ៎ណាបាថតថតចង់មានមនុស្សម្នាក់ប៉ះម្នាក់ប៉ះប្រកាសមានណាប្រកាសមិនថ្ងៃថ្ងៃឈួតចាំតែបាញ់ណាមីឡានបុកថ្ងៃសៅរ៍ថតគេអូថ្ងៃសៅរ៍ថតគេមកមានកបាញ់ថ្ងៃស្ដាប់ហ៎អញចាំអញដាក់ថ្ងៃតិចមានអាលីយអេឈប់ឈប់ណាអីគេខ្ញុំកេងលុយ10000ដុល្លារហ្នឹងមានតែខ្វះចិត្តអូនដាក់ថែមមានតែខ្វះខ្ញុំដាក់ថែមក្រុមការងារប្រហែលថ្ងៃមកធ្វើការងារហ្នឹងណាលុយទាំងអស់លុយមកហូបលុយអីរាប់រយដុល្លារណាតែខ្ញុំចង់ប្រាក់10000ដុល្លារណា10000ដុល្លារណាស្មាតទៅញាមម៉ាត់ណាវាច្រើនទេវាអត់មានវាអត់មានសមហេតុអីតែខ្ញុំត្រូវកេងលុយហ្នឹងអូ my god ឈប់ណែអូមកជេរមកជេរតើបងប្អូនគាត់គាត់អ្នកនេះតោះអូអូវិចិត្រកថាសរុបទៅចាយអើយអានយូរណាស់ហត់អូអត់ទេវិចិត្រត្រូវអានឈ្មោះទាំងអស់សប្បុរសជនដែលចូលរួមទាំងអស់គឺត្រូវតែអានអត់ឲ្យបាត់សូម្បីតែម្នាក់អត់អាចបាត់សូម្បីតែអ្នកវិចិត្រហត់ទទួលស្គាល់វិចិត្រហត់ឈឺកព្រោះឲ្យខ្ញុំទៅមកជាបងកខ្ញុំខ្ញុំឈឺកអាលៀមបងកឈឺខ្លាំងណាអាលៀមបងករ៉ាំរ៉ៃទៀតប៉ុន្តែត្រូវតែអានព្រោះអីទៅរកមើលអាខោម្នាក់ហ្នឹងណាត្រូវអាខោម្នាក់ហ្នឹងខ្ញុំនិយាយទៅម៉ាក់ណា10000ដុល្លារណាវាអត់មានហេតុផលឲ្យខ្ញុំត្រូវកេងទេខ្ញុំចំណាយលើបងណាខ្ញុំនិយាយអស់ណារយៈពេលមួយថ្ងៃខ្ញុំលក់បានប្រហែល10000ដុល្លារខ្ញុំជួយគាត់3-4ថ្ងៃជួយបានឡាយខ្ញុំខាតប្រហែល10000ដុល្លារសួរគាត់ថាមិនសារមកខ្ញុំប្រាប់គាត់តែខ្ញុំសុំកម្លាំងគាត់និយាយចំនួនលុយណាអាខេម្ចាស់ហាង Happy Street អាកូននោះវាដឹងវាដឹងពីខ្ញុំវានិយាយណាបងអ្នកផ្សេងគេមិនធ្វើទេគេសុកចិត្តគេសុកចិត្តឡាយលក់លេងលក់របស់គេវិញបានលុយច្រើនជាងឡាយមួយថ្ងៃថ្ងៃលក់មិនក្រោមពីរាប់ម៉ឺនដុល្លារទេណាអត់បានឡាយមួយថ្ងៃខាតរាប់ម៉ឺនដុល្លារខ្ញុំចំណាយរយៈពេលប្រហែលថ្ងៃដែលជួយគាត់ខ្ញុំខាតលុយរាប់ម៉ឺនដុល្លារតែខ្ញុំអត់ទេសំខាន់ខ្ញុំបានដាក់លេខប៉ាគាត់វិញប៉ុន្តែអ្នកឯងនិយាយមកសិនថាខ្ញុំកេងលុយខ្ញុំចង់ប្រាប់ម៉ាក់ស្គាល់ខ្ញុំតិចពេកណាស្គាល់ខ្ញុំតិចពេកមែនអូនស្គាល់ខ្ញុំច្បាស់ណាស់មិនបានចង់កចោមិនបានហោមជើខ្ញុំស្គាល់ខ្ញុំតិចណាស់និយាយពីហ្នឹងស្គាល់ខ្ញុំច្បាស់សិនចាំនិយាយអ្នកនិយាយខ្ញុំអញ្ចឹងខ្ញុំនិយាយម៉ាក់ថាអ្នកឯងមិនទាន់ស្គាល់ខ្ញុំបានអ្នកឯងនិយាយអញ្ចឹងបានអ្នកឯងស្គាល់ខ្ញុំអ្នកឯងមិននិយាយពាក្យមិននិយាយពាក្យហ្នឹងទេវ៉ាវស្អាតពាក្យគាត់ជេរគាត់ជេរព្រោះហ่ะហើយម៉ែឲ្យគាត់ទៅសរសើរគាត់ហ្មងសត្វមែអាចេះណាថ្ងៃកេងលុយគេអូថ្ងៃកេងលុយគេមីណាខ្លះឡានបុកថ្ងៃមិនឲ្យលុយគាត់ទាំងអស់ទៅថ្ងៃទុកញាត់ស្ដេញម៉ែថ្ងៃម៉ែអឺកុំនិយាយកុំប៉ះពណ៌ម៉ែខ្ញុំណាឆែកហើយណាកុំប៉ះពណ៌ម៉ែខ្ញុំឆែកអាខោនឹងតាក់តងទៅប៉ូលីសហ្មងទៅឲ្យឆែកមើលវាហ្មងទៅតែខ្ញុំចង់ប្រាប់ណាបើខ្ញុំចង់ចាប់មិនមែនខ្ញុំចាប់បានទេប៉ូលីសខាងក្រសួងមហាផ្ទៃគេចាប់បានមិនមែនចាប់បានឃើញខ្ញុំចាប់ចោលបានទេចោលដែលបោកលុយតាម Facebook ខ្ញុំចាប់បានតែមិនមែនបើខ្ញុំចង់ចាប់ខ្ញុំចាប់បាននិយាយរួមតាក់ខោវានេះមិនចាប់ហ្នឹងហេសិនតែពីចាំចាំនេះឬហ្វាយអាខោហ្នឹងហេហេនេះហើយអ
ន់ចរិតហ្មងហ៎យេ account fake រោគចិត្តអារោគចិត្ត account fake បងប្អូន account fake ទេពួកអញ្ចឹងដាក់អញ្ចឹងមិនបាច់ខ្វល់ទេបងប្អូនតោះឥឡូវមិញយើងដល់វគ្គម៉ានបងប្អូនចាមិនបាច់ខ្វល់ជាមួយឯតែយើងគាត់រដឹងថាគឺសេរីពួកច្រណែនគ្នានេះចាអត់អីបងមកខឹងទេព្រោះអីខ្ញុំនិយាយតែម៉ាត់ម្នាក់ហ្នឹងអត់តស្គាល់ខ្ញុំគឺស្គាល់ខ្ញុំបានប៉ុណ្នេះផងនេះអត់តស្គាល់ពីខ្ញុំច្បាស់ទេតោះកុំខ្វល់ឥឡូវយើងដល់វគ្គអានខ្ញុំនឹងជាយាមអានទោះជាអានហើយត្រូវចូលពេទ្យវិញខ្ញុំអានដែរបងប្អូនណាបញ្ជាក់ខ្ញុំអានឈ្មោះបងប្អូនទាំងអស់បន្ទាប់មកចាខ្ញុំនឹងផុសឈ្មោះសប្បុរសជនដែលចូលរួមបងប្អូនណាឈ្មោះសប្បុរសជនដែលចូលរួមដូចខ្ញុំនិយាយខ្ញុំអានហើយខ្ញុំចូលពេទ្យខ្ញុំអានដែរតែខ្ញុំត្រូវតែអានតោះដល់វគ្គម៉ានេះបងប្អូនណាមិញដល់ណាមិញតោះអត់កុំភ័យបងប្អូនមកខាងឯងកុំភ័យមកខាងឯងមកខាងឯងព្រោះឯងខ្ញុំដឹងថាមនុស្សហ្នឹងមិនមែនជាមនុស្សត្រឹមត្រូវទេបើមនុស្សគេមានប៉ុនក្នុងខ្លួនគេមានចិត្តប៉ុនក្នុងខ្លួនគេនិយាយចឹងឯងអញ្ចឹងអត់ខ្វល់ជាមួយឯងតោះឥឡូវដល់ណាហើយបងប្អូនតោះឥឡូវអានដងទៀតផងតោះអីមែននេះបងម៉ែធ្វើបាក់ខ្ញុំដោះយោហើយព្រោះម៉ែធ្វើបាក់ខ្ញុំណាបងឈឺកោអូខេតោះទី84ជាហូគោ5ដុល្លារ85ហេស្រីនាង5ដុល្លារចា86ប៊ូតូក្យូ5ដុល្លារ87លីបាបុតា5ដុល្លារ88សុកគុនគុនទីបើណែគុនស្អីហើយញ៉ាគុនផ្សេងគុនផ្សេងនេះញ៉ាអូអានគុនធៀងអីថោអីយ៉ាអូសុកគុនធៀង20ដុល្លារមិនហ្នឹងហើយ89ចាំបកស្រាយហិតហិតហិតស៊ីយៀន10ដុល្លារ90គាត់ផ្ញើតាមទ្រូមនីមកណា5ដុល្លារអត់មានដាក់ឈ្មោះទេ91សរុបថាការឡើងវិញវាយម្ដងទៀតអូវាយម្ដងទៀតតោះចងលុយទុកវាយហើយយ៉ាយ៉ាយ៉ានេះចង់ហើយបួនអីថតហើយនៅបិទសុំថតសុំថតវីដេអូម្ដងទៀតគឺសរុបឈ្មោះសកម្មភាពម្ដងទៀតមិនដល់91បងណាមិនដល់91ទេតោះម្ដងទៀតអតិកាចងចងម្ដងទៀតនេះលុយខ្មែរថវិកាឡើងបងណាចំនួនថវិកាគឺឡើងឡើងថវិកាហើយដក MP ដាក់ចូលអូនមានតែឈ្មោះតារាយ៉ាប៉ុនអូ no no MP ដាក់លុយក្នុងហ្នឹងសិនដាក់នៅអាភីមកនេះអញ្ចឹងអានេះហែងត្រូវវាយម្ដងទៀតអើអត់អីទេចង់បងថាវិការឡើងបងណាឡើងថាខុសទាំងអស់មកចាមកតោងតោងយ៉ាងចាំថាវាក់ surprise មិនគឺវាក់ប្រកាសជំនួយទឹកលុយចាអីវាថតអស់ហើយពីនេះដល់ផុសទៅទៀតដាក់ចង់កាមេរ៉ាអូនចង់កាមេរ៉ាមកកាមេរ៉ានៅមុខចឹងហើយលើកឡើងទៅហេចុះឲ្យឡើងទៅតោះអូខេបងប្អូនណាតោះកាន់បងណាតោះអីហ្នឹងដូចរៀងនៅក្នុងអីអីកាន់អូហូ my god ថែមទៀតថែមទៀតបងប្អូនណាថែមទៀតសុំសុំសុំឲ្យអត់កំណឹងបងណាអាភីណាបុគ្គលិកសំណងផងណាកុំមកដាក់កថាក៏នេះឲ្យហើយណាអូនឯងមកខាងក៏ឯងមកពកអីអីណាអីអឺណូណូកាស៊ូ
បលឹកខ្ញុំធ្វើការល្អណាស់កោហ្មងតាគេដាក់លើខ្មែរនៅលើតាអត់កាន់មកកាន់ខាងតាហេហេតាសរុបម្ដងទៀតបងណាថាវិការគឺឡើងច្រើនជាងមុនហើយតាឯងតាក់តោបែររំមកគាត់ពូនេះដល់តាអូខេហើយឯងស្ងាត់ចាំធានផ្ទះដៃណាធានផ្ទះដៃហេរកផងចូលចូលលឿន3 2 1ចាជំរាបសួរបងប្អូនចានេះគឺជាថវិកាសរុបដែលបងប្អូនប្រជាពលរដ្ឋខ្មែរទាំងក្នុងប្រទេសនិងក្រៅប្រទេសបានចូលរួមរៃគ្នាឲ្យបងឡាំងផាដាក់លលាក្បាលនេះចាឲ្យគាត់បានដាក់លលាក្បាលបងណាបានដាក់លលាក្បាលឥឡូវនេះខ្ញុំសូមសរុបថវិកាជាលុយរៀលជូនបងប្អូនសិនគឺបានចំនួន45,97,800រៀលទេដៃមួយចា45,000បងប្អូនណា45,000ជាង70អានេះខែប្រមាណ10,000ទៀតគឺ46,000បាក់ណាលុយខ្មែរគឺយើងរៃបាន746,000សម្រាប់ជាថវិកាជាលុយដុល្លារវិញសម្រាប់ជាលុយដុល្លារគឺបាន11,494.72សេនទេដៃមួយចាលុយខ្មែរ746,000លុយដុល្លារ12,000ដុល្លារហេវិញវត្តឲ្យខ្ញុំលុយច្រើនពេកចាលុយច្រើនពេកវិញវត្តបងប្អូនណាលុយច្រើនពេកវិញវត្តចាអញ្ចឹងបញ្ជាក់ថវិកានេះខ្ញុំមិនប្រគល់ផ្ទាល់ជូនគាត់ទេគឺនឹងបើកកងធនាគារជូនគាត់បងណានឹងបើកជាកងធនាគារជូនគាត់ហើយនៅពេលដែលបងគាត់ធ្វើប៉ាសពតរួចគាត់នឹងឡើងទៅដាក់លលាក្បាលហើយណោះដាក់អសោមសិនចាចាពេលដែលធ្វើប៉ាសពតរួចគាត់នឹងទៅដាក់លលាក្បាលហើយខ្ញុំនឹងមកឡាយជាមួយគាត់ម្ដងទៀតបងប្អូនណាជួយគាត់ម្ដងទៀតអញ្ចឹងនេះ746,000រៀលគិតជាលុយដុល្លារគិត12,000ដុល្លារបងប្អូនណាចាំ11,000ជាងគិត12,000ថាវិការដែលបងប្អូនខ្មែរទាំងក្នុងប្រទេសនិងក្រៅប្រទេសរៃជួយបងឡាផាដើម្បីដាក់លលាក្បាលចាអញ្ចឹងគិតបានសម្រាប់បងប្អូនណាឥឡូវនេះខ្ញុំសូមប្រកាសឈ្មោះបងប្អូនសប្បុរសជនតទៀតតាណាបងមិញ90,000តាចូលផងបងតានេះតាសរុបសប្បុរសជនដែលបានចូលរួមគឺតួលលេខដែលយើងទទួលបានគឺ700បងមិញខាងក្រោយនោះមិញ7,800អ្នកបងណាប្រហែលជាមិញ784ប៉ុន្តែមិញក្រោយទៀតមិញចា700អ្នក800អ្នកតួលេខនៅក្នុងដៃបងណាតួលេខក្នុងដៃគឺ800អ្នកតែសម្រាប់បងប្អូនដែលចូលរួមជាមួយគ្នាបាញ់មកខាងទៀតញើចាំទៅសរុបទៅគឺ7,000អ្នកអញ្ចឹងបងប្អូនខ្មែរដែលបានចូលរួមជួយបងឡាផាគឺ7,000អ្នកទៀតដៃមួយថាអរភើមួយម៉ាត់ទៅបងប្អូនអើយថាអរភើមួយម៉ាត់ទៅរំភើបអត់បងប្អូនរំភើបអត់សេតខ្មែរជួយខ្មែររំភើបខ្លាំងអត់ខ្លាំងរំភើបមែនអត់មែនរំភើបខ្លាំងអត់ខ្លាំងទៀតដៃមួយមកខ្ញុំអានឈ្មោះទាំងអស់នៅក្នុងកណ្ដាស់នេះបងណានៅពេលបិទច
ងខ្ញុំនឹងផងបងប្អូនសូមចូលមើលឈ្មោះខ្លួនឯងណាឃើញលោបាត់ឈ្មោះខ្លួនឯងប៉ុន្តែសូមអាភ័យទោសប្រសែងខុសអសារតិចឈ្មោះបងប្អូនតិចតួចសូមកុំប្រកាន់ឥឡូវខ្ញុំសូមអានតបងប្អូនណានេះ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 អូច្រើនណាស់តទី91ជាស្រយ20ដុល្លារ92នួនសំនៀង50ដុល្លារអូនបើកិនបងសុំទោសបងខ្លាចអត់បានចូលកាមេរ៉ាបងណា92នួនសំនៀង50ដុល្លារ93ឡៃរ៉ាវី20ដុល្លារឡៃរ៉ាវីអភិភិមមកនេះអភិអកុំទៅណាឡៃកុំទៅណានឹងអានឡើងហើយនេះឡៃវីឡៃសុំឲ្យសំដាយមួយឡៃឡៃរ៉ាវី20ដុល្លារ94ហេសុភ័ក្រក្តី0.90សេន95ណៃរដ្ឋធានី5ម៉ាឡា96ឈុនណាវីឈុនណាវីណារីឈុនណាវី10ដុល្លារ97ឡាមីន100ដុល្លារ98ព្រីងព្រីងប្រឹងដាលីន5ដុល្លារ99ហេ1សេ50ដុល្លារទី100ងួនចេនជូរី10ដុល្លារទី101 4ណៃឆេង10ដុល្លារទី102យិនងឹម 2.5 កាក់10000រៀលបងណាចា103ហួតទីណា210ដុល្លារចារណាខាងទូសកែ104កុងច័ន្ទមង្គល50ដុល្លារ105នួនសំនៀង5ដុល្លារ106នួនចាន់ដាលេនួនចាន់ដាលេ5ដុល្លារ107ឈួនវាសនា10ដុល្លារចាំបងណាគេ108នងសុវណ្ឌី10ដុល្លារ109ធីដានិក10ដុល្លារ110នងបញ្ញា5ដុល្លារ111យុសសុភ័ក្រា20ដុល្លារ112ឡោមលក្ខណា40ដុល្លារ113ឡាយគា10ដុល្លារ114សនម៉ានីកា10ដុល្លារ115អ៊ូស៊ី1 5ដុល្លារ116ខែមសូលីណា20ដុល្លារ117លុនសុណាមី5ដុល្លារ118ធឿនសេងហៈ5ដុល្លារ119ថនបតុង5ដុល្លារ120កៅច័ន្ទសុនិន5ដុល្លារស៊ូស៊ូសុំហើយសុំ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 លេបាយបាយមកឲ្យអាអានឲ្យមួយថាបាទកុំមិនខ្វល់ខ្ញុំត្រូវតែអានអស់បងប្អូនថាវិការដារីជួយបងឡាំផាគិតជាលុយខ្មែរ46លានរៀលបងប្អូនណា46លានរៀលគិតជាលុយដុល្លារ11494ដុល្លារចុច72សេនគិតជាលុយខ្មែរ45លាន978900រៀលឥឡូវនេះខ្ញុំអាចបន្តទៀតឈ្មោះសប្បុរសជនដែលបានចូលរួមទាំងអស់7800នាក់បងប្អូនណាហត់ហើយបងអីបងប្អូនតស៊ូបាន7800នាក់ខ្ញុំអាចតអស់តទៀតកັບខ្លាំងពេកអ្នកកັບទៅទៅពិតពិតជាកំពូលកັບមែនសុំអីលុយមួយទេបងប្អូនអត់ដល់ខ្ញុំសោះមិនយកអីយកអូយឈប់ឈប់បងប្អូនណាបងកັບគេសិនបងកັບគេសិន
បាទខ្ញុំជន់មួយសិនជប់ជប់ជប់អរគុណចាចង់ដាច់ចកេះហើយចាមិញយើងអានដល់2ស្លឹកណាមកកាន់2ស្លឹកនេះអូខេកាន់ទៅស្រួលទី121លីមផាណា100ដុល្លារ122ឡោយណាវីឡោយណារីអាភីមកណាណាវីឬណារីណារីឡោយណារី10ដុល្លារ123វិតគុនធា10ដុល្លារ124កៅសុវណ្ណមីលា20ដុល្លារ125ពួនកដា100ដុល្លារ126វីវិចិត្រ5ដុល្លារ127លេងរត់រក្សា10ដុល្លារ128ឈុំសុផាវតី10ដុល្លារ129ខំតារា5ដុល្លារ130អភិមណាឯកំតណាសោះឯទៅសេះអសោះជើងកដាមហានយល់ទេនេះអ៊ីតម៉ាឡៃ10ដុល្លារដាក់អីអភិមមួយណាអ៊ីតម៉ាឡៃ10ដុល្លារ131លៀតសៅរីលៀតសៅរី10ដុល្លារ132នួនចាណាលីន365ដុល្លារតំណាងចាយចាយចា133នួនសំនៀង25ដុល្លារ134ស្រីសំណាក10ដុល្លារពួកម៉ាក់ខ្ញុំចា135លីហុងហួរ100ដុល្លារ136ពួតបូនូរី10ដុល្លារ137សេសុធារា5ដុល្លារ138អូកូនគួតបងជកចង់ good hayley ចឹងហ៎ good hayley 10ដុល្លារ139ភួងកម្មនិថា5ដុល្លារ140សំហាវ៉ានី3ដុល្លារ141ឈឿងសុកឌី10ដុល្លារ142ឈួរទឹកខែងនិងណៃ1ផែង10ដុល្លារ143នីសំនីសំណាកនីសំនៀង5ដុល្លារ144សឿងគុនធា15ដុល្លារ145សៀវឆេង20ដុល្លារ146ព្រមអរព្រមព្រមសុធានិងកិច្ចណោកិច្ចលិកណាយលិកណយកិច្ចណាយ10ដុល្លារទី147អៀនសុជា10ដុល្លារ148ពូឈុនអាយ10ដុល្លារ149ជាសុខេង5ដុល្លារ150យូអ៊ីមីនយូអ៊ីមែន10ដុល្លារ151សុនសុគុនសុនគុនធា5ដុល្លារ152សិនសោសោវតីសិនសោវតី5ដុល្លារ153អឹមលក្ខណា30ដុល្លារ154ប្រាក់សួយ5ដុល្លារ155ភីសុភ័ណ្ឌ10ដុល្លារ156ស៊ីមសុវណ្ណនិងសុផាក5ដុល្លារ157សួយសុវណ្ណី15ដុល្លារ158តូសុងីម10ដុល្លារ159ខីអៀង20ដុល្លារ160ខួនចាំផា50ដុល្លារ161ឈៀង1ឈៀង10ដុល្លារ162មួងអ៊ីតាន5ដុល្លារ163សុនយ៉ាដា10ដុល្លារ164ហេងពិសិដ្ឋ8ដុល្លារ165ចិនដុល្លារ5ដុល្លារ169តូចលក្ខណា10ដុល្លារ167ព្រំសុធា5ដុល្លារ168រស់សុខា5ដុល្លារ169រតនាពុទ្ធា10ដុល្លារ170ខូនសំភោះ5ដុល្លារ
173សុកនី10ដុល្លារ174ឈឿនសុកលេង1ដុល្លារ175ស្រេងនៃណា10ដុល្លារអើសៃណែតថតថតផោអូនថតផោប៉ុន្តែសូមអានដើម្បីបងប្អូនបានលើឈ្មោះបងប្អូនអញ្ចឹងណាអញ្ចឹងសូមប្រកាសម្ដងទៀតណាថាវិការលុយដុល្លារលុយរៀលណាដែលដារីជួយបងលំផាដាក់រលាក្បាលលុយខ្មែរគឺបាន45លាន977,900រៀលណាលុយខ្មែរបងប្អូនណាបាន746លានរៀល47.46 លានរៀលលុយដុល្លារ 11,494.72 សែនបងប្អូនណាលុយដុល្លារឥឡូវសូមបាក់អានតទៀតបងប្អូនណាអានតទៀតនេះអឺជួយថតឲ្យគាត់ចូលលុយ10ដុល្លារតែទៀតនេះតតទៀត176បៀងចិនណា30ដុល្លារនេះម៉ែកាមេរ៉ាមែនបៀងចិនណា30ដុល្លារ177នននីតា4ដុល្លារ178យីចាំលក្ខណៈ10ដុល្លារ179តៃសៃភា20ដុល្លារ108កុតជាសំណាង4ដុល្លារ88សេន181ប៉ិនដាណៃ5ដុល្លារ182ម៉ាន់វ៉ាន់នីកា10ដុល្លារ183ផលហេង10ដុល្លារ184ថោចន្ទា5ដុល្លារ185ថនស៊ីថង2ដុល្លារ186ហៀងប្រាក់ក្តី5ដុល្លារ187ផាក់ឆយី2ដុល្លារ188ឡាយចាន់កាត់អេអេអេទៀតឡាយចាន់នេះគឺអូនចាចាឡាយចាន់ការីន5ដុល្លារ189តាំងសេងគា5ដុល្លារ190ហិនសុផាឡែន10ដុល្លារ191កាំងវិជ្រា20ដុល្លារ192ប៉ុនកានកានិថា20ដុល្លារ193អ៊ុលគីមហួនអ៊ុលគីហួន5ដុល្លារ194ផាន់ភៀនរីតា10ដុល្លារ195នីសុខង10ដុល្លារ196សុងធីរី5ដុល្លារ197ជាគឹមសាង10ដុល្លារ198ឆនសុខា5ដុល្លារ199ណាក់រដ្ឋា2ដុល្លារ5កាក់200ប៉ៅម៉ាឡែន10ដុល្លារពីនេះ201សឹកស្រីរត់5ដុល្លារចាបងតតសុំ81ក្រេ723បង202សាន់ចាន់ធី10ដុល្លារ203ទៀសេលី5ដុល្លារ204រឿនសុកលេង10ដុល្លារ205ឃីវស៊ីដាញ2ដុល្លារ206សវលៈ10ដុល្លារ207គីមកេជួយ3ដុល្លារ208ណាក់ស៊ីថល5ដុល្លារ209ស៊ូស៊ីណាន5ដុល្លារ210សៀកសុកលីន10ដុល្លារ211ឡាងសៃណុច50ដុល្លារ212ទួយពលប៉ុណ្ណា20ដុល្លារ213 213ឆាន់វ៉ាន់សេម៉ា10ដុល្លារ214គ្រីបុផល20ដុល្លារ20ដុល្លារ215ដៃដារ៉ាឌី10ដុល្លារ216សាំសុផល30ដុល្លារ217ធីសុធារ៉ា15ដុល្លារ218បាញ់លក្ខណា5ដុល្លារ219ហែនសៃតូច20ដុល្លារ220គុលគុលបូរូលាក់លាក់5ដុល្លារ221អិតស៊ីវុត5ដុល្លារ222
$10 224ម៉ែត្រពិសិដ្ឋ $10 225នីវិលេង $10 226នួនសំនៀង $115 227ហ៊ានចាំងស៊ីដាច់$2228ឈួចម៉ាលីខួចគួយម៉ាលីន $10 229ជាមីស្រេង $10ស៊ូស៊ូហូអូសដល់តាអញ្ចឹងបងអូនម្ដងទៀតណាសរុបលុយរៀលដែលរៃជួយបងអឺឡាំងផាគឺបាន45,000 978,900រៀលបងណា46លានចាឥឡូវខ្ញុំអានតទៀត230ម៉ាក់កំសត់$10231ចិត្តចន្ទធី $10232ជាចានរិទ្ធនិងធីសង $30233ខីហួរ$10234ម៉ៅលីហៀង $5235យឹមចាន់ណា $10236លីលីណយអាពីពីអើយតនេះគេน้อยเนาะน้อยลีไอเฮียง $30 237เกซีไนท์$10 238ชีสัยม้า$5 239ห้องหัว $10 240ห้องหัว $10 241ชื่นวันตี $10 242มื่นสัยเปิ้ล $40 243เคลื่อนกิมเนื้อ$8 5กะ244สามรัตนา $10245ปักสุภะวตัย $5 246อึกกุนเทีย $10 247ไทรานี $5 248นูปิจปิสัต 0.74 เซน249ปิจกิมซัว $5 250อึงวอน $10251ព្រំភា $10 252ជាចម្ងាយ $10 253សុខគុណភា $20 254ឡាគីមអ៊ីន $5 255អៀនសាលេង $10 256ខៃចន្ទា $10 តទៅទៀតបងប្អូនណាបាយអូ my god ស៊ូ257គុំមនីរត $10 258យូកណ្ណាឡា $5 259សុនស្រីស្រួយ $10 260ជាបូរី $10 261ទុយរតនា $10 262លឹមសុខន $10 263រឹមសុខាន $3 264ឆេងមៃនី $5265វ៉ាន់ដារ៉ា $20266អឹមឆេងទៀង $50 267អុយសុរថា $10 268ពីរថា $10 269ឡុងចន្ទា $5 270 270ជាសុគន្ធា $10 271មីសានស៊ីសុធីតា $10 272បុតអ៊ុតបុផា $20273ឈុនសៃនិច $10274ជាសិនី $5 275លេងលីដា $5 276ត្រីសុខាយ $5 277បួយពេជ្រ $1 278ហេងកុនធា $10 279ហេងរាមៅ $5 280សុខាន់ដាណេ $5 អានតមិនអានលេងទេបងប្អូនណោះ
អោះតោះអានឈ្មោះបងមកអានតួលេខអីណោះតោះសុកសុខាវី10ដុល្លារអូនបើលីណា5ដុល្លារសុំសៃម៉ុង20ដុល្លារហួចាន់រថា20ដុល្លារដួងចាន់និមល10ដុល្លារឃីមសុខូន10ដុល្លារសុំសៃម៉ុង5ដុល្លារនងសុកនាង5ដុល្លារអូសុផល5ដុល្លារចាន់វណ្ណា5ដុល្លារសុំស្ទុបរីជូជូនេះមកសានសុខី10ដុល្លាររស់ដានី10ដុល្លារចាន់លក្ខបញ្ញាមាន5ដុល្លារបានបុរី10ដុល្លារនួនចន្ទធី10ដុល្លារញុនឈិន50ដុល្លារស្រុនរដ្ឋា5ដុល្លារសុករា20ដុល្លារតោះទៀតបងដល់ណាអីមិញបងអូនស្រុនរដ្ឋា5ដុល្លារសុករា20ដុល្លារលេចាំអ្នកស្មី10ដុល្លារហាន់ធី10ដុល្លាររស់ដាលុច10ដុល្លារស្រីដានី5ដុល្លារកៅសុខេង2ដុល្លារសៀង41គៀ10ដុល្លារសោមសៀនអាភៀភៀភៀកុំទៅណាឆ្ងាយនេះមើលគ្នាសាមសៀវលៀន10ដុល្លារមួងចាន់ផូលីនមួងចាន់ផូលីន10ដុល្លារឈួរសាវួន15ដុល្លារសាមសៃហេង5ដុល្លារសាមសៃហា5ដុល្លារសៀងសឿ10ដុល្លារប៊ុនម៉ានីត10ដុល្លារយិនយិនយិនចាសួរនេះយិនយិនកំពោយិនកំពោចាក់សាក់ចាក់ចាយិនកំពោសាក់ចាក់20ដុល្លារមីស្រីម៉ងមីស្រីម៉ង5ដុល្លារវងសៃពេជ្រ20ដុល្លារខុនដាលុចមែនដាលុចដាលុចអូនខុនដាលុចដាលុចនេះណាណាខុនដាលុចឯងខុនដាលុចពេជ្រ2ដុល្លារខុនដាលុច2ដុល្លារបាត់ទៅណោះបាត់ទៅណោះច្រើនណាស់អាអស់ទេលីកំឆេង150ដុល្លារអឿងស៊ីណា30ដុល្លារសាមូលីកា20ដុល្លារខួនជាកា2ដុល្លារខោអ៊ី20ដុល្លារវោសាមូលីកា30ដុល្លារពេជ្រឈុំអេអូនមកទៅសាប់ចាំអេអូអូនពេជ្រអីគេនេះពេជ្រនេះនេះពេជ្រគេនេះពេជ្រជំនះអញ្ចឹងហ៎ពេជ្រជំនះ10ដុល្លារសឿងស្រីលក្ខ10ដុល្លារមឿងចិនដា10ដុល្លារសាមចាន់ដារ៉ា5ដុល្លារសម្បត្តិលក្ខណា20ដុល្លារសេនីឆេង30ដុល្លារអៀងវិមានប៊ុនយ៉ានិច5ដុល្លារហ៊ានចាំងស្រីម៉ុង10ដុល្លារកលកាណារ៉ា10ដុល្លារគីមសារ៉ែត10ដុល្លារតូចលក្ខណា10ដុល្លារសឿមសុវ័កសឿមសារវិ
10ដុល្លារខួនស្រីមុននេះ10ដុល្លារយីចាងសុផារត10ដុល្លារសុកចាង10ដុល្លារឆេហុងស្រី10ដុល្លារហួររស្មី1ដុល្លារសួនឧត្តម10ដុល្លារមួយចាងស៊ីនៀ10ដុល្លារតាក់សិនខ្ញុំជាយាមអានទាំងអស់បងប្អូនណានេះជាមូលនិយាយបើថាមើលចំនួនថវិកាលុយរៀលបានណាអូខេបងប្អូនណាលុយរៀលយើងបានចំនួន45លានបងណា45លាន9អឺ45លាន9 78អេហើយអានយូរចង់លប់ហើយនេះ45លាន9 78,900រៀលបងប្អូនណាលុយដុល្លារចំនួន 11,494.72 ដុល្លារបងណាបញ្ជាក់ម្ដងទៀតលុយខ្មែរ45លានចាំម្ដងទៀតបងណាខ្ញុំបង្កើតចំនួនទឹកប្រាក់ដែលរីជួយដាក់លលាក្បាលដាក់លលាក្បាលជូនបងណាផាលុយរៀល45លាន 97,800 រៀលលុយដុល្លារ 11,000 អត់ណាទេអឺអាជួយនេះលុយដុល្លារ 11,494.72 សេនបងប្អូនណាលុយរៀល45លាន 97,800 រៀលសម្រាប់លុយរៀលសម្រាប់លុយរៀលបងប្អូនណាដែលរៃជួយដាក់លលាក្បាលជូនបងឥឡូវខ្ញុំអានតទៀតបងប្អូនណាអឺអានោះដាក់បន្ទាប់340បងប្អូនណាកុងដាលីន10ដុល្លារដួងដាវី10ដុល្លារលីមគីមប៉ៅ20ដុល្លារសូនិមល8ដុល្លារស្រុងខេវិនខេវិន10ដុល្លារមាសពុតពិសី10ដុល្លារលយចាំរស្មី50ដុល្លារខែមសុខសម្បត្តិ35ដុល្លារសុំដារាវិន10ដុល្លារយីមសៃហេងយីមសៃហេងចឹងអូនតែសៃហាងសៃហេងយីមសៃហាង10ដុល្លារថៅថារត់50ដុល្លារជ្រឹកសុកទីន20ដុល្លារនីហ៎នីអានេង10ដុល្លារហ៊ានសុខេងនិងខេសុវណ្ណ20ដុល្លារអង្គវណ្ណលីសា20ដុល្លារចិនម៉ូលីណា10ដុល្លារចានេះគឺឈ្មោះសប្បុរសជនដែលវេតាមកង AVA ឥឡូវនេះដល់វគ្គដែលបងប្អូនកັບឲ្យសុបួលទុកសុបួលឥឡូវនេះអានបន្តឈ្មោះបងប្អូនដែលវេលុយតាមរយៈ True Money E-Money Wing KAMK ចាតាមលេខ081កា723តោះមានចំនួន429អ្នកមិញ300អ្នកជាងណាដែលវេតាម KVA ឥឡូវនេះគឺមានចំនួន400អ្នកជាងចាតោះជំនួយដាក់លាក្បាលជូនបងដាក់ផាពីសប្បុរសជនខ្មែរដែលវេតាមរយៈលេខ081កា723តោះទី1តាំងសំលៀង80000រៀលស្រីប៉ៅ10ដុល្លារលីឆេង20ដុល្លារហ៊ូកឹមសៀង100ដុល្លារស្រីភៀកំពង់ធំ30000រៀលសមាជិកសមាធម្មជាតិខេត្តសៀមរាប10ដុល្លារស្រីលក្ខនៅវ័យ30ស្រីលក្ខនៅថៃ36ដុល្លារ75កាក់ស្រីមានកឡនស្រីនៅអីស្រីមានសាឡន10ដុល្លារ
ឈួនឈួអឈួនបូនីន50000រៀលប្រុសបើ10ដុល្លារនេះ10ដុល្លារម៉ាទូចម៉ាតូច5ដុល្លារភឿនស្រីមក40000រៀលពិសី5ដុល្លារស៊ូរស់13មកពីប្រទេសកូរ៉េ50ដុល្លារជាងម៉ៅសូពោស័ក20000រៀលម៉ារីយ៉ាវុត40000រៀលរិម40 10បង10ដុល្លារហ៊ុនសា50000រៀលថងម៉ាណា100000រៀលគុនធា5ដុល្លារសុនកុកសុនកុកា10ដុល្លារខុនសារ៉ុន5ដុល្លារសារ៉ាត់20000រៀលវណ្ណារា30ដុល្លារស្រីនី20000រៀលបងសៃហានិងវណ្ណេ30ដុល្លារស៊ីណាត10ដុល្លារសំភោះ10ដុល្លារដាណៃ10ដុល្លារដាវី5ដុល្លារលីកាណូរៀល5ដុល្លារសេរីគុនធា10ដុល្លារអាឡាទី10ដុល្លារស៊ីណា10ដុល្លារដិនឡាទី5ដុល្លារសវណ្ឆាយ10ដុល្លារហេងវិបល10ដុល្លារថៃគីសៃកា10ដុល្លារសេរាគូ5ដុល្លារស្រីណិច5ដុល្លាររាសោធារី10ដុល្លារចាំមីមី5ដុល្លារសុកនីន5ដុល្លារស្រីលៀ10ដុល្លារបុនយ៉ាតា5ដុល្លារភីយ៉ាបញ្ញាលីម25ដុល្លារចាក្រោមនេះគឺសមាជិកសមាគមជាតិទាំងអស់តទៀតចាបងប្អូនណាបញ្ជាក់ជូនបងប្អូនម្ដងទៀតដើម្បីបងប្អូនបានដឹងថាថាវិការដែលរៃបានគឺចំនួនប្រមាណផ្សេងគ្នាចាអឺប្រាក់រៀលគឺបាន45លាន97,800រៀលណាបងប្អូនណាចាគិតជាប្រាក់រៀលគិតជាលុយដុល្លារ11,494.72សេនបងណាចាថាវិការដែលរៃបានតទៀតម៉ាវីហេអេម៉ាវីតាហៀងពីសេងវិញចាម៉ាវីតាហៀង10ដុល្លារញ៉ាក់ចាំងសុខុម10ដុល្លារថងចង់មួយថងថងចង់មួយថងអានេះដូចមែនអសញចង់ចង់មួយចង់ចង់សុផល10ដុល្លារភូមិពពាស្រុកកំណើត100000រៀលកៅតា40000រៀលគឹមស្រុនអូនីតា40000រៀលលីម៉ា40000រៀលសាសឹក5ដុល្លារវណ្ណា40000រៀលស្រីរស់80000រៀលថេណាកសិករ48500រៀលមុន1គា40000រៀលមុំណាវី80000រៀលរីណា100000រៀលឌិនឌិន80000រៀលលាក់ឈ្មោះអត់ឲ្យឈ្មោះទេ15ដុល្លារសុភា40000រៀលសុកចាំងតកែវ20ដុល្លារម៉ាឡៃ50000រៀលបងរ៉េ40000រៀលប៉ុនឆៃ80000រៀលឈៀនប្រឡោ40000រៀលសេឡា25ដុល្លារកៅឡាយ50ដុល្លារអ៊ុនចាន់ថា50ដុល្លារហេងបូរិន10ដុល្លារស្រីនាង30000រៀលវ៉ាន់ឆេង5ដុល្លារលុនស្រីម៉ង50000រៀលសុកហៀងហៀង40000រៀលណយរតនា40000រៀលសៀងផុន40000រៀលម៉ារ៉ាឌី60000រៀលស៊ីណាឡេង10ដុល្លារអៀងអេងហៀក100000រៀល
អេអេអេអាអីគេអាហ្វា40000រៀលសៃខួច120000រៀលរក្សាកំប៉ុងថង10ដុល្លាររតនាប្រុសសង្ហា5ដុល្លារចាននាងលក់ទូរស័ព្ទ15ដុល្លារអៀងអ៊ីហេងអៀងហេងអៀង100000រៀលស្រីនួនកូនខ្មែរ40000រៀលថោងចន្ទថន10ដុល្លារប៉េងប៉ោះ50000រៀលស្រីពៅកែវ10ដុល្លារហួតកំហៀក100000រៀលជាងម៉េងប្រៃវែង10ដុល្លារស៊ូម៉េងនិញនិញ50000រៀលមានរិទ្ធីលើ20ដុល្លារសុខខេងលក់អីវ៉ាន់10ដុល្លារមករា50000រៀលហាសារឿនសារឿនឌីចេនីលីសាវ៉ាវសារឿនឌីចេនីលីសា30ដុល្លារនេះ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 សោះបងប្អូនតទៀតស្រីហង10ដុល្លារម៉ែនសរួ50000រៀលអាហៀង TK 10000រៀលបងស្រីស្រស់អូឡាំពិក15ដុល្លារលឿមចរិយា40000រៀលឆោមឆូលី40000រៀលយើងសំពង20ដុល្លារនីឡា50000រៀលហ្វុយងីម50000រៀលអៀងណារិន50000រៀលគីមអេងនិងគីមសួរ100000រៀលគីមសារ៉េត30000រៀលឈួនសែន40000រៀលសុកសៃណា10ដុល្លារលូតឡន40000រៀលហេយ៉ាងី100000វ៉ុនបងដន10000វ៉ុនបងតិត20000វ៉ុនអូនខំ50000វ៉ុនបងសុធី30000វ៉ុនពុយសំណាង20000វ៉ុននាងណាក់5ដុល្លារណុចណុច100000រៀលសមាជិករតនគិរី5ដុល្លារបងធឿន40000រៀលនួនសុនរីខ្ញុំអូយអូយពីលានរៀលចាតោះតោះតោះអត់ទៀតអត់បានបានអត់មកខុសហើយបានបានបាននួនសុនទ្រីឈ្មោះខ្ញុំបងចាហើយឈ្មោះខ្ញុំតខ្ញុំមិនអានចេញចាមកមកអានចេញឲ្យឈ្មោះចម្លែកចានួនសុនទ្រីពីលានរៀឈិតម៉ារីយ៉ាទួកក700ដុល្លារអូមេហៀង50ដុល្លារជីកម៉ង50ដុល្លារលីនសុធារីបង់សង្គុន10ដុល្លារចានាងតំណាងចាចាស្នង12 10ដុល្លារសមាជិកសៀមរាបចារ្យាសី10ដុល្លាររកស្មីអាណាបងស្រី60000រៀលចាំសូលី80000រៀលអៀដាលីចាំ40000រៀលស្រីមូលីតំណាងចាយចាយ100ដុល្លារសុខធា USA 80000រៀលស្រីពេជ្រសមាជិកទឹកផ្លា40000រៀលបិចសុធា25ដុល្លារឈៀងសុខេង20ដុល្លារភុនជីវី10ដុល្លារណាវី10ដុល្លារធីតា5ដុល្លារអាភី5ដុល្លារបិចស្រីនេត30ដុល្លាររីសាវិន50ដុល្លារបងហាង15ដុល្លារសុកលី10ដុល្លារបងដាវី10ដុល្លារបងចិនណា15ដុល្លារបិចចានី10ដុល្លារបងមាន80000រៀលអូតទៀតកៅវលាក់200000រៀលមនីកម្ពុជា20000រៀលស៊ីនសាមួន20000រៀលហុងសុធី30ដុល្លារបានធី20ដុល្លារចាវីទុកមាស40000រៀលសស្រីនុ50000រៀលចៃវណ្ណា20ដុល្លារស្រីវិជការ10ដុល្លារចាំរតនា10000រៀលធីវុនឋាន10ដុល្លារធារិត5ដុល្លារចេងចម្រើន40000រៀលចុះមកសោះពីណាស្អាតម៉េចឯងជាភ្នែកវិញអ
សកំហៃអាជីមកលុយបើសៃរះសៃ10ដុល្លារមុំលី13ដុល្លារសរាយា 55,000 រៀលអាគីណា20ដុល្លារអ៊ីលីនី10ដុល្លារបងប្រថុំ 50,000 រៀលហៅសៀង5ដុល្លារសួនសីដា 90,000 រៀលពិសិដ្ឋរស្មី 50,000 រៀលធូអា 20 ដុល្លារងៅសៃណិចគឹមឆេង 30 ដុល្លារពេញកូឡា 40,000 រៀលយូសាយូសា 15 ដុល្លារម៉ាក់ដូណាល 20 ដុល្លារហ៊ុនកុលវ៉ាន់ថា 50,000 រៀលសូសាក់យ៉ាសូសាក់យ៉ា 20 ដុល្លារលីណា 10 ដុល្លារសុភី 9 10 ដុល្លារស្រីពៅ 10 ដុល្លារចាអូនមន្តីមន្តី 10,000 រៀលមួយហៀង 30,000 រៀលអាវិយា 50,000 រៀលស្រីពៅសុក 10 ដុល្លារជូលីសុក 50 ដុល្លារសឹងសុកចិនដា 10 ដុល្លារនួនសំនៀង 100 ដុល្លារចាសាសុភា 10 ដុល្លារភីយាដា 10 ដុល្លារសួងណារី 10 ដុល្លាររតនាយី 10 ដុល្លាររីថៃណា 10 ដុល្លារម៉ារីសា 10 ដុល្លារចាំភូ 5 ដុល្លារហុងស៊ីនី 10 ដុល្លាររីដអេផល 5 ដុល្លារសាលិនសាលិន 5 ដុល្លារមានទីតោះបាទឈ្មោះអីមែនសុំសុំអូនតើអូនណានេះក្រោយបងសុំអូអើយបាយអីត្រូវខ្ញុំអានជុំបាយខុសនេះនេះឈ្មោះជួខ្ញុំចាំខ្លួនខ្ញុំចាំគាត់សរសេរអត់គាត់សរសេរដល់គ្នាបងគាត់សរសេរជាប់នេះខ្ញុំអានសម្មឿនទៅខ្ញុំអានស៊ីសម្មឿនបន្តណាបងហេតុអីហ៎ជួអង់គ្លេសជួសម្មឿនទៅមានតែសម្អូនណាតែគាត់សរសេរជាប់នេះខ្ញុំអានសម្មឿនទៅណានេះអូនេះហើយនេះស៊ីនសំអូនតែគាត់រសៃជាប់គ្នាបងខ្ញុំអានស៊ីនសំមឿនអូខេទៅទៅបងចាតោវ៉ាបងអាចឈ្មោះខុសតោវ៉ាចាបងស៊ីនសំអូនដល់កូនបងសំឡាញ់ឥឡូវដល់ណាបងតោះអហងស៊ីនី10ដុល្លាររីអេផល5ដុល្លារសាលីនសាលីន5ដុល្លារម៉ូសៃពៅ5ដុល្លារដូចសុកមីនី5ដុល្លារលាស់រត់មនី10ដុល្លារស៊ីវមីងស៊ីជូ10ដុល្លារខ្ញុំអានជួបបងខុសសុំទៅបងប្អូនណាអបាយទៅបងប្អូនអានជួបបងប្អូនខុសសុំទៅបងសុំទៅខ្ញុំតើអានខុសច្រើនជឿបងបងនៅអានខុសច្រើនតតទៀតណាស៊ីសៅ 40,000 រៀលភិក្ខុច័ន្ទជតាខ្វាញ់គុំនិគុណ 40,000 រៀលបងណេ 40,000 រៀលប៉ៅសាន់ 10 ដុល្លារហោទៀតហើយមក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 ស៊ីមហុងហេង10ដុល្លារដុកចាណា 10,000 រៀលវុទ្ធិរាក្រមកូរ៉េ20ដុល្លារសៀងស្រីណែត 20,000 រៀលយ៉ែមឈុននី 20,000 រៀលហេងឧស្សា 20,000 រៀលបងលឹម 10,000 រៀលសឿសុភា 55,500 រៀលដាក់អ៊ុំសុយមែនណាបុគ្គលិកខ្ញុំបង55,500 រៀលទុយពិស័យ 40,000 រៀលអង្គរដ្ឋនីស្អីស្អាតបើតែបងឈ្មោះគាត់អញ្ចឹងមែនចេះជួ
បុកលុយធម្មជាតិអូអង្គរតនីសៃស្អាត20000រៀលណាលីដាច10000រៀលសែនបូណាំង20000រៀលបងនីកាំងស្តុក20000រៀលនីដា40000រៀលអាជូ40000រៀលសុននីតា20000រៀលហើយពុទ្ធី20000រៀលស្រីគៀង20000រៀលគីមឡាយ20000រៀលម៉ាក់សៃលីន20000រៀលជំនោរីណា20000រៀលសូនីតា20000រៀលសុកខៃ20000រៀលរាតាណា20000រៀលសារងពុទ្ធិកា50ដុល្លារឋានួនឋានុនអឺឋានុននោះនោះនោះគួយនោះឋានុន10ដុល្លារឆៃផាន់10ដុល្លារថាវី10ដុល្លារសុកគីន10ដុល្លារនេត្រា10ដុល្លារគីមឡេង10ដុល្លារបងម៉ាឡៃ5ដុល្លារបងសុជាតា10ដុល្លារបងដា1000បាតធីយ៉ាងថន500បាតនោះសិនដំណើរឆេះចាធីយ៉ាងថន500បាតស្រីនាង500បាតបងបញ្ញា500បាតបងសរិន400បាតស្នារ៉េត500បាតឈិនរ៉ានី500បាតថែមសុខសម្បត្តិ30ដុល្លារលីសៃនាង10ដុល្លារជំនួយមកពីបន្ទាយមានជ័យ150ដុល្លារសោវណ្ណៈ10ដុល្លារលំហុងបញ្ញា10ដុល្លារថងសុផា10ដុល្លារលីសា10ដុល្លារអុកចាំសេរីនៅខាង3000រៀលតែដៃមួយ3000រៀលក៏ជាទឹកចិត្តដែរចាអុកចាំសេរីនៅខាង3000រៀលម៉ាក់អូស៊ីង10ដុល្លារឈីមផលា5ដុល្លារសុកលៀប5ដុល្លារយីមសំណាង5ដុល្លារនីការនីការ10ដុល្លារនិតនិត15ដុល្លារចាំនី10ដុល្លារបងសៃអូន5ដុល្លារវិចលេង5ដុល្លារសុផលតោះនេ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 អុកសុផលនេះម៉ាននេះលោកបាំងហាក់បាក់ចំនួនលុយគេបាំងហាក់អូអូយីមសុម៉ាន3 3000ណាចានឹង2អ្នកគាត់លុយគ្នាអូខេបងប្អូនណាខ្ញុំអរគុណបងដែលមានសទ្ធាតិចក្តីច្រើនក្តីតាខ្ញុំសប្បាយចិត្តបងប្អូនណានេះសុផាឈ្មោះអគាត់ចូលរួមថែមការ3000រៀលអុកសុផាន់ចំនួន3000រៀលវឹកសំអូនវឹកយ៉ាងអាឈុននេះវាកត់មិនត្រូវអត់បានចាំបងវឹកសំអូន5000រៀលហៃផាន់1500រៀលសុកគា500រៀលទេដៃមួយបង500រៀលក៏ជាសទ្ធារបស់បងដែរបងណា500រៀលក៏ជាសទ្ធារបស់បងប្អូនដែរខ្ញុំសូមអរគុណមែនតើតោះឥឡូវខ្ញុំអានតទៀតបងប្អូនណាចាតោះផលកុងមនីរា100ដុល្លារនៅមុខនេះចាគីមលី5ដុល្លារវណ្ណៈ15ដុល្លារសៃពៅ10ដុល្លារអូអូនណៃបាញ់តាមអីវេក៏អត់ធម្មតាហ្នឹងមានអីវេយ៉ារីណា5ដុល្លារគីមវិលុកហើយវាកាប់ហីគីមសៀង10ដុល្លារភីភី5ដុល្លារហ៊ុនមេតា15ដុល្លារចាន់ចាន់ទីស៊ីឆាន10ដុល្លារវីសំនៀង10ដុល្លារដោះកូឡា10ដុល្លារអានីតា10ដុល្លារពួតសៃលាក់10ដុល្លារទីទី5ដុល្លារលឹមភៀប10ដុល្លារចាន់នីហ៊ូ10ដុល្លារមួងបញ្ញា5ដុល្លារដារណេ10ដុល្លារជួនកានិថា5ដុល្លារចៃលាក់10ដុល្លារគ្រូគុតគ្រូសេរីតោះខែ5ដុល្លារវណ្ណដារា20ដុល្លារអាឡេង5ដុល្លារនីវាសនា10ដុល្លារនិងសូរិយា5ដុល្លារកែសុខុន5ដុល្លារលុនធានី10ដុល្លារពុទ្ធទីណា
30ដុល្លារនៅលក្ខ5ដុល្លារហ៊ួនចាន់ទី10ដុល្លារនួនចាន់លីន100ដុល្លារបៀងចាន់ណា30ដុល្លារឡៅលក្ខណា10ដុល្លារសសៃហួង10ដុល្លារស្រីរត់10ដុល្លារម៉ាន់វ៉ាន់វ៉ាន់ម៉ាន់វ៉ាន់កាម៉ាន់វ៉ាន់កា10ដុល្លារលៀងហ៊ី5ដុល្លារលីហួរ5ដុល្លារហានាវី10ដុល្លារសាភីដា20ដុល្លារខិនបូថា10ដុល្លារឈូសៀវហេង20ដុល្លារស៊ីសូដា10ដុល្លាររីកំសៀង10ដុល្លារឆៃលីណា10ដុល្លារកុងសុផល20ដុល្លារសំផល10ដុល្លារមេនីកា10ដុល្លារដាំជំអូន10ដុល្លារហ៊ានដានី10ដុល្លារអេមកឡាក់ទៀតអើនេះនេះអើមកឡាក់ទៀតស្មានតអស់ហើយខំមកអស់ចាតោះចែកគ្រីតអង្គសោ10ដុល្លារអ៊ីចសគុណធា10ដុល្លារមួយហៀង10ដុល្លារសុកចាំ10ដុល្លារអាយី10ដុល្លារហានីតា10ដុល្លារសៃពេជ្រ5ដុល្លារបងតូច5ដុល្លារវេជោកុងមេ50ដុល្លារពីណាគេបងលីនបងលីនវេមកអានេះក៏វាកាប់ចំនួនមនុស្សដែរតោះខៀងសៃម៉ង5ដុល្លារចុងភៅធីតាមង្គល10ដុល្លារលុនអេ30ដុល្លារមាសសវណ្ណា10ដុល្លារផានារ៉ា30ដុល្លារស្រីនី20000រៀលស្រីម៉ង10ដុល្លារម៉ែអាឈីង40000រៀលឡំម៉ារី20000រៀលប៉ៅលៀងលី50ដុល្លារបងស្រីលក្ខឈ្មោះ100000រៀលបងលក្ខឈ្មោះ50ដុល្លារជាមួយ50ដុល្លារនៅអូស្ត្រាលីចាំចៅលុយចូលគ្នាចំនួន30000រៀលអរគុណបងណារីថន60000រៀលសុជាសមាជិកស៊ីតអិន5ដុល្លារអស់ហើយអូហូអាយអងអងនេះ800នាក់ខ្ញុំអានអស់ហាអើបង800នាក់ខ្ញុំអានអស់បងប្អូន800នាក់ខ្ញុំអានអស់ហើយតោះអញ្ចឹងខ្ញុំសូមសរុបថវិកាជួយបងប្អូនម្ដងទៀតណាសរុបថវិកាជួយបងប្អូនម្ដងទៀតអញ្ចឹងថវិកាជំនួយពីសប្បុរសជនខ្មែរជួយដល់បងឡាត់ផាដើម្បីដាក់លលាក្បាលចាដើម្បីដាក់លលាក្បាលសម្រាប់លុយរៀលសរុបបានចំនួន45,97,500រៀលបងណា45,97,500រៀលបងណាចា746,000រៀលសម្រាប់គិតជាលុយដុល្លារវិញ11,494.72សេនបងប្អូនណា11,494ដុល្លារចុច72សេនចា៎នេះគឺជាថវិកាដែលរៃបានពីបងប្អូនប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសនិងក្រៅប្រទេសសម្រាប់ជួយឲ្យបងលំផាដាក់លលាក្បាលបានបងប្អូនណាចា៎អញ្ចឹងពីណាគេនាំគាត់ទៅបើកកុងធនាគារអភិណាអញ្ចឹងចា៎អរបងជាសុវណ្ណហើយផ្សាយជួយខ្ញុំផងស្អែកជាមានលុយអើអរគុណបងចាអង្គជាសវណ្ណចាអញ្ចឹងស្អែកខ្ញុំឲ្យបុគ្គលិកក្រុមហ៊ុន
រៀបចំជូនបងលំផាទៅធនាគារដើម្បីបើកកុងធនាគារណាបើកកុងធនាគារដាក់លុយហើយបន្ទាប់មកគាត់នឹងរៀបចំធ្វើអីតាសវលច្រឡំចុះអីតាសវលចាអឺធ្វើប៉ាសពតធ្វើប៉ាសពតចាជាតិសុធានៅវត្តកោះ10ដុល្លារអរគុណបងចានឹងរៀបចំទៅដាក់លាក្បាលបងណានៅប្រទេសវៀតណាមចាពេលដែលដាក់រួចចានឹងនឹងមកឡាយជូនបងប្អូនមើលម្ដងទៀតចាអញ្ចឹងឥឡូវនេះគឺឲ្យបងលំផានិងភរិយាថ្លែងអំណរគុណទៅកាន់សប្បុរសជនបន្ទាប់មកគឺយើងដល់វគ្គរៀនធ្វើស្កាកាហ្វេតោះបងស្កាកាហ្វេអាធ្វើស្កាកាហ្វេបល័យចាបងសៃដែរបងខ្ញុំចង់ឆ្ងល់តើបងបងជិះមកទៅចានិយាយអត់និយាយនិយាយតាមពីញ៉ាំបងចេញរងបងសៃដែរបងចាចូលក្រាមអត់ហើយនិយាយចូលចាំក្រាមបងជឿចិត្តអាក្រមមកជឿមកមាត់យើងចង់ដល់ពេលនិយាយចេញចូលចេញចូលថាបងសៃដែរចាំបងជីយ៉ាងបានចាអូខេបងស្រីនិយាយហើយជាងមកនោះបានអត់បាត់សម័យលុចចិត្តសូមដាក់បងប្អូនខ្លាចទៅវាខ្លាចវាក្អកទៀតបាទតាមមកតោះចា៎អ្នកខ្ញុំចាច់អ្នកខ្ញុំសូមជម្រាបសួរដល់ពុកម៉ែបងប្អូននៅក្នុងក្នុងប្រទេសនិងក្រៅប្រទេសទាំងអស់ចា៎ហើយនឹងបងប្អូននៅក្នុងស្ទុំ Facebook កំពុងតែមើលការ live របស់សម្រាប់ធម្មជាតិផងដែរជាដំបូងខ្ញុំក៏សូមអរគុណដល់ខាងសម្រាប់ធម្មជាតិចា៎ហើយនឹងបុគ្គលិកទាំងអស់ចា៎ដែលបានចូលរួមហើយអ្នកខ្ញុំមកចា៎ប្រមូលថវិកាដើម្បីដាក់លីឲ្យប្តីចា៎អរគុណច្រើនជូនពរឲ្យក្រុមហ៊ុនសម្រាប់ធម្មជាតិជោគជ័យកាន់តែច្រើនមានបងប្អូនគ្រប់គ្រងកាន់តែច្រើនចា៎ហើយក៏សូមអរគុណដល់បងប្អូនចា៎ក្នុងស្រុកក្រៅស្រុកដែលបានជួយជាថវិកាដល់ប្តីខ្ញុំចា៎បានយ៉ាងច្រើនចា៎ច្រើនលើសលប់មែនទែនចា៎ចា៎អរគុណហើយក៏សូមជូនពរដល់ពុកម៉ែបងប្អូនចា៎ទូទាំងប្រទេសក្នុងស្រុកក្រៅស្រុកសូមប្រកបតែសេចក្តីសុខសេចក្តីចម្រើនអាយុវែងហើយរកទទួលទានបានតែណាមកណាជួបតែបន្តពរទាំងបួនប្រការអាយុវណ្ណៈសុខភលៈកំបីឃ្លៀងឃ្លាតឡើយចាសូមអរគុណចាសាអរគុណដែរអរគុណចាបងអរគុណមកអរគុណទាំងឯងតែបាត់ទៀតណាតាមបាត់តាមបាត់ណាបាត់ណាបងតាមបងតាអូខេបងណាឥឡូវយើងស្ដាប់បងស្រីណោះគាត់ជួយដល់គ្នាបងណាហ្នឹងហើយតាចឹងចង់ដឹងថាគាត់ប្រូប៉ុណ្ណាគាត់យកប្រូមើលទីសិនព្រោះបាត់ទៅបាត់ថតគាត់ចាំប្រូតែបងប្អូនគ្រប់ត្រូលហូបគាត់ចេញហើយចេញក៏អូចាញ់ណាចេញវីដេអូហើយចូលណាចាបងការនិពន្ធបលលោកគូសេងឆាយចាបងតាឲ្យខ្ញុំច្រៀងពីប្រវត្តិរៀបរាប់ពីប្តីខ្ញុំខ្ញុំពិបាកទុកពិបាកចាចាបងតាសសំងសំងគ្នាណាតែខុសឆ្គងឧបករណ៍ចាបងព្រោះរៀនអូខុសឆ្គងអូច្រើនថ្ងៃហើយចាបងអត់ងួយពេកនិយាយរំតើសាមងតែគាត់អត់តមកហើយមុនគាត់តមានលុយទៅមើលចឹងណាគាត់មើលប្តីគាត់តែគាត់មានលុយគាត់អាចគាត់ទៅមើលអីដែរបានបានដែរចាហើយខ្ញុំវាមិនសូវជាដែរឡើយចាទៅដាក់លាយប្តីឲ្យមើលខ្លួនឯងតែហើយដែរបងហ្នឹងហើយចាអូខេតោះអរគុណចាអូខេបងតាព្រមណាស់ណាបងតា1 2 3ក្តីសុំឡើងតស៊ូឡើងបងគ្រួសារយើងនឹងត្រូវរំបាក់ជាមួយគ្នាណាបើឡាយចេញប៉ាមកឲ្យមិញបងតោះសោយបងខ្ញុំឆ្លងហេចែកកាន់ជ្រៀងនេះជ្រៀងសាថ្មីបងណាជ្រៀងនេះជ្រៀងមិនលុយឯងចាបងនេះជាជាងខ្ញុំមកញ៉ាំខ្លះខ្លះណាជាងមកខ្ញុំបត់ពីខ្សត់ឲ្យជាងខ្ញុំហេខ្ញុំបានបងណាខ្ញុំបានខ្ញុំបានខ្ញុំខ្ញុំខ្ញុំទៅជាងខ្ញុំទៅខ្ញុំហ្នឹងណាប្តីសំឡាញ់
ស៊ូឡាំងបងគ្រួសារយើងត្រូវលំបាកជាមួយគ្នាសំរងទាំងភ្នែកអូច្រែកផានទ្រូងដោយត្រែអន់លុំទូដូចិត្តស្រីដំណើរជីវិតយ៉ាងជួបដងភ័យកម្មការយ៉ាងព្រៃគ្មានក្តីស្រណោមមកធ្លាប់ប្រសើរអូព្រឹត្តកាយាថែទាំបាត់ភ្ញីពូពីគ្រប់ជ្រុងរួមរួមដាច់មិនប្រណីអូទាញរុកស្រីទុំភ័យប្រចាំបងរងគ្រូថ្នាំបាច់លលាស្រំអូនទួលតកម្មប្រចាំជីវិតសម្រាប់ដួងចិត្តរឿងបាត់លោកីចុះកម្មពីវ័យគ្មានក្តីអាណិតបីបាញ់ប៉ុនទ្វេខែមិនចឹងដួងចិត្តបោជីជីវិតបាត់មិនរញរាអូព្រំម្តេចមិនប្រណីអូទាញរុកស្រីទុំភ័យប្រចាំបងរងគ្រោះថ្នាំបែកលលាស្រំអូនទួលតកម្មប្រចាំជីវិតសម្រាប់រឿងបាត់លកីចុះកម្មពីវ័យគ្មានក្តីអាណិតបីបាញ់មុនទ្វេថែមិនចង់ដងចិត្តបោជីជីវិតបាត់មិនរញរីតែដៃចាបងណាជាជូនជាជូនជាជូនបងណាចាថាវិការដែលរៃបានពីបងអូនប្រជាពលរដ្ឋខ្មែរទាំងក្នុងប្រទេសនិងក្រៅប្រទេសបងណាចាសរុបប្រាក់រៀលចាយើងគិតជាលុយខ្មែររបស់យើងគឺបានចំនួន45លានរៀលចា45,978,900រៀលបងណានិយាយតោះនិយាយចាំតើគឺអឺជិត46លានរៀលបងប្អូនណាចាជិត46លានរៀលមែនឬបកាក់ឈ្មោះត្រឹមតំណាងចែកចាយអូនជួយមានទៀតប្រាក់4នាក់ទៀតទុំមកមិនជួយចុះទុកអា
ធីតាប្រពន្ធធីតាអើមែនបងប្អូនដោលុយចេញទៀតហើយយូយូគេប្រកាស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 ទៅវាយថ្មីវាយថ្មីលុយចំនួនទឹកប្រាក់មកថ្មីចាបងប្អូនណាអាភៀនទៅណាទៅណាហៅវាមកទៅហៅវាមកថ្ងៃក្រោយលឿនលឿនទីការងារគេនេះបងបងប្អូនណាត្រៀមបន្ថែមលុយទៀតបងប្អូនណាបន្ថែមលុយទៀតចូលបងអត់ត្រង់វារបស់កងថែមលុយទៀតបងប្អូនណាថែមលុយទៀតប៉ុណ្ណាក៏គ្រប់ទេមើលមើលមិញថ្ងៃអត់ហៅបងប្អូនស្ដាប់លឺលឺលឺចែកសើលឺតែអត់ខាត់ឆាអីនេះអត់ចេះជាម្ដងទេព្រោះអីគាត់ជាងអូខេលុយម្ដងទៀតមកគ្រប់គឺប្រហែល46លាននេះឲ្យវាធ្វើលឿននេះមកច្របលុយម្ដងទៀតបងប្អូនណាចាអឺម្ដងទៀតបងប្អូនណាចំនួនសប្បុរសជនចូលមកបន្ថែមទៀតអឺសប្បុរសជនចូលមកបន្ថែមទៀតតិចទៀតឲ្យគាត់ជិះម្ដងទៀតគឺស្រុកលុយចុងក្រោយហើយចាចាអីទេបងប្អូនណាចាលុយមកជាបន្តបន្តជារៀងរហូតតែម្ដងចាគឺអត់ឈប់ទេអញ្ចឹងឲ្យស្រុកលុយម្ដងទៀតបងប្អូនណាឲ្យលឿនណាតែឲ្យលឿនឲ្យធ្វើលឿនផុតបេរោវាទៅទូសាប់អត់ទេទេចាសម័យលើគេប្រកាសរោអីអាភីណាអាភីអាភីអស័យធ្វើការឲ្យលឿនណែបងគាត់ចូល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 ទៀតណែមកថតមកថតណែមកថតបងសុផលចូលទៀតមកដល់ទៀតបងប្អូនណាប្រកាសអចំនួនទឹក5ដងទៀតឬអីឥឡូវកំពុងឥឡូវមកបន្ថែមទៀតហើយអើលឿនអើលឿនហ่าអើលឿនបំផុតហើយដកអាស័យណាចូលអាស័យណាទឹកខ្ញុំបើពីណាគេអត់ទៅក៏ឲ្យបងមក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 ហើយចង់អាស័យហើយអាឡូវយកក្រដាស់រាមមួយមកអីយកក្រដាស់រាមយកហ្វូនមកទៅសែថ្មីហ្មងបោកលុយមកអោចូលហ្មងមកថ្ងៃក្រោយកុំអាចធ្វើការងារយឺតយឺតទេធ្វើការងារលឿនមកមកមកបោកបោកបោកលុយមិញមកលុយមិញមកបោកម៉ែនបោកម៉ែននេះអាវិនជា50ទៅទៅទៅសរុបលុយមកសរុបលុយមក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 បងប្អូនបោកលុយម្ដងទៀតថែមទៀតធៀមជាម្ដងទៀតបងប្អូនលុយថែមទៀតហើយ80ដុល្លារបិទសុំបិទបិទទៅមកបិទទៅឲ្យធៀមក្រដាស់រាមឲ្យបើកមិនបាច់ដាក់ត្រឹមត្រូវអីទេយ៉ាប់មែនអាយវាកោមកលឿនទីមកបងប្អូនត្រូវវាយដងទេវាខំសាថ្មីឲ្យវាមកលឿនទីមកអូស្រាប់ហើយម្ដងទៀតបងប្អូនណាបងធ្វើការងារលឿនកូនខ្សែកូនខ្សែមួយណាលុយខ្សែកូនចែម៉ងគ្រប់ហើយបង46លានកាក់មកលឿនមកវាយឆាថ្មី46 46លានមិនគិតតែលេខទេណា
8026,800អរលាកម្ពុជាគាត់នៅប្រទេសវៀតណាមបងនៅប្រទេសវៀតណាមបងសំឡាញ់ហើយតាឯងនេះកក់សក់មកលឿនផុតហ៎យ៉ាឲ្យមកលឿនបំផុតតាមអាចទៅរួចប៉ាហើយក្រោយក៏មកធ្វើការងារចាស់ប៉េប៉ោះប៉េប៉ោះយើងមកបែងមកបងអូនចឹងស្រុកខាវិការថ្មីបងណាមានអីពេកដូចនៅក្នុងខំឆាណែលតោះអូខេឥឡូវខាវិការថ្មីនេះគឺបាន46លានបងណា46លាន 298,800 បងណា46លានចាមកដូចខ្ញុំនិយាយមិញថាថែមតិចទៀតមកបានគ្រប់46លានឥឡូវចាបងឡឹងហ្នឹងឯងបងតិចទៀតតិចទៀតខ្ញុំឲ្យគេសរុបសាថ្មីបងស្រីក៏ច្រៀងម្ដងទៀតណាចាំវាលៀងមុលមកសិនមកមុលមកសិនមកកុំយូរចាតែឥឡូវយើងមកជួបអារម្មណ៍គាត់វិញមើលតាយើងចង់ដឹងថាអារម្មណ៍គាត់យ៉ាងណាដែរនៅពេលដែលសក់សក់ណាតែពីមុនគាត់គេអត់សង្ឃឹមអត់នឹកសម័យអត់នឹកសម័យទេបងទៅអត់ពីមុនមិនឯងនឹកសម័យថាបានដាក់លៀងក្បាលទៅបងអត់យើងនិយាយចំជឿនខែជឿនឆ្នាំដែរងាយនឹងឃើញថាខ្លួនឯងមានពេលវេលាណាដែលដាក់ព្រលាមកវិញដេកទៅជុំស្នោះស្នោះខ្លួនពេកធ្លាប់ធ្វើពិធីកោដើម្បីជួយគេទៅពេលទីផុតវាតវៈខ្ញុំនេះវិញខ្ញុំហើយទៅពេលយប់ឡើងចេះទូចិត្តដេកទៅជុំនឹងខ្ញុំអង្គុយអាណិតប្រពន្ធផងអីផងស្នោះខ្លួនតាំងយីអីយំបានយំអីយំឯងបានលុយអីយំចាក់អីយំអីក៏ចាំយំយំចាក់តែយំមិនបាក់លុយវាមិនថាមិនបាច់ឥឡូវប្តីយើងញឹមចាក់ថ្មីពួកអីប្តីបានជួយថ្មីមកវិញទៅថាបងប្អូនជួយឥឡូវទៅតែញឹមខ្ញុំក៏មិនតែមាត់ជុំអត់ដឹងថាហេតុអីបានប្រឹងទៅយូរអញ្ចឹងមិនឃើញសំណោះដល់បងប្អូនទាំងអស់ដែលបានជួយដល់ខ្ញុំហ្នឹងខ្ញុំចប់ហ្នឹងដឹងពីយើងធ្វើបុណ្យអីជាតិមុនបានជួយដឹងចិត្តល្អល្អណាយើងខ្ញុំក៏មិនដឹងថាសាងធ្វើល្អយ៉ាងម៉េចបានជួយដល់បងបងទាំងអស់លោកគ្រូលោកនាងលោកតាលោកយាយបងប្រុសបងស្រីទាំងអស់ដែលនៅប្រទេសកម្ពុជាយើងនិងនៅប្រទេសក្រៅទីក្រៅនៃគាត់អាណិតរាល់ទុកពេលវេលាខ្ញុំសូមជូនពរដល់
អពុទ្ធមីងលោកតានិយាយបងប្រុសបងស្រីទាំងអស់ជំនួយទៀតឲ្យជួយកែតែសេចក្តីសុខសេចក្តីចម្រើនគ្រប់ពេលវេលាទៅទីណាជួយដែលវិភពតែក្នុងល្អអូនក៏ឲ្យមានអ្នកធ្វើអ្វីអាក្រក់ពួកឲ្យយើងខ្ញុំឲ្យជួយតែមនុស្សល្អគ្រប់គ្រប់គ្នាទាំងអស់មកខ្ញុំពូត្រូហើយដល់ទៀតអូនទៅលើដល់ទៀតសាសអេអេសាសអេនៅទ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 ៅលំបាកចិត្តតែធ្វើមិនដឹងកលាត្រូវវាអ្វីឲ្យល្អគុំតានឹកមកបានមិននិយាយមិនកើតសោះមិននៅទៅទៅល្អលំបាកចិត្តអញ្ចឹងបាទអូតាំងពីហើយតាំងពីយកទៅមកខ្ញុំមកតាំងពីដល់ខ្សែនៅក្នុងបង្គោលមកធ្វើខ្ញុំកំត្រូវពុញតរោបទៀតតលើខ្ញុំរៀបចំទុកដាក់ផាលីឡើងវិញហើយដើម្បីឆ្លាក់មុខខាងមាត់ឡើងវិញឲ្យចូលមុនទាំងអស់ឡើងវិញដល់អញ្ចឹងនិយាយនេះទៅទៅមកវាមានសៃដូចមានសៃនៅជាប់តកអញ្ចឹងហើយនិយាយម្ដាយនិយាយអញ្ចឹងទេប្រៅមកខ្ញុំដល់ពេលឥឡូវទើមទើមជាងកូនក្មេងទៅទៀតបងឡាយសិនទេបងប្អូនតិចទៀតឲ្យគាត់ច្រៀងបងប្អូនណាតិចទៀតគាត់ច្រៀងហើយហើយសរុបកំពុងសរុបលុយសិនបងសរុបខែវិការបងប្អូនណាវ៉ៃបន្តមកបន្តបន្តរហូតសរុបខែវិការហើយបានប្រហែលបាន46លានសរុបខែវិការគាត់កម្មហើយខ្ញុំនឹងឲ្យគាត់ច្រៀងបងប្អូនណាចា៎ថ្ងៃគាត់ជាងជួនបងប្អូនស្ដាប់បទសម្ដែងលោកចិត្តដែលជាជីវិតរបស់គាត់ផ្ទាល់ចា៎បងហ្នឹងគឺជីវិតគាត់ផ្ទាល់តែម្ដងចា៎ចាំទីបងណាកំពុងវាយកំពុងវាយចា៎ព្រីនមកហើយចា៎ពួកអីខ្ញុំត្រូវដាក់វីដេអូហ្នឹងជួនបងប្អូនម្ដងទៀតពួកអីវីដេអូមុនប្រហោះគេយកមកគ្នាអញ្ចឹងណាឥឡូវវីដេអូយើងក្រោយនេះគឺញញឹមពួកគ្នាសោសប្បាយពួកគ្នាពួកអីយើងបានថាវិការសម្រាប់ដាក់លលាក្បាលឲ្យបងប្អូនណានេះលលាក្បាលបងប្រុសសុំទោសបងប្អូនណានេះអូមើលនេះស្មាតោសណាប្រហោងក្នុងបងប្អូនណាចាស្មាតោសស្មាតោសបងប្អូនស្មាតោសចាបងប្អូនមើលណាចានេះគឺប្រហោងក្នុងចាប្រហោងក្នុងបើសិនជាអត់មានសក់មើលឃើញច្បាស់ក៏ប្រហោងហ្មងបងប្អូនណាចាលោកបងគាត់ចូលរួមនេះគាត់ចូលរួម500បានហត់លេខទូរស័ព្ទគាត់សិនមើលអូអូលេខថៃបងលេខថៃតោះឆាតចុះភ័យបងសំឡាញ់បងសំឡាញ់ឆាតចុះភ័យបងណាឆាតចុះភ័យបងចានេះស្មាតោសបងប្អូនណានេះលាក្បាលគាត់បើសិនជាអត់មានសក់ទេគឺឃើញប្រហោងច្បាស់តែម្ដងណាចាហើយគាត់ដើរអត់បានទេបងប្អូនណាដើរទិញទើមទិញទើមទិញទើមឯងដើរអត់ត្រង់ផ្លូវឯងត្រូវកាន់ដៃគាត់ដើរបងប្អូនណាតែបើមិនកាន់ដៃគាត់ដើរទេគឺគាត់ដួលហើយចាហើយគាត់និយាយគឺគាត់ប្រឹងនិយាយខ្លាំងព្រោះអីគឺគាត់ដាក់ប្រយោក្នុងកកក្នុងកកគាត់វងកកគាត់គឺប្រើប្រយោអញ្ចឹងហើយនិយាយវាអត់ពិបាកពិបាកនិយាយពិបាកក្នុងការនិយាយវាអត់ស្រួលក្នុងការនិយាយណាពិបាកខ្លាំងតែម្ដងចាកាន់លុយសบายចិត្តអត់កាន់លុយនេះសบายចិត្តអត់សบายចិត្តកាន់មើលកាន់មើលសบายចិត្តទឹកចិត្តបងប្អូនទាំងអស់សบายចិត្តណាស់អើដែរនឹងសម័យថាអាចបានលុយច្រើនចឹងអត់អត់ដែរអត់ដែរនឹងសម័យនឹកឃើញថាពេលណាទេបានដាក់លីនខ្ញុំនឹកឃើញចេះសំណោះខ្លួនតាមនឹកស្មានដល់ព្រោះមុនតើបាត់មកផៃទៅពីពីពីតើពីខែពីដែលបងឆ្នាំហ្នឹងចាំថ្ងៃ20ម៉ែអូខ
ែ2ថ្ងៃ22 2019ចាំមកថាប្រហែលថ្ងៃទីគុំមួយឆ្នាំហើយខ្ញុំកាលហ្នឹងខ្ញុំនៅតែស្រកទឹកភ្នែករហូតអត់ដឹងថាខ្លួនឯងយ៉ាងម៉េចអញ្ចឹងនឹកឃើញថាប្រហែលជាអត់មានទេបានបងប្អូននេះដែលជួយកុំឲ្យចប់ឲ្យខ្ញុំព្រោះថាមែនទេគួយកាយអាដាលប្របាក់ទៅឲ្យហើយដល់ពេលរីខ្លួនឯងក៏អត់ទាន់មានលុយមានកាក់ប្រើដើម្បីដឹកនាំខ្លួនឯងស្រុកខ្លួនវិញអត់នេះហើយជាបានបងប្អូនទៅពូទាំងនេះនៅកាយយាយបងប្រុសបងស្រីទាំងអស់ដែលបានជួយមួយចប់ហើយណាមួយបានបងប្អូនស្រីដែលមានចិត្តដែលមានចិត្តស្នោះបានខ្ញុំមានអារម្មណ៍ឡើងវិញមានចិត្តនឹកអើញនឹករំភើបខ្លាំងមែនទែននៅបងវាសនាក៏តម្លាក់20ដុល្លារទៀតកើតជីវិតថ្មីដូចកើតថ្មីបងណែគឺកម្មម្ដងទៀតឯងគេក៏មានដាក់រលៀននោះមានអារម្មណ៍ថាកើតថ្មីឥឡូវកំពុងទៅវិវត្តចាប់ដើមចាប់ជីវិតឫថ្មីហើយដល់ពេលអញ្ចឹងអូយបងទៅចាប់ជីវិតទៅវិញដល់ពេលអញ្ចឹងនៅទីទៅទៅតែចាប់ជាតិថ្មីមកហើយអន់អន់ជាងគុំក្មេងទៅទៀតចូលថាពិបាកមែនទែនខ្ញុំចង់ឲ្យបានល្អដូចមុនចឹងក៏តែពេលនិយាយទៅទើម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 មុខទើមក្រោយចឹងខ្ញុំពិបាកតាំងព្រំហើយបើសិនតែចង់ខឹងគេមិនដឹងខឹងរបៀបខ្មែងនិយាយមិនចេញសោះខ្ញុំតាំងទ្រូងមែនទែនហើយជីប្រពន្ធបាត់ដប់ទៅក៏មើលជួយមើលស្ដាំជួយមើលផ្លូវប្រពន្ធរហូតក៏មិនដែរមានអាខ្លះក៏គ្នាជីក៏មិនដែរមើលជួយមើលស្ដាំជីវ៉ាជីវ៉ារហូតសារតែអញ្ចឹងគឺវាដោយសារតែនិយាយចំទៅបងប្អូនណាអឺគាត់អត់ដឹងខ្លួនគាត់ថាប្រឡានបុកឬក៏ម៉ូតូបុកឲ្យគាត់ដឹងសោះហ្មងបងខ្ញុំនិយាយខ្ញុំសួរឲ្យមួយខ្ញុំចង់ដឹងហ្នឹងណាអាលាក្បាលហ្នឹងអឺពេលដែលបងគ្រូថ្នាក់ចរាចរណ៍ហ្នឹងវាបែកព្រៃសាំហើយស្រាមទៅបានគេដកយកទៅចាំហ្មងទុំខ្លាំងទុំហើយហើមអូបានន័យថាបោកកន្លែងនឹងខ្លាំងខ្ទមខ្លាំងអឺដល់ពេលនេះគេវះកាប់យកលៀននឹងចាញ់គេកាត់កាត់កាត់ហើយគេយកទៅសាំបងគេថាឲ្យតែគាត់បានជូរសិនអានឹងអត់បាច់គិតអីលៀននឹងគេបានជូរសិនតែឲ្យប្រយ័ត្នរហូតទៅណាក៏ពាក់មកកាពីដែរដាក់លាវិញអស់6000ដែរអត់6000ដុល្លារបងដាក់លាអញ្ចឹងខំការដរៃនេះគឺនៅសល់បន្តិចបន្តួចសម្រាប់ប្រកបមុខរបររស់ស៊ីណាតែបងត្រូវយកសងគេដែរហ្នឹងសងនៅសល់តិចតួចព្យាយាមណាព្យាយាមនៅសល់តិចតួចដើម្បីទុកធ្វើមុខរបររស់ស៊ីលក់ដូរអញ្ចឹងណាបានដើមទុនព្រោះអីអឺរហងៃនេះគឺគាត់ប្រពន្ធគាត់ដើរច្រៀងយកលុយអញ្ចឹងគាត់ហើយនឹងរើសចាយបងណាចាគឺប្រពន្ធគាត់ដើរអេចាយហើយនឹងច្រៀងពីរនាក់ជួនកាលប្តីប្រពន្ធបងប្រុសហើយប្រពន្ធគាត់ហើយកូនគាត់ម្នាក់ទៀតកំមុំហ្នឹងចាដើររើសអេចាយហើយដើរច្រៀងអញ្ចឹងជួនកាលគាត់ជីវិតគាត់ពិបាកខ្លាំងគាត់ដើររើសបន្លែរើសអីយកមកស្លហូមអញ្ចឹងណាជំនួសមកពេលមកពេលអញ្ចឹងថាវិការដែលរៃបាននេះយើងសង្ឃឹមថាគាត់នឹងសល់ខ្លះដើម្បីធ្វើដើមទុនរោស៊ីអញ្ចឹងណាឥឡូវសួរម៉ែមួយបងចង់លក់ប្រខំនេះអត់ចង់ពេញលក់ដាច់ចាំក៏ពេញលក់ដាច់បងប្អូនឥឡូវបងស្រីក៏ថាគាត់ចង់លក់ប្រផសម្រាប់ធម្មជាតិចា
ឥឡូវគ្រប់ត្រូលអត់គ្រប់ត្រូលគ្រប់ត្រូលអត់គ្រប់ត្រូលគ្រប់ត្រូលតែដៃមួយអេឯចូលខាងណានោះតំណាងជាន់លើតំណាងនោះឥឡូវបងប្អូនតាឥឡូវយើងសួរបងប្អូនក្នុងឡាយវិញឥឡូវសួរបងប្អូនក្នុងឡាយថានោះចង់ឲ្យគាត់លោកប្រផាសម្បធម្មជាតិអត់បើសិនជាគាត់លោកប្រផាសម្បធម្មជាតិបងប្អូនគ្រប់ត្រូលគាត់អត់ណាស់ឥឡូវសួរបងប្អូនម្ដងទៀតណាចាបើសិនជាគាត់ចូលលោកប្រផាសម្បធម្មជាតិបងប្អូនគ្រប់ត្រូលអត់បើគ្រប់ត្រូលខមមិនអូខេចាយកអូខេនៅលីញ៉ាអូខេនៅអូខេនៅអូគឹមលៀនសំណាប់ចាស់081ក្រេម723 081ក្រេម723 081ក្រេម723អូហូអូខេលឿនណាស់បងប្អូនខ្ញុំអូខេអូខេអញ្ចឹងតែចូលលក់នេះខ្ញុំកាជណាខ្ញុំកាជណាលក់សំលក់ដល់ផ្ទះតែលក់ផ្ទះលក់ទីតែនៅផ្ទះក្តៅប៉ុន្តែខ្ញុំត្រូវមានវគ្គបរិញ្ញាណាបើបរិញ្ញាខ្ញុំត្រូវមកបរិញ្ញាណាតែត្រូវមករៀនណាខ្ញុំកាជណាមិនឃើញទេពូពួរហ្នឹងរៀបឯងវាក់រៀបកាចិត្តល្អហើយកាទេកាចောက်យើងល្អអូអូខេកាយោទៀតអូបងប្អូនគ្រប់ត្រមួយចំហឹងញ៉ែអស់ប្តីខ្ញុំកំពុងមើលឡាយនេះប្តីខ្ញុំនេះប្តីខ្ញុំកំពុងមើលឡាយគាត់និយាយវិញខ្ញុំដែរខ្ញុំនិយាយអស់បងប្អូនណាប្តីខ្ញុំក៏សួរគាត់ថាអូនហ្នឹងឯងមិនអាចគាត់លក់ប្រផាសសម្រាប់ធម្មជាតិទៅខ្ញុំក៏និយាយប្រាប់ប្តីវិញថាបងគាត់ចង់លក់អត់ខ្លាចគាត់ចង់លក់នេះប្រដៃខ្ញុំកំពុងមើលនេះកំពុងមើលគាត់ប្រាប់ខ្ញុំថាអូនឯងឲ្យគាត់ចូលលក់ប្រផុសមកធម្មជាតិតើខ្ញុំថាហើយគាត់ចង់លក់អត់ខ្ញុំខ្លាចគាត់ចង់លក់អញ្ចឹងមិញនេះគឺសួរបថយទេបើអីអាចិតជួយចង់ជួយជួយរហូតព្រោះអ្វីដែលខ្ញុំចង់ជួយពិតប្រាកដសម្រាប់មនុស្សគ្រប់គ្នាគឺផ្ដាល់មុខរបរឲ្យការដែលឲ្យលុយចាយតែម្លែកអស់ហើយបងប្អូនហើយហើយអត់ហើយឲ្យលុយចាយម្លែកអស់ហើយតែបើឲ្យជាមុខរបរចាយមួយជីវិតអត់ចេះអស់ទេណងមនុស្សខ្ញុំអត់ចូលចិត្តហត់ត្រីញ៉ាំទេចាស្ទុយត្រីញ៉ាំខ្ញុំចូលចិត្តបរិញ្ញាស្ទុយត្រីចាសមាជិកខ្ញុំចឹងទាំងអស់ចាគឺខ្ញុំបរិញ្ញាចេះស្ទុយត្រីទាំងអស់បែរខ្ញុំចេះស្ទុយត្រីទេមែននិយាយលេងទេលក្ខណៈអញ្ចឹងណាគឺថាចង់អញ្ចឹងចាអូខេអូហូយកាន់ជឿគ្នាឯងណាវាខមមិនអូខេរហូតជឿគាត់អូខេដែរគ្រប់ផេកទាំងអស់អូហូកាន់ជើងណាស់ឆ្លាញ់បងណាស់ចូលចិត្តបងណាស់គ្រប់ត្រូលណាស់អូអូខេទាំងអស់គ្នានេះអូយសត្វតែអូខេអូខេអញ្ចឹងដើមទុនដែលសល់នឹងលក់នឹងនិយាយចាំតែនឹងចាក់បងចូលជាតំណាងចែកចាយណោះណោះអញ្ចឹងប៉ុន្តែឥឡូវនេះគឺប្រកាសហើយថាគាត់នឹងក្លាយជាតំណាងចែកចាយសម្រាប់ធម្មជាតិយេហេអូខេបងអូនចាចាអញ្ចឹងសម្រាប់អញ្ចឹងហើយកាំជើងណាស់អត់ឈប់ទេអូខេរហូតអញ្ចឹងចាប់ពីថ្ងៃនេះតទៅគាត់នឹងក្លាយជាតំណាងចែកចាយសម្រាប់ធម្មជាតិខ្ញុំនឹងរៀបចំថាទៅធ្វើមិនធ្វើមិនជួយបងណាចាតែត្រៀមត្រូវរៀនត្រូវអីគឺត្រៀមណាចាអីមកបរៀនអីខ្ញុំកាចអីកំខឹងខ្ញុំណាខ្ញុំកាចណាស់ចាដើម្បីភាពជោគជ័យបើត្រូវមកខ្ញុំមកថាឲ្យគេថាខុសគឺខ្ញុំដាក់ហើយមានទុកទេគុកនេះយកគាត់ដាក់អូកាចយកមកចាបងធីតាចាំនឹងគេ
ៀបសារាយភីស៊ីឲ្យគាត់ហូបចានឹងរៀបចំសារាយភីស៊ីឲ្យគាត់ហូបចាអត់អីទេមើលភីឲ្យនៅធៀបអញ្ចឹងតិចទៀតអឺយើងនឹងឲ្យខ្ញុំនឹងឲ្យបងស្រីច្រៀងមួយបាត់ទៀតបងប្អូនណាចាច្រៀងបាត់សម្រាប់ដួងចិត្តម្ដងទៀតប៉ុន្តែវគ្គនេះគឺគេវគ្គសោយវគ្គញញឹមអ្នកសុបាយចិត្តហើយចាអូបងវាសនាបងវាសនាពេលលុយតាមលេខ081ករេ723បងណា081ករេ723ចា081ករេ723បងប្អូនណា081ករេ723គឺលេខសម្រាប់ទទួលជំនួយសក់ហ្មងលេខហ្នឹងគឺទទួលជំនួយឲ្យគ្រប់ជំនួយទាំងអស់គ្រប់ជំនួយទាំងអស់គឺខ្ញុំដាក់លេខហ្នឹងអូចុកដៃចងអីបាត់លុយចុកដៃទៀតសោះ81ករេ723បងលេខជួយទទួលជំនួយបងប្អូនណាចាមើលភីឲ្យនៅមើលភីតោះបងប្អូនត្រៀមតិចទៀតញ៉ាំឲ្យបងស្រីជើងបោះសម្រាប់ក្រុមចិត្តជួយបងប្អូនស្ដាប់ណាចាអូខេអត់ជប់ទេបងប្អូនអូយកាប់ជើងគ្នាម្លេះអូខេឈប់អញ្ចឹងនេះគាត់អូខេឈប់ហ្មងចាអូគាត់អូខេគាត់ថាពេលដល់បងហួរគឺគាត់មិនគ្រប់គ្រងបងចាអូចាប់ឲ្យតំណាងចែកចាយផ្សេងជួយទិញផងទិញឲ្យហ្វ្រីច្រៀងឲ្យស្ដាប់ទៀតអូអូណាបងធីតាចាំងថាឡាយលក់បណ្ដាលក់ឡាយច្រៀងបណ្ដាលក់ខុសស៊ីបណ្ដាអូតំណាងចែកចាយច្រៀងវិច្ឆិកាវិវិច្ឆិកាទៅសងវិញណាចាមិនយកបិដូចវៃគឺគាត់ម៉ៅដាច់តែអតិជនណាកាចតែចិត្តល្អអូយទន្ធាតកៅទទួលស្គាល់ថាពេលខ្ញុំកាចគឺខ្ញុំស្រីវាសទទួលស្គាល់ថាគ្រប់គ្នាគឺរត់ចាយជើងគ្នាកាចបន្តិចខ្ញុំកាចបន្តិចប៉ុន្តែចិត្តអត់អាក្រក់អីគាត់នឹងកាចទទួលស្គាល់បងវាសនាអូខេបងអូខេចាចាំទីបងប្អូនណាចាំប្រាក់ជំនួយមកសិនចាំតារាងប្រាក់ជំនួយនេះខ្ញុំនឹងប្រកាសជូនថាថាសរុបប្រាក់ជំនួយបានប្រមាណអញ្ចឹងណាចាអូតែមើលលឿនតិចមកកុំឲ្យយូរពេកណាសុំលឿនតិចមកហើយបន្តមកបងចាសំដីអាក្រក់ជាល្អយើងម៉ាក់ម៉ាត់ឯងអត់សូវទុកទេដាក់ចាំអឺបងគាត់ស្ដាប់ឮអត់ស្ដាប់ឮអត់ស្ដាប់ឮបងស្ដាប់ឮធម្មតាតែគ្រាន់ថាអឺលលាក្បាលគាត់មានប៉ុណ្្នឹងណានេះស្វាតោះបងស្វាតោះណាតោះនេះអាក់គាត់មានលលាក្បាលនេះប៉ុណ្្នឹងបងប្អូនណាចាហើយគាត់ដើរបានដើរទិញទើហើយគាត់និយាយអត់សូវឮនិយាយពិបាកក្នុងការនិយាយថារាងកាយគាត់គឺរាងខុសផ្លែពីមុនហើយគាត់ភ្លេចច្រើនអញ្ចឹងណាចាប៉ុន្តែគាត់ស្ដាប់ឮបានធម្មតាមែនទេអត់ឮធម្មតាទៅជាស្ដាប់មិនសូវឮគាត់ស្ដាប់ឮមួយជាងនេះមួយជាងនេះគាត់ឮមួយជាងនេះឮតិចអត់សូវឮណាពួកឯងខ្ទាំខ្ទាំខាងក្នុងបងណាមិនយេចង់ឲ្យឯងសើចគាត់ចង់ឲ្យឯងសើចសើចពីថាទេអេសើចសบายអូបងប្អូនសบายទុកឲ្យពួកខ្ញុំអូបច្ចៈជួនណាជំនួយកំពុងមកបន្ថែមទៀតម៉ាក់រតនាអឺតិចទៀតព្រោះជំនួយកំពុងមកបន្ថែមទៀតណាអឺប្រាក់ជំនួយកំពុងមកបន្ថែមទៀតអញ្ចឹងបងបន្ថែមទៀតបងប្អូនណាអូជំនួយមករហូតមករហូតអញ្ចឹងណាចាណាអឺបងអ្ហេជំនួយតាមណាអូបងដាក់081ករេ723បង081ករេ723បងសំឡាញ់ណា081ករេ723បងសំឡាញ់ចា៎តោះអឺបងនិយាយពាក្យឥឡូវក្រោយបានធ្វើដំណើរចែកចាយមានអារម្មណ៍យ៉ាងម៉េចដែរនិយាយតិចមើលមានអារម្មណ៍ថាសប្បាយចិត្តចង់មានលុយមានផ្ទះនៅដូចគេចឹងសប្បាយចិត្តណាអរគុណស្រីអូនលក្ខណៈដឹងអាប់កំបាំងសម្រាប់ធម្មជាតិមកចឹងហ៎ដឹងអីមកឃើញភ្ញៀវចូលមកលោកអូនហ៎
ពេកលក្ខណៈដឹងមកចឹងថ្ងៃមិញឡាយទៅតាឃើញញើចេញចូលឡាយលួចឡាយទៀតហើយនេះអត់ផ្សាយណាខានផ្សាយមួយថ្ងៃអត់មានស្តុកអត់មានស្តុកទេគឺគឺញើចេញចូលលួចឡាយបានមកមិនបកដែរចូលអូទេអត់ទេបងខ្ញុំនៅលបងមកសម្រាប់ខ្ញុំមកបងអត់ទេតាទេនឿយមកទៅទេចាំទៅទេអូខេអញ្ចឹងអារម្មណ៍ពិតគឺអូបងលេងឡៃហោកថា4ថ្ងៃទីក៏មិនដល់សុខស្មៃក៏ជួយដល់ប្រឡាអរគុណបងចាការទៅចិត្តល្អឱកាសនេះបងអឺពិសីការទៅចិត្តល្អអត់មានខ្លាចទេណាចាចាកាច់ចូលឲ្យចិត្តល្អណែណែណែបងចាំរាក៏តលះណែក៏ជួយដល់បលាពីលេតទៅគាត់ផងចាមានក្បាលមេរហូតណាអូខេចាអារម្មណ៍ពិតបងសធារីដែលជាប្រពន្ធបងរាផាមានអារម្មណ៍ពិតឲ្យទៅកម្មផ្ដាំកម្មបងប្អូនឲ្យគ្រប់គ្រងផងខ្ញុំលក់ខ្ញុំលក់ប្រាប់ហ្នឹងចាបងប្អូនមិនខ្ញុំលក់ផលិតទាំងផលសម្រាប់ធម្មជាតិជួយតេញផងបងប្អូនរីងច្រៀងឲ្យស្ដាប់ទៀតហេអូចាជិះមកចាំតោះបងជិះជិះបងញ៉ាំមកណាហ្នឹងហើយជួយគ្រប់ត្រូវបងបងចាញ់បងសុំទៅទៀតទៅមកជិះជិះវិញណាឈប់អីគ្មានអីតតោហើយហេជិះជិះឥឡូវឥឡូវសុខចិត្តខ្លាំងហ៎សុខចិត្តអើមកបាយចឹងខ្លាំងអត់បាយបានថាវិការដាក់លៀនស្មាហើយបានមករបរទៀតបាយចឹងខ្លាំងអត់សុបាយខ្លាំងធ្វើទៅប្រពន្ធមានកិច្ចការងារមួយទៀតធ្វើរងថ្ងៃល្អធ្វើដូចមុនអត់ទេមានតែការជ្រៀងជ្រៀងឬអាចារ្យហ្នឹងហើយប៉ុណ្ណឹងចាហើយស្មាតាអត់កិច្ចយោដាក់លើខ្លួនឯងចានៅទីមទៅចឹងអរគុណមកកាហ្វេទី2បងសរនសម្រោងចាអញ្ចឹងអារម្មណ៍ពេលនេះគឺសុបាយខ្លាំងមែនតើហ្មងបាញ់មកទំហឹងហ្មងបាញ់មកទំហឹងហ្មងហើយបងចេះលុបស្រ័យអត់បើលុបស្រ័យទៅលុបអត់មើលទៅទៅគេលុបមិនទៅគេលុបមិនទៅមកកាន់ស្រ័យគេលុបមិនទៅគេលុបមិនទៅនេះគុំស៊ីកប៉ុងនេះណាអូខេគេលុបមិនទៅឥឡូវនេះអត់គេលុបអត់ឡើយស្មែគេធ្វើម៉េចបងប្អូនហើយឥឡូវគាត់កាន់ឥឡូវធ្វើម៉េចជួយតិចទៀតគាត់ច្រៀងឲ្យគេស្អីហើយតែយកក្នុងពួកឯងនេះណាគូស៊ីគូស៊ីអោអោជាបាទគ្រប់មុខខ្ញុំក៏អាចដែរនេះទៅទៅមិនខ្ញុំដែរខ្ញុំក៏ជួយមានច្រើនដែរឃើញអាចារ្យគាត់មកគាត់អូគាត់ដាច់ហ៎ហើយឃើញលោកបានស្អីមែនលីថាអផចាញ់បងសម្លាញ់ហ៎អរគុណបងយ៉ាងហ៎ទីខ្ញុំញ៉ាំនេះបងគេត្រែលេងទៀតហ្នឹងណាគាត់ត្រែលេងហ៎ឲ្យគ្រូថ្ងៃយកគូស៊ីយូមែនអ្ហ៎ថ្ងៃទីណាវ៉េធៀតដៃវ៉េលោកមិនបានគាត់ចាំគាត់ចុះសាវអាយប្រម៉ូតា2នាទីណាបងណាបងសាមីផានអត់គាត់បងប្រម៉ូតា2នាទីឯងនិយាយម៉េចធ្វើម៉េចអូចាប់ដោយទេទេអេនិយាយទៅម៉េចឲ្យខ្ញុំកិត្តិយសចាប់អារម្មណ៍ហេតិចទៀតអ្នកលោកពុស៊ីណាគេចេះលួងចេះតោះនេះទៀតគាត់ច្រៀងបងទៀតគាត់ច្រៀងខ្ញុំរៀបអាលីហើយហើយបានខ្ញុំអាចលួងបានដល់ពេលអញ្ចឹងតាខ្លួនឯងដើរមករួចផងនឹងគាត់ល្អអូ
់ទៅព្រោះដល់ពេលអញ្ចឹងរូបរូបយើងដូចអត់កើតទេដើរទៅទៅអត់ជិះទៅតាហើយបងខេវិនអរគុណបងខេវិនជួយសែផងបងណាជួយសែផងអូឃើញហ្នឹងហើយអាចតបងញ៉ាំអាហ្នឹងហៅបងដាក់លៀនទៅហិតទៅអស់ជាងភ្ញៀវគេមកគឺល្អមែនទែនគេរោតែអញ្ចឹងហើយរបស់ល្អដែលយើងលក់នៅក្នុងនេះគឺសាររបស់ល្អទាំងអស់ទៅគឺពិសេសណ៎បងខលគាត់ដល់បងឯងតិចពីគាត់មែនអត់បងឯងតិចតលាក់លេងមកគាត់តែទៅនឹងឯងតោះឥឡូវមានបងប្អូនណាតិចគូស៊ីពីគាត់តលាក់លេងខ្ញុំមកគាត់លក់ឥឡូវនេះអាលៀនក្មេងចូលថាសម្រាប់គូស៊ីល្អណាស់ខ្ញុំប្រាប់ដល់ថ្ងៃតោះបងប្អូនណាដែលចង់តិចគូស៊ីតលាក់លេងយកខ្ញុំឲ្យបងតាក់តងទៅខ្ញុំឲ្យមកចាប់ពីថ្ងៃហ្នឹងទៅហ្មងបងបងតលាក់លេងឥឡូវគឺភ្ញៀវបងបងតោះឥឡូវបងប្អូនណាចាំបានសម្រាប់មកគូស៊ីប្រម៉ូសិនពីកំប៉ុងជាតម្លៃ86មកកំប៉ុង86ចុះសល់76ខែមាសសារាជាមួយបងប្អូនចង់បានតម្លាក់ហើយឥឡូវគឺខ្ញុំឲ្យភៀវគាត់ហ្មងខ្ញុំអត់យកទេភៀវនោះគឺខ្ញុំឲ្យគាត់ហ្មងបងហូបប្រឡងយកពីកំប៉ុងតម្លាក់ឡៃបងតម្លាក់ឡៃគឺខ្ញុំឲ្យភៀវគាត់ហ្មងអាលៀងខ្មៃស្លោកក៏ថាសារាគូស៊ីល្អណាស់ខ្ញុំប្រាប់ថាអូខេយកប្រម៉ូសិនមកហាមតម្លាក់ឡៃសមាជិកហាមតម្លាក់ឡៃហាមតម្លាក់ឡៃហាមតម្លាក់ឡៃសមាជិកហាមតម្លាក់ឡៃខ្ញុំឲ្យភៀវគាត់ហេសៃលៀនអីមក reply ហូបប្រឡងតេតងខ្ញុំអត់ទេបងតែឡៃយកពេលនេះគឺខ្ញុំឲ្យភៀវគាត់ហាមតែឡៃទូរស័ព្ទសមាជិកសមាជិកហាមតែឡៃទូរស័ព្ទអរគុណបងហៀងហេអរគុណ SK ហៀងហេ SK អរគុណមកសម្លាញ់មនុស្សចាស់ក៏ប្រាប់បានមនុស្សចាស់ប្រាប់បានបងទីទៀតគាត់ជៀងនេះនេះនេះទីទៀតគាត់ជៀងសាលីនលៀងហាមតែឡៃទូរស័ព្ទសមាជិកលួហាមតែឡៃទូរស័ព្ទថ្ងៃនេះពេលនេះមកនេះយកនេះចាតោះតោះឥឡូវខ្ញុំសុំពេល5នាទីណាបងប្អូនបើសិននេះបងចង់ទិញ5នាទីនេះគឺបងប្អូនតែឥឡូវគឺខ្ញុំឲ្យមកគាត់ហ្មងបានសិនមុខឡាយនៅលើមកខ្ញុំឲ្យគាត់បើកឆាកលក់5នាទីតោះរយៈពេល5នាទីនេះបងប្អូនដែរតម្លាក់លេខបើសិននេះបងប្អូនតម្លាក់លេខខ្ញុំឆាកទៅលៀមតែឯងក៏ងោទេបើបងប្អូនតម្លាក់លេខគឺខ្ញុំឲ្យភៀវគាត់ណាតោះបងប្អូនទីតែងបងប្អូនតែពេញមួយមកតោះចាំពីអូនណាមួយឆ្នាំអស់ហើយខ្ញុំមកសុំឆ្នាំឯងនៅចិត្តនេះណាឲ្យគេមកតែលើបងគេមកហើយស្រាយពីកំប៉ុកឡាយនេះមកស្រាយមួយមកបានហើយតោះឥឡូវនេះខ្ញុំសុំនិយាយប្រម៉ូសិនបងណាតែប្របាក់បន្តិចព្រោះអីខ្ញុំលក់ដែរតម្លាក់លេខទៅពេលយើងក៏ដែរតម្លាក់អីតែមិនខ្វាយបងមិនខ្វាយតែឈប់ជប់ហើយខ្វាយតោះកំចាំបងប្អូនទិញស្រាយសម្រាប់គូស៊ីពេលនេះពីកំប៉ុង86ដុល្លារចុះ10ដុល្លារដងគីខ្ញុំរលាយចិត្តអស់ហើយបងអរគុណអាលៀងក្មេងស្រលបងប្អូនមាសស្រាយសម្រាប់គូស៊ីពីកំប៉ុង86ចុះ10ដុល្លារសល់76ខែមកស្រាយជាមួយបើសិនបងប្អូនចង់ត្រូវការសូមបងប្អូនត្រឡែកពេលនេះគឺខ្ញុំឲ្យមកទៅគាត់ខ្ញុំឲ្យមកទៅគាត់ហ្មងបងប្អូនណាចាតោះបងប្អូនត្រឡែក5ទីបងសូម5ទីបងព្រោះអីជាដល់មកបរៀនធ្វើសកវ័យហើយតាមបងម៉ានិចតំណាងចែកចាយសមាជិកហានតលាក់លេខឥឡូវនេះគេកំពុងរមួយឲ្យគាត់នេះរមួយឲ្យបងលំផាននេះជាសួរអមីសុខុមនោះនោះនោះអូខេយកពីកំពុងម្នាក់ថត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 លៀនយកម្នាក់ឲ្យយកម្នាក់ម៉ាក់សេនិនយកពីកំពុងថតថតថតទូសិនចែពីកំពុងអូខេតោះឥឡូវខ្ញុំប្រមូលសិនឲ្យបង10នាទីបងប្អូនអ្នកលាក់តលាក់លេខក្នុងពេល10នាទីនេះគឺជាម៉ូយរបស់បងឡាំខាតោះអូបងចេញបងរស់ស៊ីបងមកខិតតែសាយឥឡូវដល់ពេលរស់ស៊ីចុះបងណាចាតោះ
រតនាចែកកាយណាអូនតោះហេហេចាបាយឈប់ពងបងជួយចែកសំយកអូយជួយមានហ្មងអេលោកអត់ទាំងអស់មកហ្នឹងហើយលោកពីពងពងយកមកតែពីពងមកតោះបងប្អូនទំលាក់លេខទូរស័ព្ទពេលនេះអាមួយទៀតហើយទំលាក់លេខទំលាក់លេខមួយទៀតទំលាក់លេខមួយទៀតមានតោចបងប្អូនណាបងប្អូននាងម្នាក់ទៀតអូសារាយសមាគមស៊ីប្រម៉ូសិនរយៈពេល10នាទីនេះគឺលក់ឲ្យបងប្អូនឲ្យបងឡាំផាមួយទៀតហើយទៅពីមួយណាចាចាចាកាត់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 ផងកាត់កាត់កាត់ឃូស៊ីហ្នឹងស្រីអូកាត់ងាត់តោះញ៉ាំប្រម៉ូសិនលក់ឲ្យបងឡាំផារយៈពេល10នាទីសារាយសមាគមស៊ី2កំប៉ុង2កំប៉ុង86ដុល្លារចុះ10ដុល្លារជូនចុះ10ដុល្លារជូននៅសល់តែ76ដុល្លារថែមថែមមកស្រ័យបិទមុខជាបាជួនជូនបងមួយប្រាប់ល្អណាស់បងប្រើកូនបងពីរអ្នកក៏ប្រាប់ដែរអរគុណបងណាតើអរគុណបងសម្រាប់បងប្អូនអរគុណវិចិត្រប៉ុនប៉ាសម្រាប់បងប្អូនដែលទម្លាក់លេខយកពេលនេះគឺបងប្អូនជួយទិញបងឡាំផាបងប្អូនណាសម្រាប់បងប្អូនដែលទម្លាក់លេខទិញនៅពេលនេះគឺបងជួយទិញបងឡាំផាបងសុភាតម្លាក់លេខមួយទៀតហើយតើចាំឥឡូវបងមើលជុំថងណាតោះ2កំប៉ុង2កំប៉ុង76ដុល្លារចុះ10ដុល្លារជូនអូ2កំប៉ុង86ដុល្លារចុះ10ដុល្លារជូនរសារ76នៅសល់76ដុល្លារថែមម៉ាស់សារាយបាត់ជាបាជួយជូនមួយថែមម៉ាស់សារាយជាបាជួយជូនជាបាជួយជូនបងមួយប្រអប់ណា76ដុល្លារសារាយពេញ86ឥឡូវបងមើលជុំថងបងមើលជុំថងបងតម្លាក់លេខបងតម្លាក់លេខទម្លាក់លេខយកពេលនេះបងប្អូនដែរទម្លាក់លេខយកពេលនេះគឺបងប្អូនខ្លាចជាមួយរបស់បងឡាំផាតម្លាក់លេខមួយទៀតបងប្អូនដែរទម្លាក់លេខយកពេលនេះគឺបងប្អូននឹងខ្លាចជាមួយរបស់បងឡាំផាខ្ញុំទម្លាក់ឲ្យគាត់ហ្មងខ្ញុំឲ្យគាត់ណាម៉ូយនេះគឺខ្ញុំឲ្យគាត់តែម្ដងចាអ្នកដែលទិញបងប្អូនដែលទិញពេលនេះគឺជួយទិញបងឡាំផាគាត់នឹងបានប្រាក់ចំណេញតោះឥឡូវបងយកឈុតមួយកំប៉ុងណ៎ណ៎បោះតម្លាក់លេខណាតោះខ្ញុំមិនចង់តែការអញ្ចឹងមិនចឹងអរឥឡូវ4កំប៉ុងណា4កំប៉ុង4កំប៉ុង152ដុល្លារបង4កំប៉ុង152ដុល្លារហូបបាន4ខែ6ខែទាំង7ខែហូបបាន4 5ខែ6ខែទាំង7ខែថែមរាជនីស្បៃសខាត់ស្បាក់សជួយមកប្រអប់សាប៊ូអូលីវដុសជាបាបញ្ហាសស្បៃសេងសេងពីប្រអប់ប្រេងបន្លៃរំលាយខ្លាញ់ក្បាលពោះជូនមួយអូរីដងបានប្រកែសំណាក់ចិត្តឬដងបានប្រកែសំណាក់ចិត្តប្រេងបន្លៃថែមពីបងប្អូនមួយបងប្អូនដែរតម្លាក់លេខយកពេលនេះគឺបងប្អូនជួយទិញបងឡាំផាក៏តម្លាក់លេខមួយទៀតហ่ารอតម្លាក់លេខទៀតហើយអារត់តម្លាក់លេខទៀតស៊ីនសោះដែរប្រយ័ត្នភ្លេចប្រយ័ត្នភ្លេចណាអារត់យកពីបងបងខុនខិនយកពីបងតម្លាក់លេខបងបងខុនខិនបងខុនខិនតម្លាក់លេខយកពីបងបងតម្លាក់លេខតម្លាក់លេខបងបងយកតម្លាក់លេខបងយូរីតម្លាក់លេខជួយតាក់តោះណាបងយូរីខាងណាទៀតគូស៊ីកញ្ចាណាគូស៊ីទាំងគូស៊ីណែសនីតម្លាក់លេខទៀតប្រយ័ត្នបាត់ដៃទូរស័ព្ទណែណែពីណាគេមកចាំអង្គុយថតហ្មងទៅពីណាគេមកចាំអង្គុយថតណែតម្លាក់លេខទៀតណែណែខាងនេះក៏តម្លាក់លេខដែរណែខាងនេះក៏តម្លាក់លេខដែរតិចតោះនៅថតនៅថតខ្លាំងទៅចុះថតថតអស់ណាបងប្អូនដែរតម្លាក់លេខយកពេលនេះបងប្អូនដែរតម្លាក់លេខយកពេលនេះគឺបងប្អូនជួយទិញបងឡាំផាណាឥឡូវ5នាទីទៀតបងណា5នាទីទៀតទៀតបងស្រឡាញ់តោះ5នាទីទៀតជួយបងប្អូនណាជួយបងប្អូនដែលទិញពេលនេះគឺជួយទិញបងឡាំផាចា៎ហ
ហាហៅអីស្មាតចាប់ជួយ30ដុល្លារអូម៉ាក់នីសាអរគុណម៉ាក់នីសាតែផ្ញើមកល្អណាស់ខ្ញុំប្រាប់ដល់ថាអរគុណបងសុភ័ក្រអរគុណបងសំឡាញ់តោះបងពន្លឺតម្លាក់លេខបងបងហុលពន្លឺតម្លាក់លេខមកបងសំឡាញ់តម្លាក់លេខមកបងសំឡាញ់តម្លាក់លេខចាតោះអត់ជឿផងអត់ជឿអីបងអត់ជឿមិនតិចបងអ្នកជឿគេតិចមកណាចាអីហីបងជឿចាំតិចបងអត់ជឿបងមិនតិចបងសំឡាញ់ណាចាផលិតផលខ្ញុំមិនដាច់ជាបង្ខំភ្ញៀវទេជឿចាំតិចអត់ជឿបងតាមដានសិនបងណាចាអត់ជឿបងតាមដានសិនណាបងសំឡាញ់ណាក៏តម្លាក់លេខបងកំប៉ុងទៀតតោះសម្រាប់បងប្អូនដែលចាំតិចឥឡូវនេះជួយបងលាផាគឺតម្លាក់លេខយកតម្លាក់លេខយកបងណាចារហួតដល់ស្វដាតម្លាក់លេខតម្លាក់លេខតែទៅលើហ្មងណាចាំចោលតែតងទៅអ្នកណាគេចាំតិចចោលតែតងទៅចាប់បាត់ហើយលេខប្រហែលហ្នឹងតម្លាក់លេខទាំងអស់ខោទៅគ្នាខោតែឡើយចោលតែតងទៅទឹកភ្នែកឡើយហើយបាទអឺឈៀវលាវលីកុំតម្លាក់លេខទូរស័ព្ទណាឈៀវអិចជាជាអីជាវជាវលើកលីនេះកុំតម្លាក់លេខទូរស័ព្ទសមាជិកមានតម្លាក់លេខទូរស័ព្ទហ៎ឥឡូវនេះគេកំពុងលក់ឲ្យបងឡាំហាទេកុំតម្លាក់លេខទូរស័ព្ទតោះត្រូវជំងឺឬដងបានបងសំឡាញ់តោះឬដងបានដងសាច់ច្មោះដងគីឈឺក្បាលរហូតហើយអត់កម្លាំងសាគុកចាស់រាំងរដូវចុះពោះពេលមករដូវបងគីបកកាយណាស់ប្រើរបងក្តៅខ្លួនបងធ្វើទុកបងឈៀវឈៀវលីឈៀវឈៀវឈៀវលើកលីនេះថាកុំតម្លាក់លេខទូរស័ព្ទអ៊ីហ៊ីមកឲ្យឆាតខ្លាចឆាតតស្អីនេះបងហុលបលោក៏តម្លាក់លេខទូរស័ព្ទតោះតោះបងប្អូនពុកម៉ែដែលមានជំងឺរឺដងបាក់រឺដងបាក់ជួយការព្យាបាលក៏ជួយក៏ពេលលុយជួយព្យាបាលបងសុភាពបងប្អូនដែលមានបញ្ហារឺដងបាក់ដោះសាច់ច្មោះដងគីឈឺក្បាលហើយហើយអកណាសាគុកចាស់ដែរដៃចំពោះពេលមកដល់កំពុងស្ដាប់ជឿមកខ្ញុំបាទអូបងអត់យល់ទេតោះតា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 បងសំឡាញ់ណាលើកយកមួយកំប៉ុងតោះបងប្អូនពុកម៉ែដែលរាំងរដូវរាំងរដូវនេះគាត់យកមែនអត់លេខសុភីមកអូមែននេះមែននេះដោះសាច់ច្មោះបកកាយណាបើដោះសាច់ច្មោះបកកាយណាសម្រាប់ចិត្តរាំងរដូវចុះពោះពេលមកមករដូវឬដងបាតដងគីឬដងបាតដងគីឈឺស្លាក់ហាត់ហើយអត់កម្លាំងស្ពឹកដៃជើងបកកាយក្មេងអាយុប្រហែលរហូតបានទេបងកូនខ្ញុំញ៉ាំតាំងពីអាយុ3ខែបងណាកូនញ៉ាំកូនខ្ញុំញ៉ាំតាំងពីអាយុ3ខែដាក់ក្នុងកំប៉ុងដោះគោឲ្យបើដាក់ក្នុងកំប៉ុងដោះគោឲ្យបើបងសំឡាញ់ណាចាអញ្ចឹងពុកម៉ែដែលមានបញ្ហារាំងរដូវចុះពោះពេលមករដូវឈឺស្លាក់ស្ពឹកដៃស្ពឹកជើងស្លាក់មកគូស៊ីបកកាយបាទតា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 ញ៉ាំបងល្អប្រណាអរគុណសម្រាប់ចិត្តតោះអូសារ៉ាន់សុកនេះបងណាអត់ជឿម៉ែខ្ញុំបាច់ប្រាប់ទេបងសំឡាញ់ណាបងឯងដឹងថាឥឡូវគេកំពុងធ្វើអីអត់ហើយចូលមកខំមិនកោគេបងនេះបងឯងមើលទេបងសារ៉ាន់សុកនេះបងឯងមើលបងឯងមើលនេះនេះបងរ៉ាម្នាក់នេះតែអត់លាក្បាលនេះហើយមុខរបស់រើអេចាយនេះឥឡូវនេះគេកំពុងប្រម៉ូតឲ្យគាត់លក់ជួយជួយលក់ឲ្យគាត់ដើម្បីគាត់បានលុយហើយមកខំមិនកោឯងបងយកក្តៅមែនតាសារ៉ាន់សុកនេះនេះគ្មានដឹងខ្យល់អីសោះហ្មងខំមិនច្រើនម៉ែអត់ជឿមិនតិចទេនៅកន្លែងនេះអត់ជឿលោកអើយបាល់យកនេះអាគេកំពុងជួយមនុស្សឯងមកកោរបាល់យកស្អី
បងអ្នកឯងទេបងអ្នកឯងមិនជឿទៅទៅហើយបើមិនចង់ដឹងខ្លាំងឯងចង់ដឹងខ្លាំងមកដីក្រុមហ៊ុនខ្ញុំហ่ะចង់ដឹងខ្លាំងមកដីក្រុមហ៊ុនខ្ញុំហ่ะថាមួយថ្ងៃអ្នកឯងជួបអ្នកជំងឺជាប្រហែលអ្នកយក feedback album feedback មើលណងឯងស្រីហងហូហេតុមកអត់ដឹងគេពងធ្វើការងារអីហ่ะគ្មានដឹងឯងសោះមកនេះ album អ្នកជំងឺជានេះអ្នកជំងឺជាមិនប៉ុណ្ណឹងឯងណែមកដេកក្រុមហ៊ុនខ្ញុំមកមកមើលបើបើក album អ្នកជំងឺជាចាំឲ្យអ្នកណាគេទៅប្រឹកថែមទៀតដល់ប្រហែលមើលស្លាយមើលឲ្យគាត់ជាហ្មងណាមកមើលអាឡប៊ុំ feedback អ្នកជំងឺរបស់ខ្ញុំដែរជាប្រហែលមើលនេះនេះនៅកន្លែងលេខណាញ៉ៃមិនជឿមិនជឿមិនជឿដល់ចេញហើយគេមិនលួអីទេតែខ្ញុំនិយាយតែប្រហែលទេបើផលិតផលខ្ញុំមិនពូកែខ្ញុំមិនអាចលក់ដល់ថ្ងៃហ្នឹងទេកុំមកទៀតណាកំពុងតែជួយមនុស្សប្រផាបងល្អប្រើណាស់ជួយមនុស្សបានរាប់ម៉ឺននាក់អរគុណសុភ័ក្រសំណប់ចិត្តតាអរគុណសម្រាប់គូស៊ីណាស់ខ្ញុំមានជំងឺណែនទ្រូងនិងរលាកច្រមុះឥឡូវបានធូរច្រើនណាស់អរគុណបងបងអរគុណមកសម្លាញ់អរគុណបងតាសុំពេល5នាទីក្នុងការលក់ជួយបងឡើងខាឥឡូវនេះពេលនេះមកនេះគឺខ្ញុំឲ្យគាត់ខ្លាចជាតំណាងចែកចាយបងណាឲ្យគាត់ខ្លាចជាតំណាងចែកចាយសម្រាប់ធម្មជាតិតោះចាប់ពីពេលនេះទៅបងប្រុសឡាំផាខ្លាយទៅជាតំណាងចែកចាយសម្រាប់ធម្មជាតិហើយទៀតហើយមួយចាតោះអូខេតោះបងអូនអញ្ចឹងតោះឥឡូវសម្រាប់បងប្អូនដែលទម្លាក់លេខយកពេលនេះសម្រាប់បងប្អូនដែលទម្លាក់លេខយកពេលនេះគឺខ្លាយទៅជាមួយរបស់បងឡាំផាខ្ញុំឲ្យគាត់ហ្មងខ្ញុំឲ្យមើលគាត់ហ្មងនេះជួយទម្លាក់លេខមិញតែទេណាបិចាំចោលតែត្រង់ទៅទៅអស់នៅហេទម្លាក់លេខទម្លាក់មិញចែកតែទៅលើយកចោលតែត្រង់ទៅចាចាតែទៅបិចោលតែត្រង់ទៅលេខទូរស័ព្ទក្រុមហ៊ុនលោកឲ្យលោកតាក់ទងចេញឲ្យលឿនទៅតោះអោពីណាដល់ស្រែចេញឲ្យលឿនតែទៅខ្ញុំអស់លេខពីណាក៏ដល់តែទៅខ្ញុំប្រយ័ត្នចោលតែតងទៅណាណែចោលប្រយ័ត្នតែតោកញៀវជេណាតែបើហើយពួកអីបងប្អូនតែតម្លាក់លេងចោលតែតងទៅហីតោះអូខេគូស៊ីល្អប៉ិតប៉ិតអរគុណបងសំឡាញ់តោះបងប្អូនពុកម៉ែដែលមានជំងឺឬដងបាតដោះសាច់ច្រមុះដងគីឈឺក្បាលហើយឡាយអស់កម្លាំងសាគុកចោលតែរដូវជប់គួរពេលមករដូវជំងឺហើតប្រកែតើសិមុំហើតប្រកែចាខ្ញុំក៏លេបដែរល្អប្រាមែអរគុណសំណប់ចិត្តអរគុណហើតប្រកែតើសំណប់ចិត្តហើយញ៉ាំជាប្រចាំគឺជួយឲ្យសាច់ស្អាតក្មេងជើងវាក់ងាយចាស់ញ៉ាំជាប្រចាំគឺជួយឲ្យសាច់ស្អាតក្មេងជើងវាក់ងាយចាស់អញ្ចឹងថ្ងៃនេះណោបងសុភ័ក្រគាត់ថាគាត់ទឹមទិញអស់បួនកំប៉ុងគាត់ថាចាំពេលគាត់ញ៉ាំអស់គាត់ជួយទិញបងឡាំផាម្ដងអូយអរគុណអរគុណមកអរគុណអរគុណពាក់ដែរអរគុណគាត់អរគុណចាវិចិត្ររីចិត្រកូនប៉ាហ្នឹងហើយបងមិនទិញកុំមកកោអាគេកំពុងលក់ជួយជួយគេនេះតោះបងសរាយសមត្ថគូស៊ី2កំប៉ុង2កំប៉ុង86ឡាបងណាណ៎ណ៎ណ៎បងវណ្ណរិទ្ធអរគុណបងវណ្ណរិទ្ធ2កំប៉ុង76បងណា2កំប៉ុង86ឡា
ចុះ10ដុល្លារសល់76ថែមថែមម៉ាស្រាយព្យាបាលជ្រួញជូន1ខ្ញុំក៏ហូបដែរល្អណាស់អរគុណបងថែមម៉ាស្រាយព្យាបាលជ្រួញជូន1ប្រអប់ឥឡូវបងយកឈុតថមមកសម្លាញ់ខ្ញុំក៏ប្រាក់អស់6កំប៉ុងហើយឃើញថាប្រផល់ល្អបងពិតមែនអរគុណរត់អរគុណអូនតានេះឥឡូវបងមើល6កំប៉ុងណានេះអាបួនកំប៉ុងឥឡូវបងមើលសារ៉ៃគូស៊ីបួនកំប៉ុងគូស៊ីបួនកំប៉ុងបងថៅសាមឿនបើមិនជឿអរគុណបងសាមឿនតាសារ៉ៃគូស៊ីបួនកំប៉ុងបួនកំប៉ុងចាទីអីម៉ែរឹងបាត់អរគុណបងម៉ូលីកាតោះ4កំប៉ុង172បងឃូស៊ី4កំប៉ុង172បងណាឃូស៊ី4កំប៉ុង172ចុះ20ដុល្លារសល់152 4កំប៉ុងចុះ20ដុល្លារសល់152បងណាថែមម៉ាក់រាជនីស្បៃសថែមរាជនីស្បៃសជួយបងមកឈុតថែមសាប៊ូអូលីវព្យាបាលសាស្បៃផ្សេងៗជួយពីដងថែមប្រេងបន្លៃរំលែកខ្លាញ់ក្បាលពោះជូនបងមួយបងណាអរគុណបងមើលអរគុណបងចាថែមប្រេងបន្លៃចាអូនមកស្រ័យបិទពេលយប់បាញ់លៀងហ្នឹងអូនបិទគេងហ្មងអូនណាដកកន្លះម៉ោងដកចេញគេងហ្មងអូនណាប៉ាខ្ញុំញ៉ាំស្រ័យគូស៊ីបានជាពីជំងឺ 20% ហើយតែដៃមួយអាយ៉ាអរគុណបងអាយ៉ាអរគុណបងចានេះគាត់យកពងផងទៀតអញ្ចឹង4កំប៉ុងណានេះ4កំប៉ុងថែមរាជនីស្បៃសមួយថែមសាប៊ូលេ2ដងថែមប្រេងបលៃជូរម្ដងណាថែមប្រេងបលៃជូរម្ដងបងសម្លាញ់ចានេះសម្លាញ់ប្រពន្ធបេះពេជ្របេះដងនេះក៏ប្រាឲ្យល្អមែននេះអរគុណសំណប់ចិត្តអរគុណថតមួយសិនអឺអញ្ចឹងមកគេកំងស្អាយបងឯងមកនេះណាបងឯងមកនេះនៅវិវវ៉ាន់ឲ្យភ្ញៀវណាហើយរៀនបដាបដាហ្មងទៅធ្វើប៉ាសពតឲ្យយើងទៅនោះទៅប៉ុន្តែយើងរៀនលក់បដាបដាអញ្ចឹងណាចាំឲ្យកូនជួយលក់បានហ្នឹងហើយកូនហ្នឹងហើយអត់ទីណាលើគិតថតទៅវិញបើទៅថតទៅថតទៅចាំថតថត feedback មួយបងប្អូនថត feedback មួយនេះអាចនេះអស់ចាំមកចាអរគុណបងប្អូនណាចាអញ្ចឹងបងប្អូនតោះតម្លាក់លេខយកបងតម្លាក់លេខយកចាសម្រាប់បងប្អូនដែលតម្លាក់លេខយកពេលនេះបងប្អូនណាអូខេតោះបងសុភីឲ្យជ្រៀងបាត់តោះឥឡូវបងប្អូនដែលតម្លាក់លេខយកពេលនេះបងប្អូនណាបងប្អូនដែលតម្លាក់លេខយកពេលនេះគឺបងប្អូនជាមួយរបស់បងឡាំផាតោះអញ្ចឹងសូមម្ដងទៀតបងណាសម្រាប់បងប្អូនដែលចាប់អារម្មណ៍ចង់ទិញសារ៉ាយសម្បត្តិគូស៊ីទៅដោះស្រាយបញ្ហាឬដងបាតឬដងបាតប្រការណាបងឬដងបាតដឹកបងដឹកព្រះអាទិត្យថ្មីរះលដីចាស់បងសម្លាញ់សម្រាប់បងប្អូនដែលតម្លាក់លេខយកថ្ងៃហ្នឹងណាពេលហ្នឹងណាស្អែកខ្ញុំឲ្យបងឡាំផារៀបស្តុកឲ្យបងប្អូនវាអវ៉ាន់ជួយបងប្អូនខ្ញុំឲ្យគាត់មករៀនដល់ក្រុមហ៊ុនហើយខ្ញុំឲ្យបុគ្គលិកដល់ក្រុមហ៊ុននេះដឹកជូនឲ្យបងឲ្យបងថ្ងៃនិយាយចាប់បើកក្បាលដំបងនោះគឺជួយគាត់ទាំងអស់ហ្មងទាំងអស់អញ្ចឹងណាចាដឹកជូនបងអីដឹកជូនតើឥឡូវខ្ញុំស្អែកម្ដងទៀតបងប្អូនតម្លាក់លេខយកឲ្យបងឡាំផាឲ្យប្រពន្ធបងឡាំផាជួយបងប្អូនស្ដាប់ណាតោះនេះចាបងដឹកសេដាសៃអូនផ្ញើឆ្នាំឲ្យបងផងអូនមកវិញបងបងឆាតចុះភ័យបងសេដាសម្រាប់ចិត្តអូនតោះម៉ាក់ខ្ញុំក៏ប្រាក៏បានធូរចាណាអរគុណបងសៃអូនជូនពររស៊ីមានបានអរគុណសម្រាប់ចិត្តចាបងខនត្រូវសម្រាប់អ្នកជំងឺឬដងបាទខនទីអូ
ងឬដងបានដងសាច់ច្រមុះនៅអ្នកគាត់ទៅពីបងដងគីឈឺក្បាលជាប្រចាំលះហាត់លះហាយស្ពឹកដៃស្ពឹកជើងរាំងរដូវចុះពោះពេលមករដូវរោគកាពះអឺលើឈាមលើជាតិអាស៊ីតឈឺសន្លាក់ជំងឺច្រើនណាស់បងជួយអាឡែស៊ីច្រមុះអូហុលប៉ុណ្ណោះអូគាត់តម្លែយកមិនគាត់អតិជនចាស់តាគាត់ថាអាឡែស៊ីច្រមុះឬដងបានគាត់បានធូរហើយអូបងហុលប៉ុណ្ណោះអតិជនចាស់ហ្នឹងថតមួយមិនគាត់តម្លែយកមិនណាគាត់អតិជនចាស់ហ្នឹងជិតទីអូគាត់តែជឿចាស់ណាស់បងហុលប្រឡងគាត់មកសម្លាញ់អាគុណបងចាអូនអ្នកគាត់យកចិត្ត6បងធឿនហៅអស់ពីកំប៉ុងអាគុណមកសម្លាញ់ជួយតែបងឡាំផាផងបងអត់អូនរាវីអ្នកអូនអូនវីរៀលខ្ញុំញ៉ាំគូស៊ីមួយថ្ងៃមួយគ្រាប់មិនតាន់អស់មួយអាទិត្យផងអន់ឈឺឆ្អឹងខ្នងខ្លះខ្លះហើយអាគុណអូនរៀលអាគុណអូនសម្លាញ់ចាឆ្នាំបងល្អមែនខ្ញុំចូលចិត្តណាស់ទាំងអរគុណសំណាប់ចាស់ហានហានណានីតោះតោះអញ្ចឹងបងប្អូនក្អកជាប្រចាំត្រូវសំណាប់ចាស់លើឈៀងត្រូវសំណាប់ចាស់ក្អកជាប្រចាំក៏ត្រូវលើឈៀងក៏ត្រូវឬដងបាកូនខ្ចីហូបល្អណាស់សំណាប់ចាស់កូនខ្ចីហូបគូស៊ីល្អណាស់ក្មេងកញ្ញាបានចាស់កញ្ញាបានហូបមកស្លាញ់ណាសវាងគ្នាក៏ទុយខែផ្សេងស្លាញ់សម្រាប់គូស៊ីបូកាយណាតោះអញ្ចឹងសម្រាប់បងប្អូនដែលតម្លាក់លេខយកពេលនេះក្តៅខ្លួនអឺក្មេងក្តៅខ្លួនហូបបានអត់ខ្លះហូបទៅធ្វើទុកក្តៅខ្លួនវិញណាបងចាបងប្អូនដែលទម្លាក់លេខយកពេលនេះគឺបងប្អូនជួយទិញបងឡាផាសម្រាប់ធម្មជាតិញ៉ាំហើយល្អណាស់អរគុណបងយូរីនម្ដងទៀតបងណាចម្រើនទាំងទីបងបងប្អូនដែលទម្លាក់លេខយកពេលនេះគឺបងប្អូនជួយទិញបងឡាផាបងប្អូនដែលទម្លាក់លេខពេលនេះគឺខ្ញុំឲ្យម៉ួយទៅបងឡាផាខ្ញុំអត់យកទេណាបងប្អូនដែលទម្លាក់លេខយកពេលនេះគឺខ្ញុំបោះម៉ួយទៅឲ្យបងឡាំផាបងប្អូនដែលតម្លាក់លេខទិញពេលនេះគឺបងប្អូនជួយទិញបងឡាំផាអត់ទិញខ្ញុំទេខ្ញុំឲ្យម៉ួយគាត់ហ្មងណាតោះមួយកំប៉ុង3អស43ចុះសល់38សម្រាប់ចាស់មួយកំប៉ុងនេះនេះកំប៉ុងចាស់កំប៉ុងចាស់មួយកំប៉ុង43ចុះសល់38ប៉ាមីតោះឥឡូវបងយកពីរកំប៉ុង4កំប៉ុងអស់2ហើយតោះហេងសុកអ្នកសំណប់ចិត្តអរគុណបងតោះសារាយសម្បត្តិគូស៊ីឬដងបានដងសាច់ច្រមុះឬដងបានដងសាច់ច្រមុះដងគីឈឺក្បាលរហាត់ល ਹਾਈ អស់កម្លាំងអសារកុកចោលរាំងដៅចុកពោះពេលមកដៅស្ពឹកដៃស្ពឹកជើងស្វាងគ្នាក៏ទៅខ្លាំងពេកសារាយសម្បត្តិគូស៊ីពូកែសារាយសម្បត្តិគូស៊ីពូកែបងប្អូនណាចាបងប្អូនអាចជឿបើសិនជាបងប្អូនជឿជាក់អាចទិញវាប្រាស់ប្រាស់បានបើបងប្អូនមិនតន់ជឿជាក់សូមតាមតាមសិនណាសូមតាមដាក់សិនបងសំឡាញ់ណាយាយលក់មជូរចាបងសំឡាញ់តោះមកកំប៉ុង150បងសារាយសម្បត្តិគូស៊ី2កំប៉ុង86ដុល្លារ2កំប៉ុង86ដុល្លារបងប្រាប់គាត់ទេហើយសុកនេះគាត់យកទូនកំប៉ុងតែគាត់ដាក់លេខហ្នឹងហើយអូអត់ទេគាត់ខំមិនថាគាត់ញ៉ាំកំប៉ុងគាត់យកអូបងសុកនេះតម្លាក់លេខបងបងសុកនេះតម្លាក់លេខយងបងបងយកបងបងមកតម្លាក់លេខបងសម្លាញ់ណាគ្រួសារមីងលេខទាំងអស់ទាំងជាបាទាំងកាប់ម៉ាក់មីងធីតាចាំគ្រួសារមីងលេខទាំងអស់ទាំងជាបាទាំងកាពៀពិតជាល្អមែនសុខភាពប្រសើរហើយក៏នៅតែលេខគូស៊ីដូចជាអាហារមិនអាចខ្វះបានអរគុណម៉ាក់មីងធីតាចាំថតមួយអូនមួយអរគុណម៉ាក់មីងសំណប់ចាស់អរគុណម៉ាក់មីងអរគុណម៉ាក់មីងសំណប់ចាស់មួយអរគុណនេះនេះក៏តម្លាក់លេខអត់តម្លាក់លេខនេះនេះក៏តម្លាក់លេខតោះ
េងប្រមោសិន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 សារ៉ាសមត្ថភូស៊ី2កំប៉ុង86ឡាបងណា2កំប៉ុង86ឡាហូបបាន2ខែទៅ3ខែឬក៏4ខែ86ចុះចុះ10ដុល្លារចុះ10ដុល្លារសល់76 2កំប៉ុងចុះតម្លៃសល់76ឡាថែមអូសើលេខអត់ពេញទេតួនតា2កំប៉ុង86ចុះ10ដុល្លារសល់76 76ថែមបាសារាជាបាជួយជូន1 76ថែមបាសារាជាបាជួយជូន1ឥឡូវបងយកចិត្តធំអត់បានព្រៀនទៅស្កាប់ប្រឡៃទេស្អែកបងទៅពេតោះមានមើលបើគាត់យកមកកបងហើយគាត់ដាក់តលេខ02 96យ៉ាងឲ្យគាត់ឲ្យគាត់ដាក់ឲ្យពេញលេខណាតោះតោះឥឡូវបងនេះតោះនេះនេះជា3ឥឡូវបងមើលចិត្តធំសារាយសមត្ថភូស៊ីបួងកបងសារាយសមត្ថភូស៊ីបួងកបងណា4កំប៉ុង172បង4កំប៉ុង172ដុល្លារបងណា4កំប៉ុង172ដុល្លារហូបបាន4ខែ6ខែ7ខែធ្វើទឹកបងសម្លាញ់ធ្វើទឹកធ្វើទឹកបងថែមរេជនីស្បាយសកាត់ស្បាយសជូន1ប្រេងបលៃរំលែងខ្លាញ់ក្បាលពោះជូន1សាប៊ូអូលីវថែមជូន2ដុំយក4កំប៉ុងហើយលេខជាមួយឆ្នាំលើឈៀងខ្វះឈៀងបានបានបងបងសម្លាញ់បានបងបានថែមនេះបងណាថែមសាប៊ូអូលីវ2ដុំបងថែមសាប៊ូអូលីវជូន2ដុំបងសម្លាញ់ទឹកនោមផ្អែមបងរ៉ូសាទឹកនោមផ្អែមកបោលួយជើងគឺឈៀងខ្ញុំខុសវីដេអូថ្ងៃមិញថ្ងៃមិញខ្ញុំខុសវីដេអូបកកែតែខ្ញុំអត់ហ៊ាននិយាយបងណាអើទឹកនោមផ្អែមកបោលួយជើងមិនហ៊ាននិយាយទេព្រោះអីវាខ្លាំងខ្លាំងពេកចឹងអត់ហ៊ាននិយាយប៉ុន្តែបកកែណាបងស្វាយគុំមិនខុសយុនចិន្តាស្វាយគុំនៃគុណនេះយកមួយកំប៉ុងចាតោះហានណានីសាលបងសំណប់ចិត្តចាអញ្ចឹងអានេះគឺឈុតតោឈុតខំមកសម្លាញ់ណាអូខេតោះចាអូខេចាដល់មកហើយនេះនេះយកពីកំប៉ុងតោះអូខេអូខេបងសម្លាញ់តោះចានេះគឺជាចំណាប់ផ្ដើមនៃការលក់របស់បងឡាំផាចាឥឡូវយើងដល់បងព្រៀមម៉ូអត់ព្រៀមសម្លេងព្រៀមហេតោះឥឡូវដល់ពេលឲ្យបងភរិយាគាត់ជ្រៀងណាស់តោះចូលក្នុងមកសម្រាប់ធម្មជាតិជាជួយចាំស្អែកផ្ញើលុយអត់ផ្ញើឲ្យបងផងពីកំប៉ុងនេះអូនថោបងសេដាថោបងសេដាមួយបងដឹកសេដាគាត់ថាសម្រាប់ធម្មជាតិត្រូវប្រើត្រូវចាំមកណាស់ព្រោះអីគាត់អតិជនព្រោះអីគាត់អតិជនចាស់អរគុណបងសេចក្ដីស្មងដឹកសេដាគាត់មកសម្លាញ់នេះតោះតម្រងនងត្រូវតាបងស្វាយគុំនៃកូនចៃអឺសុខនេះគាត់យកពីកំប៉ុងនេះអូនគាត់យកមុខកលៀនយកពីកំប៉ុងមុខកលៀនពីកំប៉ុងណាស់បងបងមកស្មួយដឹកស្មួយពីកំប៉ុងទៀតថាអស់ណាអូខេតោះអូខេតោះឥឡូវដល់វគ្គអូនគាត់ទៅអាចទីមកខំវីដេអូធោះចិត្តណាអូខេតោះបងអូនគឺឲ្យដល់វគ្គបងខត់ចូលក្នុងមកខត់ចូលក្នុងតោះខោហើយតោះតោះខត់ចូលក្នុងទីមកខត់ចូលក្នុងទីចាំតោះអូខេស្ងាត់ឥឡូវដល់វគ្គច្រៀងហើយណាឈប់ឈប់កុំតន់ទេណាឲ្យច្រៀងសិនតោះតោះឥឡូវចូលចែកប្រកាសចំនួនឲ្យគាត់ច្រៀងណាតែថតមកគាត់វីដេអូធម្មតាធម្មតានឹ
យោទៀតអូខេអូខេអូខេចាំពីបងមានអ្នកកត់មានអ្នកកត់អត់នេះបងបងបរិយបងបរិយគាត់យកពីកំប៉ុងស្វាយរៀងណាអូខេអូខេតោះអើចាយ៉ាកថាញ៉ាំអស់មួយកំប៉ុងធូរឬដូងបាន 50% ហើយអរគុណចាយ៉ាលើចាំទី7តោះងៀនងៀនយកពីកំប៉ុងតម្លៃសម្រាប់ចាតតោះអូខេតោះត្រៀមអ្នកសៃកៅយកមកកំប៉ុងស្វាយរៀងតោះអូខេតោះរាប់ផងបងជាលើមអាយជាគាត់និយាយទូរស័ព្ទថាលើមកជាលើតិចណាតោះឈប់ឈប់ឈប់គេតោះអូខេឲ្យគាត់ច្រៀងបងណាខ្ញុំសូមបាក់ក្បាលតិចបែបបែបបែបទៅក្រោយបែបអាយនិយាយលឺណាទៅក្រោយគេយកដែរអូខេអូខេគាត់អត់ឲ្យមានអ្នកមើលបងមានមើលតោះហេតោះរាប់ផង1 2 3ជំរាបសួរបងប្អូនចាតោះឥឡូវនេះខ្ញុំសូមបង្កើតជំនួយណាអូខេអូឈប់ទៅឲ្យជៀងមកជៀងឲ្យខ្ញុំកាត់ជំនួយតោះតោះអូខេជៀងមកបងចាបាត់លើសាក់បាត់ឈ្មោះសិនណានេះអឺឈប់កឹកឈប់ខ្វះគាត់យកឈប់76ដែរតោះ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 ប្តីសំឡាញ់ឈប់ឈប់សំឡាញ់ពីធំកត់តង់បង1 2 3ប្តីសំឡាញ់តោះសូឡើងមកគ្រួសារយើងទ្រាំរំបាក់ជាមួយគ្នាសំរងតឹងព្នែអូជ្រែកផាដំណើរជីវិតយ៉ាងជួបទុក្ខភ័យកំកើតអប្រិយគ្មានក្តីស្រណំមកធ្លាប់ក្រសោអប្រកាយាថែទាំបត់ភ្ញីពូពីគ្រប់ជ្រុងមិនប្រណីអូទាញរុកស្រីទុំភ័យប្រចាំបងរងគ្រោះត្រឹងម៉ាច់ឡលិស្រំអូនទួលតកម្មប្រចាំជីវិតសម្រាប់លោកៃចុកកម្មពីវ័យគ្មានក្តីអានិតបីបាច់មុនទ្វេថែមិនចាំងដួងចិត្តបោជីជីវិតបិទមិនរញរីអប្រមម្នាក់មិនប្រណីអូទាញរុកស្រីទុំភ័យប្រចាំបងរងគ្រោះត្នោ
មានក្តីអានិនបីបាច់បន់ទ្វេថែមចាំងដួងចិត្តបូជាជីវិតបិទមិនរញរីโอเคគេតែលេងមិញមកកណោមិញតោះចាបងប្អូនឥឡូវនេះគឺគាត់ខ្លាយទៅជាតំណាងចែកចាយពេញសិទ្ធិរបស់ក្រុមហ៊ុនសម្រាប់ធម្មជាតិឯងយើងកំពុងលក់តែជ្រៀងឲ្យបងប្អូនស្ដាប់មកបត់នេះគឺអត់ដូចពីមុនទេឥឡូវនេះគឺអត់កំសត់ពីមុនខ្លាំងពេកណាឥឡូវគឺរីករាយហើយនេះគឺជាជំនួយនេះបងប្អូនណាគឺជាជំនួយដែលបងប្អូនប្រជាពលរដ្ឋខ្មែរទាំងក្នុងប្រទេសនិងក្រៅប្រទេសរីគ្នាដើម្បីចូលរួមជួយដាក់រលាក្បាលជួយបងឡំផាចាសរុបថាវិការគឺបានចំនួន46,33,900 រៀលគិតជាលុយដុល្លារបាន 11,582.72 សេនអូហូច្រើនមែនតើតែ10,000ចាលាក់លេខទៀតណាចាអញ្ចឹងនេះថាវិការគឺអាចឲ្យបងឡាំផាដាក់លាក្បាលជួយមកបានវិញសំទុះហ្នឹងសំទុះចាលលាក្បាលរបស់បងណាំផាគឺត្រៀមមកដាក់ហើយហើយថាវិការនេះខ្ញុំបញ្ជាក់ជូនណាគឺខ្ញុំមិនអាចផ្ទាល់ទៅគាត់ទេគឺខ្ញុំនៅបើកកងធនាគារជូនគាត់បើកកងធនាគារជូនគាត់ដើម្បីសវត្ថិភាពជូនគាត់ថាវិការដែលនៅសល់គឺគាត់យកទៅធ្វើដើមទុនរុស្ស៊ីចាថាវិការដែលនៅសល់គឺគាត់ធ្វើដើមទុនរុស្ស៊ីហើយឥឡូវនេះពិសេសមែនតើគឺគាត់ផ្លាយជឿទៅជាតំណាងចែកចាយរបស់ក្រុមហ៊ុនសម្រាប់ធម្មជាតិពេញសិទ្ធិហើយឥឡូវនេះតនឯងផងគឺលក់បានម៉ាងកងហ្នឹងមិញស្រុកមើលចាំដាក់មើលគាត់មើលឥឡូវស្រុកមើលបានប្រហែលជា50កំប៉ុងនៅឥឡូវត្រឹមតែរយៈពេលមួយផ្លែមិញគឺគាត់លក់បានម៉ាងកងហ្នឹងរាប់សិនរាប់សិនមើលចាំមើលថាលក់បានម៉ាងកំប៉ុងមួយផ្លែមិញហ្នឹងណាមិនឃើញទេមកខ្ញុំអូចាំទីបងទីទៀតគឺទេលើបងអសៃនីនម៉ាក់សៃនីនកំប៉ុងទេបារាម៉ាក់សៃនីនបាទឥឡូវត្រឹមរយៈពេល20ប្រហែលជា20នាទីមិញហ្នឹងចាំមើលសរុបមើលថាបងលំផាលក់ស្រ័យសម្រាប់គូស៊ីបានម៉ាងកងរាប់សិនម៉ាន1ម៉ាន1ម៉ាន3ម៉ាន3អត់តែអត់តែ43អត់តែ43អត់និយាយតែអត់តែបន្តែចង់ដឹងថាប្រមាណកំប៉ុងនៅភៀវយោអញ្ចឹងបានប្រហែល50កំប៉ុងចាអញ្ចឹងរយៈពេល20នាទីមិញហ្នឹងគឺបងលំផាលក់សារាយសម្រាប់គូស៊ីបាន50កំប៉ុងទេដៃមួយមួយខ្លាំងណាស់បាយចិត្តបាយចិត្តហ្មងនឹងអត់ទៅរមោះខឹងខ្លាំងអូអីនេះនេះយំណាស់អើគាត់យំនេះហើយបងប្អូននឹងគាត់ថាតប្រម៉ូសិនខ្លាំងហ្នឹងប្រម៉ូសិនគឺថែមចម្រៀងមែនថែមចម្រៀងប្រម៉ូសិនថែមចម្រៀងមួយបាត់ពីបាត់ចាហេសบายចិត្តបងនិយាយរំពត់នេះមើលសบายចិត្តសบายចិត្តណាស់អរគុណច្រើនស្អីអូនសម្រាប់ធម្មជាតិគឺថាផលិតផលល្អពិតពិតហើយចិត្តល្អទៀតអូឥឡូវបងសូមអរគុណទៅកាន់សប្បុរសជនខ្មែរទាំងក្នុងប្រទេសនិងក្រៅប្រទេសខ្ញុំតែចូលរួមបានរហូតដល់40ខ្ញុំឲ្យស្រស់ជាងហ្នឹងសំណាងលើសំណាងវាងាប់ក៏ចង់សោតអត់ទេហើយទៅចាអញ្ចឹងឥឡូវនេះឲ្យបងឡំផានិងសេរីយាថ្លែងអំណរគុណទៅកាន់សប្បុរសជនខ្មែរទាំងក្នុងប្រទេសនិងក្រៅប្រទេសដែលរៃលុយដែលចូលរួម
ែលចូលរួមថែមការបានដល់ទៅ46លានរៀលសម្រាប់ដាក់លលាក្បាលជូនគាត់តោះអរគុណមួយបងយកតោះអូខេតោះអរគុណមួយចាំនាងខ្ញុំចាជំនួសមកឲ្យស្វាមីសូមគោរពអរគុណដល់បងប្អូនចាទូទាំងប្រទេសដែលបានជួយជាថវិកាតិចក្តីច្រើនក្តីតាមសុខាជាថ្លាដែលបានជួយឲ្យគាត់បំពេញបំណងមកគាត់ក្តីសម័យមកគាត់ខ្លាចជាការពេទ្យហើយព្រោះម៉េចគាត់ញាក់ឡើងក្បាលគាត់ប៉ោវៀនប៉ោវៀនហ្នឹងក្បាលបោះពេញទៀតហើយហ្នឹងអឺឯងសម័យចាំតិចទៀតគឺបានពេញវិញហើយព្រឹកនេះទៅយកថវិកាឲ្យបានពេញវិញហើយតែចាំប៉ាសពតសិនសូមជូនពរដល់ពុកម៉ែបងប្អូនដែលបានជួយជាថវិកាហើយនឹងអរគុណដល់សម្រាប់សង្គមជាតិជួយគាំជួយរហូតតាំងអត់អីមិនអរគុណខ្ញុំវិញខ្ញុំចង់ឲ្យអរគុណបងប្អូនខ្មែរច្រើនជាងចា៎ហើយបងប្អូនខ្មែរគឺជាអ្នកឲ្យលលាក្បាលជូនបងចា៎មិនមែនខ្ញុំទេចា៎បងប្អូនខ្មែរគឺអស្ចារ្យខ្លាំងណាស់ទឹកចិត្តបេះដូងបងប្អូនខ្មែរគឺខ្លាំងយើងមិនសាហាវខកខកសាហាវខ្លាំងហ្មងណាអ្នកទទួលលុយឡើងគាត់ចង់ខ្យល់ឡើងគាត់ផុសតេធើអូ my god នឹងមានតទៀតហ្នឹងសាក់មូលចិត្ត1000នេះអាបងណា1000នាក់តួលេខអ្នកដែលចូលរួមថវិកាណាគឺ1000នាក់បង1000នាក់ដែលចូលរួមជួយបងឡាផាបងប្អូនណា1000នាក់ខ្ញុំអាចឈ្មោះសប្បុរសជនមិនដាក់ចោលដាច់ខ្លៅចិត្ត1000នាក់ដែលចូលរួមបងថវិកានេះរហូតបងបានដល់46លានរៀលដាក់រលាក្បាលបានហើយសល់ដើមទុនរស់ទៀតណាអសុខាឈួនខ្ញុំដោះសាញ់កងកបាត់ 100% អត់បងអ៊ុំបកកែណាបើតោះអរគុណបងម៉ែអរគុណបងអេងខមាអរគុណបងសំឡាញ់ចាស់អញ្ចឹងបងអូននេះគឺជាដំណឹងល្អខ្លាំងមែនតើសម្រាប់បុរសម្នាក់ដែលកំពុងតែអស់សង្ឃឹមក្នុងជីវិតអត់មានលលាក្បាលប្រកបមុខរបររើសអេចាយចាជួយឪពុកហើយឪពុកគាត់ដើរជ្រៀងចាហើយរើសអេចាយទាំងប្តីទាំងប្រពន្ធទាំងកូនជួនកាលថ្ងៃខ្លះគឺដើររើសបន្លែតែគេបោះចោលមកឆាមធ្វើម្ហូបគាត់អត់ខ្លាំងមែនតើស្មាតុគឺនិយាយអស់ស្មាតុគឺគាត់ក្រខ្លាំងមែនតើគាត់ក្រខ្លាំងមែនតើគាត់ដែរនឹងសម័យទេថាមកដែរមានដែរនឹងសម័យថាបានដាក់លើក្បាលអត់អាចជួយមកគាត់និយាយតិចចំសម័យគិតថាដល់កាលពីតាំងកាប់ពឹកអត់មិនឃើញដល់ដីអាណិតអសូរទីដល់ពេលឥឡូវនេះគឺជួបទេហើយគឺអាណិតដល់ប្រជាជនយើងទាំងអស់តែខិតខំជួយដល់រូបខ្ញុំចាខ្ញុំសប្បាយចិត្តណាស់ចាបើតែខ្ញុំនិយាយអត់ស្អីច្បាស់ហើយនិយាយអត់ត្រូវមុខក្រោយក៏មិនតែអារម្មណ៍ខ្ញុំនេះខ្ញុំដឹងច្រើនក៏មិនតែខ្ញុំចង់និយាយឲ្យបានល្អប្រសើរណាស់ក៏មិនតែនិយាយទើមអត់ទាន់បានល្អក៏មិនតែគឺអរគុណចំពោះបងប្អូនទាំងអស់បាទកូនខ្មែរទាំងអស់នៅក្រៅប្រទេសនៅក្នុងប្រទេសគឺចិត្តបានហើយចិត្តល្អណាស់ខ្លាំងណាស់មិនមែនដូចដែរនឹងដែរនៅសម័យទៅបានកម្មលុយទាំងដុំហើយដាក់លីក្បាលបានអញ្ចឹងអត់ដែរទេតើវាកើតឡើងដែរស្កលុយយោតែបានកាត់លុយអញ្ចឹងទេជាលើកទី1ក្នុងជីវិតគាត់ដែលបានកម្មលុយ10,000 ដុល្លារជាងបងណាហើយធ្លាប់តែអស់លុយអស់ដីបោះម៉ែកើតអស់ទឹកដីបោះម៉ែក្មេងខ្ញុំទៀតចាំថាខ្ញុំជឺចាប់ហើយហើយលើនេះខ្ញុំនឹងរៀបចំហើយរៀបចំពួកបានខ្លួនឯងបានវិញហើយលលាខ្ញុំបានវិញខ្ញុំនឹងវត្តនឹងជួយពួកគាត់ឡើងវិញទាំង
ញាតិមិត្តបងប្អូនទាំងអស់ដែលបានគាំទ្ររូបខ្ញុំនិងខំឲ្យខ្ញុំដាក់លលីឡើងវិញខ្ញុំនឹងមានពតឲ្យបានខ្ញុំអើពើណាដែលល្អគឺខ្ញុំត្រូវតែតស៊ូនឹងប្រឹងធ្វើប្រឹងធ្វើល្អរហូតមិញលូតលុយចូលគុំអីវ៉េ10ដុល្លារទៀតណាអញ្ចឹងលុយគឺថែមទៀតបងណាឥឡូវលុយនេះគឺ46លានលុយដុល្លារគឺប៉ុណ្ណេះតែមិញហ្នឹងគឺគុំអីវ៉េមិញលូតមក10ដុល្លារទៀតហើយទៅញ៉ែ2ញ៉ែទៀតចាំរយៈលុយអូជួយអូខេគាត់នេះបងសម្បោសភេងក៏គាត់ជួយ40000រៀលដែរអញ្ចឹងតួលេខលុយ46លាននេះมันទាន់ត្រូវបងណាគឺនៅបន្ថែមទៀតគាត់ថាចេះអត់នេះលុយក៏មកជួយទិញស្ដីគូស៊ីនេះទិញរបស់ហូបវិញអូខេចាតាអញ្ចឹងនេះឈ្មោះសប្បុរសជនទាំងអស់នេះតួលេខនៅក្នុងដៃគឺ8800នាក់ប៉ុន្តែសម្រាប់តែពុតប្រកបហ្នឹងគឺជា1000នាក់ដែលគាត់ចូលគ្នាគាត់ដាក់តាមម្នាក់ណាចាអញ្ចឹងស្អែកខ្ញុំបោះខ្ញុំនឹងបោះហោះរូបរីនាមបញ្ជីរីនាមរបស់សប្បុរសជនបងប្អូនចូលអានឈ្មោះខ្លួនឯងផងណាខុសត្រូវសូមគុំប្រកាន់ចានេះខ្ញុំសេអូនតំណាងឲ្យបងឡាំផានិងសេរីយាសូមធ្វើការថ្លែងអំណរគុណមែនទែនទៅកាន់សប្បុរសជនទាំងក្នុងប្រទេសនិងក្រៅប្រទេសដែលបានចូលរួមតាមការតែក្តីចានក្តីទាំងបេះដូងទាំងក្តីស្រឡាញ់ទាំងក្តីអាណិតពិតប្រាកដជួយឲ្យដល់ឲ្យបងឡាំផាបានដាក់រីកបានឡើងវិញចាឲ្យគាត់មានដើមទុនក្នុងការរស់ស៊ីជូនពរបងប្អូនទាំងក្នុងប្រទេសនិងក្រៅប្រទេសបងប្អូនខ្មែរដ៏អស្ចារ្យបេះដូងអស្ចារ្យមួយនេះឲ្យជួបតែក្តីសុខជួបតែសំណាងល្អបើគ្មានបងប្អូនបងឡាំផាអត់មានរលីកបានទេណាគឺជារឿងពិតប្រាកដបើគ្មានបងប្អូនខ្មែរបងឡាំផាមិនអាចដាក់លលីក្បាលបានវិញទេទាំងអស់គ្រប់យ៉ាងគឺដោយសារតែបងប្អូនខ្មែរអរគុណច្រើនអូហូតោះបងប្អូនសំណាងជឿនលើសំណាងហើយមើលជួយលួយបាន100កំប៉ុងមើលកំតាន់ទៅណាឥឡូវមានឈ្មោះមកជួយលួយបងបាន100កំប៉ុងតោះធូមឯងបាន100កំប៉ុងហើយបាន100កំប៉ុងហើយហើយឥឡូវខ្ញុំឲ្យសៃមូជួយលោកបងឡាំផាបងប្អូនណាឥឡូវសូមឲ្យសៃមូជួយលោកបងឡាំផាវិញព្រោះខ្ញុំទៅលេងរួចហើយតោះឥឡូវឲ្យសៃមូជួយលោកបងឡាំផាធូមឯងបាន100កំប៉ុងអូមែនតោះតោះឥឡូវឲ្យបងធីរីឲ្យបងធីរីលក់វិញបងឲ្យលេងនិយាយហ៎អេណាគាត់យើងហ្នឹងឯណាអូខ្ញុំថាពីបែកសិនមិញគាត់ថាអូអត់ផងនេះតោះពីដំបូងយើងអត់ទុនជិះអត់ទុនសិខេងឈូអត់ទុនមកសំឡាញ់តោះប្រឹងមកទំនាក់លេខទំនាក់លេខនិយាយចឹងណាចាំបងប្អូនទំនាក់លេខទំនាក់លេខជួយទិញនេះខាងគូស៊ីនិយាយឥឡូវញ៉ែអារម្មណ៍គាត់ថាថ្ងៃមិញមកអង្គុយមួយថ្ងៃគាត់ល្ងាចហ្នឹងឃើញភៀរគាត់មកទិញថាថ្មីដល់គាត់ជាហ្នឹងមិនមានអារម្មណ៍មិនអាហ្នឹងអារម្មណ៍ពុតរបស់យើងឃើញពុតប្រកាសថាប្រផលហ្នឹងឃើញមានអ្នកជាច្រើនមែននិយាយទៅចាឃើញថាថ្ងៃមិញខ្ញុំមកចាំទទួលលុយហ្នឹងឃើញថាបងប្អូនចូលមកជាច្រើនមកទិញច្រើនចាហើយឃើញថាគាត់ជាបានជាច្រើនអ្នកណាហើយខ្ញុំក៏ជឿជាផលិតផលនេះដែរចាបងប្អូនជួយទិញផងណាចាគឺជាគ្រប់មុខតែម្ដងហើយល្អក្មេងក៏អាចញ៉ាំបានចាស់ក៏អាចប្រសាបានដូចគ្នាចាអេអត្រៈនេះគឺហើយតលាក់លេងមកបងប្អូនមិនសិនជួយតែខ្ញុំជួយតលាក់លេងបងមកតលាក់លេងខ្ញុំជាឲ្យស្ដាប់ទៀតចាអូអូក៏អក់ប៉ុណ្ណឹងក៏ជ្រៀងឲ្យស្ដាប់ទៀតចាជួយតែបងប្អូនពេញចិត្តតលាក់លេងពេញចិត្តតលាក់លេងចាបើឥឡូវធ្វើម៉េច
លួយបាន100កំប៉ុងមកចាអឺមកខាងនោះថ្ងៃចែកដាច់គ្នាហើយខ្ញុំអត់ស្បានទេចូលទីមកអូខេបងតាតារាលេខបងជួយបងតាមផាបងណាថ្ងៃនេះគឺថាពិសេសពិសាពិសេសពិសាអូខេបងប្អូនតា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 អ៊ូសុកម៉ាចុះប្រភេទអីទីគឺសម្រាប់សរសើរបងណាបងស្អាតអត់តាអូខេតាស្នាប់ចិត្តល្អណាស់បងប្អូនអូខេតាអូយតំណាងចៃចាយតំណាងចៃចាយអូខេបងប្អូនអញ្ចឹងប្រជាមកណាតើយើងត្រឡេកជួយតេញបងឡាំផាតាខ្ញុំមកណាព្រោះដើម្បីឲ្យគាត់មានដើមទុនបន្ថែមសម្រាប់ការរស់ស៊ីបន្ថែមទៀតបងណាចាហើយលួយបាន100កងចាហើយជួយបងឡាំផាលួយបាន100កងហ่าចាមិនយីសេវាមិនបាន50កងហ៎មិនមិនគីញ៉ាំ60ទេដាក់មិនហ៎60ទេ30ទេដាក់ខ្ញុំបន្ត30ទេដាក់ហ៎ព្រោះលេងដល់តបតែអេមិនដាក់កំប៉ុងអូខេស្ដាប់ចិត្តណាបងសាងល្អក៏ជួយតាចាអរគុណច្រើនបងសម្លាញ់តាអញ្ចឹងប្រជាបងប្អូនណាសម្រាប់បងប្អូនណែតេញអីលើនេះបងគឺជាភ្នួររបស់បងឡាំផាណាជាអតិជនរបស់គាត់ណាបងអញ្ចឹងជួយតេញគាត់បងប្អូនគ្នានេះប្រជាបងលុយគាត់ទៅកាយលុយពីវត្តជំនួយហើយទៅកាយលុយប្រកាសដាំទុននៅទីផ្សារទៀតបងណាគួរលុយយើងគឺចាយរហូតណាអញ្ចឹងគឺបើគាត់ត្រូវការលុយច្រើនណាបងណាព្រោះគាត់មានកូនទេចិញ្ចឹមយើងស្ដាប់ចិត្តណាតាអញ្ចឹងបងប្អូនណែគាត់ចង់បានតម្លៃលេងបងណាតែឥឡូវមានប្រម៉ូសិនពិសេសបងសំឡាញ់តោះដាក់ប្រម៉ូសិនបងណាស្រ័យសម្បត្តិគូស៊ីរូបរាងថ្មីបន្ថែមក្របច្រើនជាងមុនបងណាពីមុនមកកំប៉ុង120ក្រោយបងឥឡូវឡើង30ក្របជូនបងប្អូនណាមកកំប៉ុងឡើង130ឡើង150ក្របសម្រាប់ចិត្តណាអញ្ចឹងបងទិញពីកំប៉ុងនេះបងចំណាញ់បាន60ក្របបន្ថែមបងណាហូបបានកន្លះខែទៀតតោះបងណាចង់បានតម្លៃលេងបានលឿនបងណាតោះស្រ័យសម្បត្តិគូស៊ីពីកំប៉ុងតម្លៃ86ដុល្លារពីកំប៉ុងតម្លៃ86ដុល្លារបកបងទាំងឥឡូវបងណាបញ្ចុះជូនបង10ដុល្លារ36បងហូបបាន2ខែកន្លះហើយខ្ញុំយកទៀតតាកាត់លេខមកខ្ញុំបងញ៉ាំមិនប្រឡប់ខ្ញុំវិញណាអត់មានទៅបាត់ខ្ញុំវិញណាអ្នកកាត់តម្លៃលេខមើលគេកាត់នេះភ័យស្រោណែតោះបងណាចង់បានតម្លៃបងណាតោះស្រ័យសម្បត្តិគូស៊ីពីកំប៉ុង86ចុះជូនបង10ដុល្លារ36បងណាបងហូបបានណាក៏ឃើញខំចាបងចាប់ទីបងណាបងប្អូនជួយមើលលេខផងតាពីកំប៉ុងតម្លៃ86ដុល្លារបងទិញឥឡូវចុះជូនបង10ដុល្លារសល់76ដុល្លារណាបងចំណេញបាន60គ្រាប់បងហូបបាន2ខែកន្លះទៅ3ខែកន្លះសម្រាប់ចិត្តតាពីកំប៉ុង86ចុះជូនបង10ដុល្លារសល់76ថែមម៉ាសតារាយតារាយ40ឲ្យបងបបណានេះឈុត6នេះឈុត76ដុល្លារសម្រាប់ចិត្តណាបងណាចង់បានត្រឡេកបងណាចង់បានត្រឡេកបងណាពីកំប៉ុង86ចុះជូនបង10ដុល្លារសល់76បងសម្លាញ់សុំលេខវាលុយអើតែច្រៃលេខបើហើយយក2អាហើយយក1អឺថែម8ខ្លះអូខេបងប្អូនអឺចាំណាគូស៊ីពីកំប៉ុង86ចុះជូនបង10ដុល្លារតែ6ឲ្យម៉ាសរាយត្រៃ40បង1ណានេះជិតជិតដល់ឡាត់នេះជិតជិត6 6លោកអឺបញ្ជាក់បងណាឥឡូវនេះខ្ញុំលក់ជូនគាត់ភ្នៅតែតម្លៃលេខតិចក្នុងការចំណងក្រុមហ៊ុនតែប្រកាសតម្លៃតម្លៃលេខបងណាចង់ទិញឆាតជោគភ័យប៉ុន្តែឥឡូវជាការជួយបងឡាំផាណាដើម្បីឲ្យគាត់បានភ្នៅណោះបានភ្នៅណាសំភ្នៅណោះអញ្ចឹងមិនយើងបានចិត្ត100កំប៉ុងឯណោះអីបងតាពីកំប៉ុង86ចោះជូនបង10ដុល្លារសំជូនណោះទុកកម្លាំងឡាយស្អាតទៀតវាចង់គេថាវាហួចខ្លួនព្រោះអីជិត
ិត្តគ្រប់ហើយមីយ៉ាសម្រាប់កំប៉ុងហ្នឹងតែកំប៉ុងហ្នឹងប្រែអស់ហើយចាអូតាំងលើហើយស៊ីមូជាងមកតាំងលើហើយណាស្គាល់ស៊ីមូហេស្គាល់ស៊ីមូអត់ណាឆ្នាំមីសត្រូវតាំងលើហើយយកលើឲ្យតាបងប្អូនសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាជំងឺនៅក្នុងខ្លួនជាច្រើនមុខណាបងមានជំងឺឬដងបាក់មែនណាបងមានជំងឺឈឺស្លាក់អីស្លាក់ជើងមែនណាបងមានជំងឺទឹកនោមអាយមែនលើឈាមមែនហាតែលេខច្រើនណាមានបងមានគេបាញ់កលាំងឈាមជុំវិញណាទូស្កាយអូខេយីឃើញយីតាតាសឹងមិនចៃហីអត់សឹងមិនចៃសឹងចៃឃើញអត់តបចិត្តអីភ័យមិនជួយក៏អំបីកំប៉ុងណាភ័យខ្ញុំណាទៅមើលមែនណាខ្ញុំមិនស្រាញ់លោកផងក៏ជោគជ័យខ្ញុំមិនលោកអង្គអូខេតាមចិត្តតាចឹងបងប្អូនណាសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាជំងឺនៅក្នុងខ្លួនច្រើនមកសុខកុំអស់សង្ឃឹមស្រ័យសម្បត្តិទូសេជួយដល់ស្រ័យបានយ៉ាងពូកែបងណាបញ្ហាជំងឺឬដងបាតឬដងច្រមុះអាលែកស៊ីច្រមុះបងណាពូកែលេខ1បងកាន់តែញ៉ាំសាច់បងកាន់តែតាថ្មីជាមួយមីចាស់បងយក4តម្រាក់លេខបងសម្លាញ់បងយក4តម្រាក់លេខសម្រាប់ចិត្តណាតាអញ្ចឹងសូមបញ្ជាក់ឡើងវិញបងណាគ្រប់បញ្ហាជំងឺក្នុងខ្លួនសុខកុំអស់សង្ឃឹមស្រ័យសម្បត្តិទូសេជួយដល់ស្រ័យបានយ៉ាងពូកែបងណាបញ្ជាក់តាមជំងឺម្ដងទៀតបងប្អូនដែលមានជំងឺឬដងបាតឬដងច្រមុះដោះសាច់ច្រមុះឈឺក្បាលជាប្រចាំរហិតហាយអកម្ដាសាក់កុកចោបញ្ញាសាពូឡានស្រ័យគឺជួយបានបកកាយលេខ1បងណាបងមានបញ្ញាឈឺសន្លាក់ហាមណាហាមជើងបងណាពូកាយលេខ1ក្នុងការជួយបងណាបងបញ្ញាសម្បងផ្នែកមញោផ្នែកកទៅតាមនេះពូកាយលេខ1ក្នុងការជួយយើងកាន់តែញ៉ាំសាច់យើងកាន់តែស្អាតថ្មីជាងវិញមិនចាស់ឯបងណាតាឥឡូវប្រម៉ូសិនជួយ4ម្ដងណាបាទបងយក4តលាក់លេខចាយក4តលាក់លេខមកសម្លាញ់ហេគេតលាក់លេខបងប្អូនតលាក់ឥឡូវណាមានប្រម៉ូសិនជ្រៀងជំរៀងបន្ថែមជិះព្រីយូនទៀតបងឯងតែគេទិញម៉ៃលើគាត់តែអស់បាយអស់បាយជិះគេដាប់រហូតណាអូខេតាបងយក4តលៃបងយក2តលៃស្ដាប់ចិត្តតាស្រ័យសម្បត្តិគូសី4កំប៉ុង152ដុល្លារ4កំប៉ុង152ដុល្លារបងហោបបាន4សំតោសហោបបាន7ខែទៅអត់ទៅបាន5ខែទៅ7ខែណារួម1កំប៉ុងតរាង30គ្រាប់2កំប៉ុងត្រា60គ្រាប់3កំប៉ុងត្រា90គ្រាប់4កំប៉ុងដំឡើង120គ្រាប់ណាអញ្ចឹងបងទិញគូស៊ី4កំប៉ុងនេះស្មើនឹងបង15មកណាស្មើនឹងបង15 125មានអូឆាជុកពេក125ឆាជុកពេកបើមានព្រឹកតា4កំប៉ុង172ណាបងណាបងចង់បានសបោតម្លាក់លេខបងចង់បានសបោតម្លាក់លេខរហដងក្រុមហ៊ុនអត្រាលេខទេអាចជួយផ្សេងតែអត្រាលេខមួយថាអីដោយសារតែបងប្អូនគឺជាភាររបស់បងឡាំហាណាព្រោះខាងខ្ញុំជួយគាត់ណាបងណាអញ្ចឹងបងចាំបានសបអត្រាលេខស្ដាប់ចិត្តតោះអញ្ចឹងមើលប្រម៉ូសិនឈុត4ហ្នឹងណា4កំប៉ុង172ចោះជូនបង20ដុល្លារសល់152ណាបងណាបងហូបបាន5ខែទៅ7ខែស្ដាប់ចិត្តថែពិសេសមែនចឹងបងណាតានេះជួយ125មានតាស្ដាប់ចិត្តមិនប្រាប់តាប្រាប់ហើយហើយហើយអូខេតាតោះសូចារៀនលោកឲ្យបាយតោះសូរៀនលោកបងចាបងនិយាយបងឲ្យទិញគាត់ទៅបងជិះគាត់ជិះមិនស្ដាប់បងណាពេលបងទិញគាត់ទៅបងឯងគាត់ឈឺទៀគាត់ជិះគាត់មិនស្ដាប់ហើយយ៉ាងទៀតបងជិះទៅស្ដាប់ហូតទៅបងតាអូខេយក4អូខេត្រាក់លេខបង4តា4កំប៉ុង172ចោះជិះបង20ដុល្លារសល់152ថែមរៀនជំនាញខាត់ស្បែកខាត់ព្រាមសអព្រាមខាត់ជាប្រចាំបាត់បញ្ញាស្នាមសង្វាត្រៃ25ដុល្លារបងប្រឈុតឡាំឆាតាបាក់សបោកពូសបោកមកណាសបោកអូលីវដកមុខបាត់បញ្ញាមួយខ្ទុំមុនកាប់មុនរោដកខ្លួនបាត់បញ្ញាខ្លឹងខ្លួនខាងក្លៀកស្រែងកកទៅរមាស់ពីក្នុងផៃឡាយបង2របស់ខែមចុងក្រោយពិសេសទៅមកណាប្រេងបន្លៃសាច់ចាំអំលីខ្លាញ់សម្រាប់ចិត្តចាតែលេខសម្រាប់ចិត្ត
ប្រេងពលិសច្ចមលីខ្លាញ់បងណាយករឹកបាពុះសក់ឡាញ់បាពុះលៀបលើសំបានបាត់សំបាលៀបលើស្នាមបាត់ស្នាមសម្រាប់ចិត្តណាតម្លៃមក30ដុល្លារជូនបងមួយបងណាអញ្ចឹងខូស៊ីពួរកំប៉ុង172នេះបងហូបបាន5ខែទៅ7ខែ4កំប៉ុង172បងហូបបាន4សំទប់5ខែទៅ7ខែបញ្ជាក់ការខាននឹងវិញប្រេងពលិសច្ចមលីខ្លាញ់តម្លៃ30បង1សាប៊ូអូលីវជូនបង2ដុំបងណារាជនីខាត់ស្បែកខាត់ធៀមសធ្លៀងខាត់ជាប្រចាំដោះស្រាយបញ្ហាស្នាមសង្វាប្រកាយលីមួយបងមកឈុតទៀតនេះឈុត152ឈុត152បងមកកាត់ខែមិននេះបងណាអូខេបងតម្លៃបងចង់បានតម្លៃបងចង់បានតម្លៃស្ដាប់ចិត្តបងចង់បានតម្លៃបងណាខ្ញុំសាញ់គ្រូសាស្ត្រធម្មជាតិអូយអរគុណច្រើនបងសុភ័ក្ត្រាទៅបងសំឡាញ់អូខេយកមកឈុតតម្លៃទៀតបងតម្លៃទៀតស្ដាប់ចិត្តឃើញនៅបានមក200កំប៉ុងឡើយបាន200កំប៉ុងទៅដល់ចិត្តចាំបងត្រៀមអត់មាន50អីព្រលឹងខ្ញុំមិនព្រលឹងទិញឡើយខ្ញុំអីខ្ញុំគ្រប់ដឹងអីណាមិនអញ្ចឹងបងធីងចូលអូខេតតតតចាបងអស់ទាំងតតតបងតអចង់ឲ្យបងឈៀងឲ្យឈៀងបាត់អាឈៀងមកបងតឈៀងបាត់បងឈៀងបាត់ផ្សេងបាត់ផ្សេងណាបងប្អូនចង់សុខសប្បាយចង់ឲ្យខ្ញុំឈៀងបាត់អីគេយកយកសាប៊ូ2ដុំឃើញចាអង្គអូនណាចានាងដាវីនចាបងសុខសប្បាយគុណបងនេះគាត់យកមកឈុតនេះបងជិត6នេះសង្សារពីលនេះអូខេអង្គអូនខ្ញុំបញ្ជាក់ជូនណាខ្ញុំស្រឡាញ់ចិត្តគាត់ខ្ញុំស្រឡាញ់ចិត្តគាត់ព្រោះអីខ្ញុំតាណារឿងគាត់ហើយខ្ញុំជួបគាត់ដំបូងណានៅពេលដែលខ្ញុំឆាតគាត់ខ្ញុំសួរគាត់ថាបានដាក់រលាក្បាលហើយនៅគាត់ប្រាប់ខ្ញុំវិញថាអត់ទាល់ដាក់ទេតែលៃរៃលុយថាវិការពីមុនហ្នឹងណាមានគេរៃលុយជួយគាត់ហ្នឹងគាត់សំបាន3000ដុល្លារហើយគាត់ប្រាប់ខ្ញុំណាគាត់ថាសំបាន3000ដុល្លារហើយនៅខ្វះតែ3000ដុល្លារទៀតទេគ្រប់ហើយគាត់ប្រាប់ខ្ញុំអញ្ចឹងណាមនុស្សនេះគាត់អត់ចេះលោកគាត់ចេះលោកខោចទេហ្នឹងខ្ញុំគាត់ឲ្យគាត់មិនសេបប៉ុណ្ណឹងខ្ញុំដឹងចិត្តគាត់ហើយខ្ញុំដឹងចិត្តគាត់ថាមនុស្សគាត់គាត់អត់លោភលន់គាត់លោភលន់ទេបានអ្នកផ្សេងវិញណាឃើញគេចង់ជួយអញ្ចឹងអត់មានប្រាប់ថាសន្សំលុយបាន3000ទេគាត់ប្រាប់មកគាត់លាក់ហ្មងបើថាដាក់លាន6000គឺរក6000ឲ្យគាត់តែគាត់នេះអត់ទេគាត់ប្រាប់យើងត្រង់ថាគាត់មាន3000ដុល្លារហើយនៅខ្វះតែ3000ទៀតទេគ្រប់ហើយអញ្ចឹងខ្ញុំដឹងថាចិត្តគាត់ហ្នឹងគាត់អត់លោភលន់ទេទី1ទី2គាត់ប្រាប់ខ្ញុំថាមកជួបខ្ញុំជួយគាត់ប្រាប់ថាអញ្ចឹងបងខ្ញុំសុំទៅជ្រៀងគេសិនជ្រៀងណាជ្រៀងតែខ្មៅជ្រៀងនៅតែខ្មៅបានមិនបាន30រៀលបាន30ដុល្លារគាត់សុំខ្ញុំទៅជ្រៀងគេសិនតែខ្ញុំអត់មានពេលទេព្រោះខ្ញុំរវល់ខ្លាំងណាស់ខ្ញុំថាដាច់ខាតអត់ទេត្រូវតែមកជួបខ្ញុំបងប្រាប់គេទៅសុំ cancel ការជ្រៀងដោយសារតែមានគេជួយប្តីខ្ញុំដាក់លីហើយព្រោះអីខ្ញុំអត់មានពេលមែនបើខ្ញុំចង់ជួយអ្នកណាម្នាក់គឺខ្ញុំត្រូវចំណាយពេលខ្លាំងចាយពេលខ្លាំងព្រោះអីពេលខ្ញុំរវល់ច្រើនស្អែកឡើងទៀតក៏ថា live ហើយក៏សុំចាប់លឿនដើម្បីទៅជ្រៀងគេទៀតខ្ញុំថាអត់ទេចាខ្ញុំថាអត់ទេប្រាប់គេតាមត្រង់ទៅថាយើងមានធុរៈធំមែនតាមគាត់នេះណាអត់គាត់មានគិតថាខ្ញុំជួយគាត់បានរាប់រយហើយបងប្អូនខ្មែរជួយបានរាប់ម៉ឺនដុល្លារអញ្ចឹងគាត់មិនបាច់ទៅជ្រៀងអីទេមិនខ្វល់ជាអត់ទេ
គាត់នៅតែឈៀងហើយម៉ូតូគាត់ក៏នៅរើសកំប៉ុងដាក់ដែរថ្ងៃមុនឃើញគៀបនឹងម៉ូតូកំប៉ុងទឹកសឹកមួយជីតាមផ្លូវនៅរើសកំប៉ុងដដែលមនុស្សគាត់ចរិតគាត់ល្អខ្ញុំស្រឡាញ់មនុស្សចរិតយ៉ាងអត់ចោលកំណើខ្លួនឯងទេអត់ភ្លេចកំណើខ្លួនឯងទេមនុស្សគាត់ចរិតយ៉ាងខ្ញុំចូលចិត្តខ្ញុំនិយាយធំខ្ញុំចូលចិត្តចរិតគាត់អញ្ចឹងខ្ញុំសប្បាយចិត្តនឹងការជួយគាត់ខ្ញុំសប្បាយចិត្តនឹងការជួយមនុស្សអញ្ចឹងព្រោះបងប្អូនហើយហើយពួកឯងមនុស្សគាត់មានកំណើស្មាតោះញ៉ែមួយម៉ាត់នេះគឺគាត់មានកំណើពួកឯងគាត់អត់ភ្លេចកំណើដើមគាត់ទេពីមុនមិនគាត់នៅតែអញ្ចឹងទោះជាបានលុយមកច្រើនណាស់ដល់គាត់នៅមិនភ្លេចដើមកំណើគាត់ដែរតោះឥឡូវខ្ញុំឲ្យគាត់ជិះបាត់ជិះបាត់អូនជិះរៃមាសមកជិះបាននេះបាត់ហ្នឹងតោះឥឡូវជិះបាត់ព្រមព្រោះគុំប្រកាន់របស់គុំពុកក្អកពួកគាត់ឈឺគាត់ឈឺធ្ងន់ដែរចាំទៅវិញឲ្យគុកឲ្យគុកស៊ីទៅគាត់លេបខ្មូដិតឡាយណែអស់ខ្មោអឺទៅវិញឲ្យគុកស៊ីគាត់ហូបដើម្បីឲ្យគាត់ជិះតោះឥឡូវជិះបាត់អូនជិះរៃមាសបងណាតោះហ្នឹងហើយគេកាប់អីអីកាប់អូហេតតតបហាយគ្រប់100ប៉ុងហ្នឹងណាគ្រប់ហ្នឹងណាអើសុំ2 3បងប្អូនពីភ្ញៀវទៀតចាំបាត់ឡាយសុំធ្វើម៉េចគ្រប់100ប៉ុងព្រោះអីខ្ញុំខ្លាចអ្នកខ្លាចខែសែលខ្លាចខែបងប្អូនខ្លាចខែសែលអញ្ចឹងចាំតម្លាក់មក2 3លេខទៀតចាំបាត់ឡាយតព្រោះអីទៅលេខមុខជាកោតឥឡូវនេះឲ្យបងស្រីជៀងបាត់អូនជារៃមាសតោះ1 2 3អូនជីដៃអើយកុំយំស្ដាយអូនធ្វើអ្វីអូនដូចត្រង់ចាំងផ្លឹងអោបត្រង់ថ្មីធ្វើមកដេចនេះស័យជួបគ្នាត្រឹមនឹងមកកងឆានថាខ្ញុំសូមភ្លេចប្តីអើយកុំខឹងធ្វើមិនវាសនាចាមកអញ្ចឹងត្រេត្រមត្រប្រឹងថែគុណឲ្យផងធ្លាប់ជាលានលោដូចយកឡានផ្លិតRuchi
ៀងអារម្មណ៍អត់សូវមូលព្រោះឃើញគេតម្លាក់លេងឃើញគេតម្លាក់លេងអារម្មណ៍ទៅមូលនេះចាំមកស្រែកថាគេតម្លាក់លេងអូមិញគេក៏មកបាត់នេះឬកម្មខ្ញុំនេះឬកម្មខ្ញុំអូខេតោះឥឡូវខ្ញុំសាយម្ដងសិនណាខ្ញុំសាយសិនចាសាយអីបានហើយហើយទុកសលេងស្អែកទៅស្អែកមកកំហឹងទៀតដល់ស្អែកនេះហ៎ចឹងស្អែកស្អែកតាមពិតស្ទុកអត់មានផងស្ទុកវាមានផងតែបានឲ្យគាត់បានប៉ុណ្ណឹងស្ទុកក្រុមមូលយើងអត់មានផងអរេចាំប្រាភិយស្អែកឲ្យអភិរៀបចំឲ្យគាត់ទាំងអស់ឲ្យត្រូវណូតទាំងអស់ខាងហ្នឹងគឺជាភៀវបោះឡាក់បោះឡាក់ខាងស្អែកឲ្យគាត់មកកាន់ខត់អបានរបស់គាត់ណាហ្នឹងហើយមកហើយស្អែកខ្ញុំធ្វើខ្លួនឲ្យស្អាតអូហ្នឹងហើយស្អែកទៅខ្លួនស្អាតម៉ូតដបងប្រម៉ូតដបងធ្វើស្អាតតិចទៅអូខេបងប្អូនអញ្ចឹងបងឡាំផានិងភរិយារបស់គាត់នឹងខ្លាយទៅជាតំណាងចៃចាយពេញសិទ្ធិរបស់ក្រុមហ៊ុនសម្រាប់ធម្មជាតិសម្រាប់ថ្ងៃនេះពេលនេះឥឡូវនេះម៉ោងនេះពេលនេះនៅពេលដែលខ្ញុំប្រម៉ូតស្រ័យសម្រាប់គូស៊ីប្រម៉ូសិនជូនបងប្អូនចា៎បើសិនជាបងប្អូនចាប់អារម្មណ៍នឹងការទិញបងប្អូនអាចទម្លាក់លេខយកបានការដែលបងប្អូនទម្លាក់លេខយកនេះគឺបងប្អូននឹងខ្លាយទៅជាអតិថិជនរបស់បងឡាំផាចា៎មិនមែនក្រុមហ៊ុននេះណាចា៎គឺបងប្អូនជួយទិញបងឡាំផាតែម្ដងចា៎អញ្ចឹងការទិញរបស់បងប្អូនថ្ងៃនេះគឺពិសេសពិសាខ្លាំងមែនតើណាការដែលបងប្អូនទម្លាក់លេខទិញនៅពេលនេះគឺទម្លាក់លេខទិញដោយក្តីស្រឡាញ់ដោយក្តីអាណិតចា៎ជួនណាការដែលបងប្អូនទម្លាក់លេខទិញនៅពេលនេះគឺបងប្អូនទិញដោយក្តីស្រឡាញ់ដោយក្តីអាណិតទៅកាន់បងប្រុសឡាំផានិងភរិយារបស់គាត់ជាការចាប់ដើមជាការស្វាគមន៍ជាការបើកឆាកដំបូងនៃការលក់សារាយសម្បត្តិគូស៊ីនិងលក់លេយូលីនណានិងលក់លេយូលីនផ្សេងៗតែបងប្អូនស្រឡាញ់ខ្ញុំវិញម្ដងណានិងលក់លេយូលីនចាវាចង់និយាយថាស្អែកស្រឡាញ់វាទិញវាវិញអូខេតាអញ្ចឹងសម្រាប់បងប្អូនដែលពុកម៉ែដែលមានជំងឺរាគរូសបាតដុសសាច់ច្រមុះដុំគីហើមដៃហើមជើងស្ពឹកដៃស្ពឹកជើងឈឺសន្លាក់ស្វាងភ្នែកកន្ទុយខ្លាញ់ភ្នែករាំងរដូវចុកពោះពេលមករដូវទាស់រីរៃឈឺដៃស្បូនឬលេខដៃស្បូនដុំគីស្បូនគីសូដន់គីផ្សេងផ្សេងចា៎ឬក៏បញ្ហាដល់សាច់ពងកដល់សាច់ច្រមុះឬដូរបាតគឺពូកាលីមួយសម្រាប់បងប្អូនពុកម៉ែដែលមានបញ្ហាឈឺចង្កេះក៏ស្រ័យមកគូស៊ីជួយបានអូរីជរីកំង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 តោះនៅរីជរីកំងមួយទៀតចាភេខ្ញុំតល់មកសម្លាញ់សេរីភេខ្ញុំតល់មកបងចាំតាយើងម្នាក់ពីកាចាបងចាអញ្ចឹងជំងឺដែលនាងខ្ញុំរៀបរាប់ជូនបងប្អូននេះណាជំងឺដែលខ្ញុំរៀបរាប់ជូនបងប្អូននេះសារាយសម្បត្តិគ្រូស៊ីជួយបានប៉ុន្តែហូបទៅធ្វើទុកបងណាបច្ចៈជួយបងប្អូនមួយហូបទៅធ្វើទុកបងប្អូនណាត្រង់ណោះអីបងថ្ងៃបងមកជួបឃើញផ្ទាល់ណាអតិជនដែលគាត់មកទិញជាច្រើនឃើញចាគាត់បាយចិត្តគ្រប់គាត់បានលោកជាថាទៅជាដូចអញ្ចឹងគាត់មកដល់ពេលអស់អញ្ចឹងគាត់មករោតិចទៀតអានេះគឺបងឡាំផាឃើញផ្ទាល់ភ្នែកណោះបើសិនជាមិនបង្កើតហើយជាអត់លក់ទេហ្នឹងហើយឃើញរហូត
មួយថ្ងៃមកបងជុំមកបួសយ៉ាងណាយាយហ្នឹងហ្នឹងហើយគាត់ឃើញតែជុំគាត់អញ្ចឹងណានេះដូចបងឡាំផាគាត់និយាយបើប្រខោនៅមិនប្រកាគាត់មិនលក់ដែរប៉ុន្តែប្រហែលថ្ងៃ 4-5 ថ្ងៃដែលគាត់មកសម្បត្តិធម្មជាតិគឺគាត់ឃើញរាល់ថ្ងៃគឺភ្ញៀវដែលគាត់មកទិញហ្នឹងគឺគាត់ជាមកទិញទាំងអស់ហ្មងអញ្ចឹងណាអូដោះសាច់ស្បូនកែណាដោះសាច់ស្បូនបងថ្ងៃមិញដែលពេលអាវយូរគាត់បៀមស្រាយហ្នឹងណាដុំគីសទឹកសាច់អូគីសាច់នៅក្នុងស្បូនដែលគាត់លែងវាកាត់ហើយហើយគាត់ហូប3ឆ្នាំហើយណាគាត់លែងវាហើយណាគាត់មិនបងត្រូវវាកាត់ហើយគាត់ហូបគូស៊ីគីសទឹកនៅមាត់នៅដៃស្បូនគាត់ជាគាត់ហូបគូស៊ីហ្នឹងហូបគាត់បៀមរាល់ថ្ងៃមេធីតារតនាអូសុំទោសបងសម្លាញ់ខំមិនច្រើនបងខ្ញុំឡាយទូរស័ព្ទ1 2 3 4 5 6 7 8 9 10 10ទូរស័ព្ទបងឡាយ10ទូរស័ព្ទបងខំមិនច្រើនណាតោះអស់បងសម្លាញ់ណាមកណាសុំទោសបងសុំទោសអញ្ចឹងដូចគាត់និយាយអញ្ចឹងគាត់ឃើញផ្ទាល់ថាអតិថិជនមកទិញនឹងជាច្រើនណាអញ្ចឹងគាត់ក៏ចង់លក់ដែរហើយអត់គាត់ក៏ចង់លក់គូស៊ីដែរអញ្ចឹងឥឡូវនេះបងបិញបំណងប្រាថ្នាជូនគាត់គឺឲ្យគាត់លក់ស្រ័យសម្រាប់គូស៊ីអញ្ចឹងតោះអូហូគីសបូនអត់ដឹងហាងកងជាសំណាប់ចិត្តតែដឹងអាជាណាដល់សាច់កងកតជាឬដល់បាក់ជាចាសេរីអត់កូនសេរីតែខ្ញុំនិយាយចឹងមកណាដល់សាច់កងកតជាគីសបូនជាគីសដំជាគីកន្លែងណាក៏ជាដែរអីថ្ងៃមិញតែគាត់សោញ៉ោះគីនឹងក៏ផ្លូវហើយតេនញ៉ាកើតរាប់ឆ្នាំអត់ជាតេនញ៉ាក៏កើតតេនញ៉ាលេបអេតជាក៏លេបគ្រប់គូស៊ីជាក៏ចុះសល់អសហាណាព្រូនអៀនតេនញ៉ាសល់អត់ចុះសហាណាបងខ្ញុំនិយាយអស់លេបអណ្ដឹងហើយណាបត់ជើងមកគឺចុះសល់អត់មកហើយចាអូបងធីតារតនាចាំតិចបងសម្លាញ់ចាំតិចមេរោគប្រភេទជាបងគីសាច់គីទឹកគីឈាមជាទាំងអស់បងអត់កំណត់ទេជាទាំងអស់បងសម្លាញ់ជាបងនឹងហើយអូធ្វើខ្លួនឲ្យស្អាតប្រឹងលក់បងស្រីចាជាម៉ៅនឹងជាម៉ៅធ្វើខ្លួនឲ្យស្អាតចាបងសិអូនដោះសាច់ច្មោះអូដោះសាច់ច្មោះបកកាយទៅតោះមេរោគប្រភេទហៅកាយហានឹងប៉ះមេអាផ្អររបស់ជាតោះមនុស្សល្ងងដាក់ទុនប្រមាណទឹកហើយជាណាងចាចាអត់ទទួលទេបើចាអត់ទទួលណាងចាចាអូនលក្ខណៈពិសេសហ្មងណាលក្ខណៈពិសេសទៅទទួលគាត់តែក្រុមហ៊ុនរបស់ធម្មជាតិអត់ទទួលអ្នកលក់ឲ្យសំណាក់ចិត្តនេះប្រៃទាយបងកំប៉ុងអូនេះបងនៅខាងគូស៊ីក៏តម្លាក់លេយកដែរនេះចាអូនខ្ញុំកូនពីរហើយហូបគូស៊ីល្អណាស់បើនេះនៅខាងខេគូស៊ីក៏តម្លាក់យកលេដែរចាបងឆានមកខ្ញុំផងខ្ញុំមិនស្គាល់លេខខ្លួនឯងផងអុកញ៉ាបងអុកញ៉ាឆាតទៅភ័យបងសម្លាញ់អញ្ចឹងខ្ញុំបញ្ជាក់ជូនណាក្រុមហ៊ុនរបស់ធម្មជាតិអត់ប្រើដំណាងចាយចាយនោះឯងលក្ខណៈពិសេសទៅទទួលគាត់បើថាលក្ខណៈមិនពិសេសប្រហែលមើលដុល្លារបើថាមិនទទួលក៏អត់ទទួលឯងនិយាយមែនណាលក្ខណៈពិសេសទៅទទួលនោះក៏តម្លាក់លេយកមួយយកទៀតពីកំប៉ុងខាងកពតតោះអញ្ចឹងថ្ងៃនេះពេលនេះឥឡូវនេះសម្រាប់បងប្អូនដែលទម្លាក់លេខទិញសារាយសម្រាប់គូស៊ីគឺបងប្អូនទិញដែលក្តីស្រឡាញ់ទិញដែលក្តីអាណិតទិញពីបងឡាំផាបងណាទិញដែលក្តីស្រឡាញ់ទិញដែលក្តីអាណិតទិញពីបងឡាំផាចាបើកសក្ការៈថ្មីបើកទំព័រជីវិតថ្មីស្វាគមន៍តំណាងចែកចាយពេញសិទ្ធិថ្មីរបស់ក្រុមហ៊ុនរបស់ធម្មជាតិគឺបងឡាំផាឡាំផាសម្រាប់ធម្មជាតិណាអញ្ចឹងណាណែឈួនលយនេះលយបងលយលយលយខ្លាំងហ៎អូតិចទៀតនឹងមានសម្រស់ស្អាតអីយ៉ាមកទៅបងសងទៅតិចទៀតមានសម្រស់ស្អាតស្អាតវិញហើយនៅពេលដាក់លាក្បាលហើយអូហូស្អាតណាស់ឡាំងផាសម្រស់ធម្មជាតិ
លក់សារាយសម្បត្តិគូស៊ីនិងលេយូលីនគ្រប់ប្រភេទទាំងអស់តោះប្រម៉ូសិនសារាយសម្បត្តិគូស៊ីកន្ទុយក្រែងព្រែកពូកែណាបងសម្លាញ់តោះក្មេងក៏ហូបបានដែរបងក្មេងដល់សាញ់ពូក៏ហូបបានមួយឆ្នាំបងតោះខ្វះគ្រាប់ជាងក្រហមខ្ញុំផ្ទាល់បងហូបជាសម្បោបងសម្បោខ្ញុំផ្ទាល់បងតោះបងសារ៉េតក៏វាលេងយូទូសតជាមើលតឡាំងបងសារ៉េតក៏តែលេងយកតោះបងទិញពីកំប៉ុងណានេះសារាយសម្បត្តិគូស៊ីពីកំប៉ុង86បងកំប៉ុងធំកំប៉ុងច្រើនជាងមុនកំប៉ុងធំគ្រាប់ច្រើនជាងមុន2កំប៉ុង86ដុល្លារ2កំប៉ុង86ដុល្លារចុះ10ដុល្លារជូននៅសល់76ចុះ10ដុល្លារជូននៅសល់76គាត់គ្រូថ្នាក់ចារចោគាត់មានលៀកក្បាលបងអូននេះអាលៀកគាត់នេះមកដុំគាត់អត់មានលៀកក្បាលអូននេះអត់មានលៀកក្បាលផងហ្នឹងតោះនេះ2កំប៉ុង86ចុះ10ដុល្លារនៅសល់76ថែមថែមមកសារាយជាបាជ្រួយជូនមួយប្រអប់អាលេសស៊ីយូឆ្នាំបាជារបស់20ឯងនេះខ្ញុំមកបងមើលរូបភាពនេះថ្ងៃមិញហ៎អាលេសឡើងកម្រិតធ្ងន់ណាគាត់តោះគាត់ជួបហើយតែមិនក៏ជួបអតីតជនច្រើនដែររហូតវិជីហ៎នេះពកកក៏បាត់ដែរពកកក៏បាត់ដែរបងនេះនេះបងសម្លាញ់នេះគាត់នៅខាងព្រៃវែងនេះថ្ងៃមិញបងលំផាជួបគាត់ផ្ទាល់ដែរមកសុបាយអូហោអីហោកាជៀវអសុបាយណាស់រលាកច្រមុះកម្រិតខ្លាំងមានពេនញ៉ាហើយមានជំងឺអីទៀតឯងដែលគាត់ហូបសារាយសម្បត្តិគុំស៊ីជាអញ្ចឹងអាលេសស៊ីច្រមុះ017 683551លេខក្រុមហ៊ុនសម្រាប់ចាត់គៀតសុខហេងបងសម្លាញ់បងសម្លាញ់គៀតសុខហេង017 683551លេខក្រុមហ៊ុនបងសម្លាញ់អីទេបងលេខក្រុមហ៊ុនបងសម្លាញ់ត្រូវបង017 683551លេខក្រុមហ៊ុនបងសម្លាញ់នេះចាំចៅយកពីកំប៉ុងបងចាំចៅយកពីកំប៉ុងតោះអញ្ចឹងដែរនេះចាំចម្រេះយកនេះនេះចាំចម្រេះយកហើយខាងចាំចៅអូខេតោះនេះអញ្ចឹងបងប្រមូលសិនម្ដងទៀតបងណាសារាយសម្បត្តិគូស៊ី2កំប៉ុង2កំប៉ុង100អាចឡើង2កំប៉ុង86ដោះសាច់ស្បងបកាយណាបងអញ្ចឹងថ្ងៃនេះពេលនេះឥឡូវនេះម៉ោងនេះនៅពេលដែលបងទម្លាក់លេខទូរស័ព្ទយកគឺបងជួយទិញបងឡាំផាការទិញនេះគឺប្រកបដោយក្តីស្រឡាញ់អាណិតជូនគាត់ណាបើកំពល់ថ្មីនៃការលក់គឺខ្ញុំឡាយលក់ឲ្យគាត់ហ្មងភៀវដែលទម្លាក់លេខនេះគឺខ្ញុំឲ្យគាត់ហ្មងជាភៀវរបស់បងឡាំផាផ្ទាល់តែម្ដងស្លាប់មួយជំនាញខ្លួនជាសំណត់ចាស់តោះស្រ័យសម្បត្តិគូស៊ី២កំប៉ុងបងមើលប្រម៉ូសិនបងណាឬដងមកដល់សាច់ចំមត់ដល់គីជាក្បាលថាថាអស់កម្លាំងសាកកចោលរៀងរដូវយកពួរពេលមករដូវ2កំប៉ុង86 2កំប៉ុង86ចុះ10ដុល្លារសល់76 2កំប៉ុងតម្លៃនៅសល់តែ76ដុល្លារទេថែមម៉ាស់ស្រ័យជាបាជ្រុងជួយមួយប្រអប់ថែមម៉ាស់ស្រ័យជាបាជ្រុងជួយមួយប្រអប់ឥឡូវបងមើលឈុតធំបងមើលឈុតធំសម្រាប់ចិត្តបួរកំប៉ុងបង4កំប៉ុងបួរកំប៉ុងបើកស្វាគមស្វាគមស្វាគមបងឡាំផាបងកំប៉ុងបងគ្រូក្នុងកម្មាត់មានអ្នកជាដូចតាមម្នាក់ពីរនេះឯងបងប្រាក់ខ្លងបងណាសារាយសម្បត្តិគូស៊ី4កំប៉ុង4កំប៉ុង172 4កំប៉ុង172ដុល្លារបងណា4កំប៉ុង172ចុះ20ដុល្លារសល់152ចុះ20ដុល្លារសល់152ថែម4កំប៉ុងហូបបាន5ខែទៅ7ខែបងណា4កំប៉ុងហូបបាន5ខែទៅ7ខែថែមរាជនីស្បាយសថែម1
យលោកខ្ញុំយកពីប្រេងបលែងរៀបខាងក្បាលពោះថែមមួយបងសម្លាញ់អូហូថែមច្រើនណាបងថែមច្រើនណាស្មាប់ចិត្តអូនបងអាឡែស៊ីជំងឺយូគ្រាន់ហើយអូនចាអគុណបងធីរាអគុណបងអគុណបងចាអគុណច្រើនសម្រាប់ចិត្តនៅប៉ៃលិនជាពីផងចាអញ្ចឹងតោះបងសម្រាប់បងអូនដាក់នៅកងឡាំផាដែលឆ្លាញ់បងឡាំផាចង់ឲ្យគាត់បានមុខរបស់ថ្មីចង់គាត់មានមុខរបស់ថ្មីបងប្អូនតម្លែលែងយកស្រ័យសម្រាប់គូស៊ីឥឡូវនេះបងប្អូនដែលយកប្រមដែលចង់ទិញស្រ័យសម្រាប់គូស៊ីឥឡូវនេះណាបងប្អូនដែលតម្លែលែងយកស្រ័យសម្រាប់គូស៊ីឥឡូវនេះគឺបងប្អូនជួយទិញបងឡាំផាភៀវនេះគឺជាភៀវរបស់បងឡាំផាខ្ញុំបង្គោលឲ្យគាត់តែម្ដងណាអញ្ចឹងបងប្អូនតម្លែលែងទិញឲ្យហើយសម្រាប់ចិត្តណាយាយធំបងពួកគាត់មានស្តុកលក់អីណាចាតាដាក់ស្តុកម៉ែលក់យាយបងគ្មានដំណាងដំណាងចែកចែកសមាជិកទឹកណែមានអវ៉ាន់នោះតែឲ្យស្តុកគាត់លក់យាយបេះប្រមាត់ប្រវត្តិកតទៅគ្មានស្តុកលក់អីទេទឹកណែអស់នេះមុំដោះគាត់អាចប្រសាកូនមុំដោះហូបល្អផុតបងភៀវញោមណាកូនគាត់មុំដោះកូនគាត់បាក់ខ្លួនគ្នាម្ដាយជាអីខ្មូលជួយខ្មូលម្ដាយភៀវមកខ្មូលម្ដាយលេបកូនជាគីសាហាវអញ្ចឹងណាអញ្ចឹងមិនថាពិសេសហើយតំណាងចែកចែកសមាជិកណាគ្មានស្តុកលក់អាយទេអត់អត់ឲ្យស្តុកលក់អីតែឲ្យស្តុកគាត់ឲ្យស្តុកគាត់ហ្នឹងតំណាងហ្នឹងចាធ្លាក់សោប្រកាណាសម្រាប់ចិត្តធ្លាក់សោសពូកាយណាសម្រាប់ចិត្តអញ្ចឹងតោះសម្រាប់បងប្អូនដែលទិញសារាយសម្បុកគូស៊ីឥឡូវនេះពេលនេះមកនេះទម្លាក់លេខយកសារាយសម្បុកគូស៊ី2កំប៉ុងឬ4កំប៉ុងពេលនេះគឺបងជួយទិញបងឡាំផាទិញនៅក្តីស្រឡាញ់ទិញក្តីអាណិតកប់ស្រូវយក2កំប៉ុងកប់ស្រូវណាអាឡែស៊ីសម្បុកប្រកាយណាសម្រាប់ចិត្តតោះឥឡូវបងប្អូនសួរសំណួរចង់ដឹងសំណួរអីខ្ញុំប្រាប់ថាសារាយសម្បុកគូស៊ីប្រកាយមិនប្រកាយមិនតោះអូស្មានមិនទាន់គេទេលីដាកំប៉ុងជួយមនុស្សកំប៉ុងប្រសាទហីហីគឺប្រសាទពពុតអីគឺនេះពពុតញុំមួយចាតបងកលែកលែងយកបងមើលបងប្អូនថាអីគួយផ្លឹកផ្លឹកណោះបងកំប៉ុងចាំស្អែកខោបានអត់អូអូវាសិនអូណាស្អែកខោតែចាយសុំខោឥឡូវបានអត់អូនព្រោះឲ្យខ្លាចចោលតេតងទៅចាសុំខោឥឡូវបានអត់ដើម្បីឲ្យអូនដឹងលេខដឹងអឺលេខវេល069 grade 399ណាអូនបានអត់អូនសុំខោឥឡូវបានអត់បើគាត់តម្លាក់លេខឥឡូវគាត់កំពុងមើលតែទៅចិត្តចោលតេតងទៅហាក់ទេតម្លាក់លេខឥឡូវទេថាចោលតាក់តងទៅព្រោះអីបងប្អូនតែតម្លាក់លេខគឺចោលនឹងងាយតាក់តងទៅអញ្ចឹងហើយទៅបនេះទៅបឲ្យបុគ្គលិកតេភ្លាមភ្លាមអញ្ចឹងណាសំណប់ចាស់ឲ្យបុគ្គលិកតេភ្លាមភ្លាមអញ្ចឹងណាអមាន់យ៉ាសូតម្លាក់លេខសំណប់ចាស់តម្លាក់លេខសំណប់ចាស់ចាស្ដីសិលាអូយសុនសិលាបាក់យូម្លេះអត់ដាច់មើលចាស់ឡាយទេសិលាបាក់យូខ្ញុំសូមឲ្យបុគ្គលិកខទៅបងប្អូនណាព្រោះអីខ្លាចចោលតាក់តងទៅពេលរបស់អញលក់ក៏ឲ្យតម្លាក់លេខដែរពេលមកឯងឡាយលក់អត់ឲ្យគេតម្លាក់លេខណាព្រោះអីតើតម្លាក់លេខចោលតែតងទៅតែនេះដោយសារលក់ឲ្យមកឯងមិនមកតម្លាក់លេខព្រោះចោលបោកច្រើនណាខ្ញុំជួនកាលមួយថ្ងៃចេញសងទៀត5,000 ដុល្លារអញ្ចឹងជួយឲ្យតម្លាក់លេខមកអូសោស្នាលក់មកហើយមកឯងណានិយាយអូយាតនញ៉ាំអីណាយើង
បងខ្ញុំទៅថ្ងៃសម្ភោរនៅក្រៅស្អាតជាងក្នុងឡាយទៀតអរគុណលីដាអរគុណសំណប់ចិត្តអរគុណអត់បានទេបងនៅការក្មួយអូអូវិសុនអូវិសុនហុយឥឡូវចាស់ខ្ញុំសួរមួយណាគាត់នឹងបែងតាបើគាត់នឹងបែមានវេលុយណាអត់មានវេលុយណាអញ្ចឹងដឹកអវ៉ាន់ជូនដឹកអវ៉ាន់ជូនចាំគិតលុយឲ្យណាត្រូវអត់បងវិសុនអញ្ចឹងកុំអឺបើចាបើនឹងបែងវេលុយណាបែងដឹកអវ៉ាន់ជូនតែបើនៅខាតទៅវេលុយហើយលេខវេលុយ069ក្រេ399បងណាលេខវេសុគិតថាវេលុយលេខវេលុយ069ក្រេ399បងសំណាញ់នេះបងយ៉ាសូយកមួយកំប៉ុងនេះនៅសារិពោយកមួយកំប៉ុងលេខវេលុយ069ក្រេ399ប៉ុន្តែនៅក្នុងពេញវេលុយទេបងប្អូនណាដឹកអវ៉ាន់ជូនគិតលុយឲ្យអ្នកដឹកបញ្ជាក់ជូនណានៅខែទៅវេលុយនៅក្នុងពេញអត់វេលុយទេបងសំណាញ់ណានៅក្នុងពេញអត់វេលុយទេបងស៊ីណាតលៀងបងស៊ីណាតលៀងនៅប្រទេសបារាំងគាត់លេខគូស៊ីជាបញ្ហាដល់សាច់គូក្បាលដល់សាច់គូក្បាលជាអីនេះបងស៊ីណាតលៀងនេះគាត់អូខេវីសុនអញ្ចឹងអត់វេលុយណានៅពេញណានៅពេញណាអត់វេលុយណាគាត់បងវីសុនចាអញ្ចឹងអត់វេលុយណានៅពេញចែកជូនបងឲ្យហើយបងលេខគូស៊ីអស់មួយកំប៉ុងធូចបានចាណាអរគុណបងសម្លាញ់អរគុណបងបងប្រាំខាកាន់គូស៊ីមួយថតសាមុនមានចៃខមមិនដងទៀតបងខមមិនច្រើនមកសម្លាញ់កាន់ទៅចៃដៃមើលមុខអូយសក្តាវីសួរឆាខមមិនចានក្រៃសម្បត្តិគូស៊ីបបល្អមែននៅស្រុកខ្ញុំលេបបាក់ភីកអរគុណសំណប់ចិត្តនេះកាន់បងអរគុណអរឡាក់កាន់គូស៊ីបង6ដងកាន់គូស៊ីលើកឡើងទៅខាងនេះស្ដីអូនកែស្ដីខមមិនច្រើនបងអូនណាអានអត់អស់ទេសំណប់ចិត្តអានអត់អស់ទេសំណប់ចិត្តមិនមែនអូខេតាឥឡូវឲ្យស៊ីមូប្រមូសិនមូមូមកប្រមូសិនអូនចែកកំងអីញ៉ាំសិនតោះអញ្ចឹងការរបស់នេះបងស៊ីណាតម្លៃលើ2កំប៉ុងការរបស់បងទិញថ្ងៃនេះគឺបងអូនជួយទិញបងឡាំខាមួយគេមិនឃើញពួកគាត់ទេនៅតំណាងនៅតំណាងនៅសំណប់ធម្មជាតិគឺនៅទូទូភ្លឺអញ្ចឹងចា៎ហើយមកអាយទីទីក៏យ៉ាងដែរចាសសិទ្ធិកណ្ដាអរគុណដងាយមិនដែរអាផ្លយហ្នឹងនេះសុខសិទ្ធិកណ្ដាភូមិកោងស្រែហ្នឹងនេះមើលរូបមកអូនមើលរូបអាផ្លយហ្នឹងឯងដែលជាពីបញ្ហាគិទឹកនៅកំពង់កទីតាំងកំពង់កហូបជាមើលរូបសិននេះនេះជាជាណាទីតាំងនេះអាផ្លយនេះនៅស្រុកស៊ីធកណ្ដាឃុំលវេឃុំកោមស្រែខេត្តព្រៃវែងចាណោគេថាអូនសំប៉ែតេញមកអូនណាចាអូននឹងតាមអូន
្នាប់ចិត្តអណៃវេលេហោអសរ9ក្រេ3កា9កបានសម្រាប់ចិត្តអូហូគីបកាទី1មើលនេះខ្ញុំបងប្អូនហើយមកទៅឃើញនេះនេះទេនេះខ្ញុំបងប្អូនហេ7ខែញ៉ាំត្រាយគូស៊ីជាទី5នៅភូមិកោនស្រែឃុំល្វេស្រុកស៊ីធរកណ្ដាលខេត្តព្រៃវែងឈ្មោះអាផ្លយនេះគាត់ជាជីហើយជីហើយទីនេះត្រាយសម្រាប់គូស៊ីពូកែណាអ្នកបងប្អូនចាចាំបងប្អូនជឿជាអាចទិញបានណាឥឡូវនេះពេលនេះមកនេះបើសិនជាបងប្អូនទម្លាក់លេខទិញគូស៊ីបើសិនជាបងប្អូនទម្លាក់លេខទិញគូស៊ីມັນឃើញខោបងប្អូនចាំឈ្មោះចាន់ឌីចាន់ឌីចាន់ឌីហេអាខោឈ្មោះចាន់ឌីក៏ថាអ្នកធំធေါ်តើគាត់ចឹងខោគាត់ទីដាក់ថាអ្នកទិញលេខណាចាន់ឌីបើសិនជាបងប្អូនទម្លាក់លេខទិញពេលនេះគឺបងប្អូនជួយទិញបងឡាំងថាបើកទំព័រនៃការលក់ថ្មីដំបងបងអស់បងប្អូនតម្លាក់លេខទិញគឺទិញតែក្តីស្រឡាញ់ពីក្តីអណិតគឺបងប្អូនជាម៉ូយរបស់បងឡាំផាចាអញ្ចឹងបងប្អូនចាតម្លាក់លេខទិញតោះតម្លាក់លេខយកបងតម្លាក់លេខយកចាំទីត្រែមកគាត់គេធ្វើនឹងត្រែបងអូចាំទីត្រែលេខម្ដងទៀតសំណាក់ចាក់ចាំទីត្រែលេខម្ដងទៀតប៉ះឃើញតោះឥឡូវឲ្យសម្ួរបងសិនតាបងប្អូនតាបានម៉ានេះគឺយើងម៉ាកំប៉ុងហើយបានម៉ាហើយអត់តោះណោអូលើពី100កលើពី100កប៉ុងទៀតស្នាប់ចិត្តលើពី100កប៉ុងទៀតស្នាប់ចិត្តណាលៀមរងនោះបកាលៀមមួយស្នាប់ចិត្តចាអរគុណច្រើនអូនអរគុណណាស់អរគុណបើមីតោះបងអូនអញ្ចឹងបញ្ជាក់យ៉ាងម៉េចណាបងទីឥឡូវនេះបងគឺជាភាររបស់របស់បងឡាំផាបងណាតោះប្រម៉ូសិនប្រម៉ូសិនប្រម៉ូសិនបងអាចទាំង2បងអាចចំណេញតិចចាបងអាចទាំង4មកចំណេញបានច្រើនណាអ្នកលោកខ្ញុំសួរថាកូនមានអ្នកលោកសួរខ្ញុំថាកូនលេបចាហៅគឺថាតោះស្រេចមកទូស៊ី4កំប៉ុងបងណាសាមស្អីអូនវាលុយបងប្អូន10ដុល្លារចាអរគុណច្រើនបងសំឡាញ់គេបងប្អូនជំនួយនេះបន្តទៀតអូខេតោះស្រេចមកទូស៊ី4កំប៉ុង172បងទិញឥឡូវចុះជួយបង20ដុល្លារសម152បងឯងទិញ4ទៅបងឯងចំណេញបានការថែមច្រើនណាទី1ចំណេញបានប៉ារមាយគ្រាប់ណាអូខេយកមកបងត្រែមកបើត្រែមកត្រែមកត្រែអូខេត្រែលេខបងត្រែលេខផៃឡិតឃើញនៅចាន់ឌី1ហើយខាងផៃគូស៊ី1ទៀតណាតោះស្រ័យទៅត្រូវជំងឺបែកខ្លោអូខេបើតោះស្រ័យស្មកគូស៊ីបងមកហ៊ាននិយាយលឺបងនេះមិនទុកកន្លាំងនិយាយស្អែកចាស្រ័យស្មកគូស៊ីសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាជំងឺនៅក្នុងខ្លួនជាច្រើនមកបងណាមានជំងឺទឹកនោមផ្អែមទឹកនោមប្រៃបងណាឈឺសន្លាក់ហាមដៃហើមជើងឈឺចុកចាប់ឈឺចំពោះពេលមករដូវសុំរបស់សង្ឃឹមស្រ័យសម្បត្តិគូស៊ីជួយដោះស្រាយបានយ៉ាងពូកែបងណាជួយដោះស្រាយបានយ៉ាងពូកែអាលេខត្រាមប្រកាសជួយបានអូនសំឡាញ់បញ្ជាក់បងណាអ្នកមានជំងឺទឹកនោមផ្អែមទឹកនោមប្រៃឈឺសន្លាក់ហើមដៃហើមជើងបងណាបញ្ញារឺដងបានរឺដងច្រមុះអាលេសីច្រមុះទៅសាញ់កងកពូកែលេខមើលក្នុងការជួយណាបងណាអូយបងខ្ញុំញ៉ាំអស់ពីកំប៉ុងគីទឹកដៃសបូនធូបាន3លេខរដូវខ្ញុំរាំងយូរហើយតែឥឡូវខ្ញុំមានរដូវវិញសប្បាយចិត្តណាស់ខ្ញុំនៅបន្តការញ៉ាំទៀតអរគុណសារ៉ាសម្រាប់ទូស៊ីពូកែមែនអរគុណច្រើនអូយអរគុណច្រើនបងណារ៉ុនអរគុណច្រើនបងសំឡាញ់តែតាមផតមិនអានអានេះបបអីគេប៉ុនគេអូប៉អូខេតើបងញ៉ាំមួយអូនថនមួយច
វ៉ាប់អមកកំប៉ុង43អូនចុះជួយអូន5ដល់ទៅ38ប៉ុណ្ណាតែតាមធំណាមកកំប៉ុងក៏មកចាំលួយអូនមកកំប៉ុងចាំលួយអីពូជីទូទៅមកកំប៉ុងញ៉ាំទៅក៏តោះគេផលអូនណាចឹងជួយលួយចាំ2ឡើងទៅទៅមាសណាតោះចឹងសូមចាប់ពីថាប្រយោជន៍ជំងឺបងណាសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាជំងឺឬដងបាទឬដងច្រមុះដល់សាច់ច្រមុះបងណាពេញបល័យលេខខ្លាញ់មកដល់មកឈុត30ដុល្លារចុះជួយអូន5មាស25អើលោកម្ដងហ្នឹងជួយពេញបល័យតោះសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាជំងឺឬដងបាក់ឬដងច្រមុះដល់សាច់ច្រមុះឬសាច់ច្រមុះដល់សាច់ពងកបញ្ហាសម្បាំងភ្នែកមញោមភ្នែកទៅខាងភ្នែកឈឺក្បាលជាប្រចាំហិលហាយអស់កម្លាំងសាកខ្សោស្រ័យសម្បត្តិគូស៊ីជួយបកាយលេខ1បងណាតោះប្រម៉ូសិនពិសេសស្រ័យសម្បត្តិគូស៊ី4កំប៉ុង172 4កំប៉ុង172ចោះជូនបងអភ័យឡា352បងណាបងចំណេញបាន120គ្រាប់ព្រមមួយកំប៉ុងតរាង30គ្រាប់2កំប៉ុងបងចំណេញ60គ្រាប់3កំប៉ុងបងចំណេញ90គ្រាប់4កំប៉ុងបងចំណេញ120គ្រាប់ណាបងណាអញ្ចឹងគូស៊ី4កំប៉ុង172ចោះជូនបងអភ័យឡា352បងចំណេញបាន120គ្រាប់បងណាខែមួយទៀតហើយត្រឡេកឃើញណាត្រឡេកឃើញណាអេគ្នាយើងគ្នាយើងត្រឡេកអត់តាក្រុមឆែកបងសំដៅសំទោបងអូយបងមើលបងមើលបងមកបែរហ្នឹងអូយសំទោបងសំទោបងតា4កំប៉ុង172ចោះជូនបងអភ័យឡា352ថែមជំនីកាត់ស្បាយថ្ងៃ25មីនាបង1តបួលាវបង2ដុំព្រេងបន្លៃសាច់ចាំរលឹកខ្លាញ់បង1ទៀតនេះឈុត4កំប៉ុងបងទិញ4ចំណីបានការថែមបង14មុខបងណាអពេលបងទិញតើខាងខ្ញុំប្រាប់ពីវិធីញ៉ាំការប្រើប្រាស់ជួយបងបន្ថែមបងណាតាបញ្ជាក់ជូនបងប្អូនឡើងវិញម្ដងទៀតសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាជំងឺឬដងបាក់ឬដងច្របោះបញ្ហាដុំគីបងណាបងឃើញពីបែបមុនហើយបងណាកូនថាគីទឹកណាដៃស្បូនញ៉ាំហើយឥឡូវគីទឹកក៏បាត់ស្រុកអីបងណារាំងរដូវយ៉ាងទៅរដូវបោះវិញទៀតអញ្ចឹងសម្រាប់បងប្អូនមានបញ្ហារាំងរដូវណារោគស្ត្រីធាក់សបងណាបញ្ហាឈឺក្បាលជាប្រចាំហិលហាយអស់កម្លាំងសាកខ្សោបញ្ហាសាពូឡានស្រ័យសម្បត្តិគូសីជួយដោះស្រាយប្រកែកលេខ1បងណាឬដងបាក់ឬដងច្របោះដុំគីគីដែរជាក់បងណាគីមិនគីទៅមុខឯណាគីតឹកគីសាច់ណាបងណាគីដៃស្បូតគីទៅសតនបងណាគីគុកកន្លែងស្រ័យវាទៅជួយប្រកែកលេខ1ណាបញ្ហាសម្បាំងភ្នែកមញោភ្នែកបងណាអាសាកខ្សោជាប្រចាំខ្វះក្រឈាមក្រហមបងណាបញ្ហាឈឺក្បាលចង្កូមអស់ខ្លាំងចង្កូមជាប់ខ្សែចង្កេះគៀបខ្សែចង្កេះស្រ័យគឺជួយបកកាយលេខ1ណាបងណាអ្វីដែលពិសេសយើងកាន់តែញ៉ាំសាច់យើងកាន់តែស្អាតក្មេងជាងវ័យមិនងាយចាស់ហេបងណាកាន់តែញ៉ាំសាច់កាន់តែស្អាតក្មេងជាងវ័យមិនងាយចាស់តោះបងណាចង់បានទម្លាក់លេខមកឥឡូវស្ដាប់ចិត្តណាបងណាយើងជួយតែងបងប្អូនជួយតែងបងណាផាបងណាពេលវេលានេះបងប្អូនតែងគាត់គឺជាភៀវរបស់គាត់តែបងណាតោះស្រ័យសម្បត្តិគូស៊ី2កំប៉ុងតម្លៃ86ដុល្លារបងតែងឥឡូវបញ្ចុះជូនបង10ដុល្លារ76 2កំប៉ុង86ចោះជូនបង10ដុល្លារសល់76ដុល្លារណាតែមានការថែមជាពិសេសហើយបងចំណេញបាន60គ្រាប់ព្រមមួយកំប៉ុងដង30គ្រាប់2កំប៉ុងដង60គ្រាប់3កំប៉ុងបងចំណេញបានអាចសំទោស2កំប៉ុងនេះបងចំណេញបាន60គ្រាប់បងហូបបានកន្លះខែទៀតណាបងណាតោះ2កំប៉ុង86ចោះជូនបង10ដុល្លារសល់76ថែមរាជនីម៉ាសរ៉ៃបិទភ្លាមសល់ភ្លាមបិទជាប្រចាំបាត់ជ្រួយប្រការលេខ1តម្លៃ40ដុល្លារជូនបង1បងណានឹងឈុត2កំប៉ុងណាបងណានឹងឈុត2កំប៉ុងនឹងឈុត2កំប៉ុងអឺលេខលេខមកខាងក្រុមនេះតំណែងចេះសម្រាប់ចេះហានតលេងបងណាតលេងលោកចាងឲ្យព្រោះពេលហ្នឹងមេរាយចរៈទេព្រោះពេលឥឡូវនេះបងប្អូនមានគាត់តេញនេះជួយបងអាផាចាំស្អែកចាំតលេទៅស្អែកចាំតលេស្ងប់ចិត្តណាបងបងសមាជិកទាំងអស់កុំតលេអីណាព្រោះពេលនេះភៀវបបងឯងណាដូចមានប្រកាសមុនហ្នឹងឲ្យគឺគាត់លោកជឿបងអញ្ចឹងសុំតលេលោកចាងណាចាំស្អែកចាំតលេស្ងប់ចិត្ត
ណាស្អែកចាប់ទៅមុនណាចាំអូនតម្លែទៅណាអានឹងក៏បាច់ចាំតម្លែបងអត់ថ្ងៃទៅព្រោះនឹងគឺភៀវមកបងណាផាទេណាទីមានប្រកាសមុនដល់អញ្ចឹងអញ្ចឹងអានឹងសុំម្យ៉ាងបងតម្លែសោះណាបងណាសមាជិកឯងមិនចិត្តអក្រក់អីណាតែសុំហាមណាចាំស្អែកចាំទៅមុនណាលក់ធម្មតាចាំបងតម្លែទៅណាហើយនឹងលក់ជួយបងសិនណោះតាស្រាច់មកគូស៊ី2កំប៉ុងតម្លៃ86ដុល្លារចុះជូនបង10ដុល្លារណាបងណានៅសល់76ដុល្លារតម្លៃថែមមកស្រាច់មកប្រអប់បងចាំបានតម្លែលេខបងចង់បានតម្លែលេខសម្រាប់ចិត្តបងចង់បានតម្លែលេខសម្រាប់ចិត្ត2កំប៉ុង86ចុះជូន10ដុល្លារសល់76ឲ្យមកស្រាច់តម្លៃ40មកប្រអប់នេះឈុត76បងចង់បានតម្លែលេខបងណាតែបងយកឈុតនឹងបងឯងចំណេញតិចណាព្រោះហេតុអីគឺថែមតិចបងឯងចង់ចំណេញច្រើនតិច4កំប៉ុងទៅ4កំប៉ុងការថែមគឺច្រើនណាបងណាខ្ញុំអស់ពីកំប៉ុងគីដោះខ្ញុំរលីអស់ហើយអូយល្អម្ល៉េះបងម៉េបងគីម៉េខ្ញុំញ៉ាំអស់ពីកំប៉ុងគីដោះខ្ញុំរបស់ខ្ញុំរលីអស់ចិត្តអឺចិត្តអស់ហើយឥឡូវជីហើយអូហូយអស់គុណបងសម្លាញ់គេបងដុំគីបកាយលេខ1បងណាដុំគីបកាយលេខ1ស្ដាប់ចិត្តថត1បញ្ញាដុំគីគីនៅសដានគីដៃស្បូនណាគីគ្រប់កន្លែងជួយបកាយលេខ1ណែអញ្ចឹងបញ្ជាក់ជូនសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាជំងឺគីសុំកបសង្កងណាសរាយគឺជួយបានយ៉ាងពូកែណោះតោះឥឡូវមកជិត4នេះបងណា4កំប៉ុង172 4កំប៉ុង172បងទិញឥឡូវចុះជិតបង20ដុល្លារ352បងណា4កំប៉ុង172ចុះជិតបង20ដុល្លារ352បងចំណេញបាន120គ្រាប់រួម1កំប៉ុងត្រាង30គ្រាប់2កំប៉ុងបងតែ60គ្រាប់3កំប៉ុងបងតែ90គ្រាប់4កំប៉ុងបងចំណេញ120គ្រាប់ណាបងតែគឺចំណេញការថែមច្រើនណាបងណាមកកំប៉ុងញ៉ាំមួយខែទៅមួយខែកន្លះសម្រាប់ទៅណាហ្នឹងហើយអីគេហ្នឹងហ៎បងរលាកក្រពះយូរហ្នឹងអានឹងអីគេអាស៊ីតឡើងអូអាស៊ីតលើជាតិអាស៊ីតមែនបកាយលេខ1អូនលើជាតិអាស៊ីតបងណាជាកាពះលេខកាពះបកាយលេខ1ក្នុងការជួយអញ្ចឹងបើបងប្អូនខមមិនសួរខ្ញុំប៉ះចង់ជំងឺនឹងស្រ័យស៊ីអាចជួយបានខ្ញុំប្រាប់ថាជួយបានណាតែបើជំងឺនឹងស្រ័យស៊ីអត់ធ្លាប់ជួបអត់ធ្លាប់មានអ្នកតែគាត់ជាទេខ្ញុំថាខ្ញុំមកដឹងទេបងណាអញ្ចឹងបងមកចាំភ័យថាអូខ្ញុំនិយាយបើលើគេខកអីបើលើអត់បានលុដាច់មែនទេបងណាមានប៉ុណ្ណឹងនិយាយប៉ុណ្ណឹងនិយាយតាមតកាផ្ត់ស្នាប់ចិត្តតស្រ័យសមត្ថគូស៊ី4កំប៉ុង172ចុះជួយបង20ដុល្លារ352បងណាបងចំណាញ់បាន120គ្រាប់ហើយជំនាញខាត់ស្បែកខាត់ភ្លាមសភ្លាមខាត់ជាប្រចាំជាបាបញ្ញាស្នាមសង្វាត្រៃ25ដុល្លារបងមកឈុតស្ដាច់សវោសវោលាវដុំមកបាត់បញ្ញាមិនខ្ទង់មិនកាប់មិនរោដុសខ្លួនបាត់បញ្ញាក្លិនខ្លួនខ្លិនគ្លៀស្រ័យកងទូរមាស់2ដុំ20រៀលបង2ណាបងណារបស់ឆៃពួកគាត់ពិសេសមែនតើបងណាប្រេងពន្លៃសាច់ចាំអំលីខ្លាញ់ប្រេងពន្លៃសាច់ចាំអំលីខ្លាញ់តម្លៃ30ដុល្លារបងមួយទៀតណាបងណាអញ្ចឹងឈុតបួកប៉ុងបានការថែគឺបួនមុខនេះណាបងណាអញ្ចឹងសម្រាប់ចាំបានតម្លៃបងតម្លាក់លេខទូរស័ព្ទបងណានេះចាំបានតម្លៃបងសម្លាញ់បងតែងថ្ងៃនេះគឺបងជាការថាតែងឲ្យបានសម្លាញ់ការអាណិតជួយបងដល់បងឡាំផាបងណាព្រោះថ្ងៃនេះគឺភៀវត្បတ်បកគោជួយបងទាំងអស់តែម្ដងចាជិះទៅកបមកណាជិះទៅណាជិះទៅផងអីយ៉ាក៏ទៅល្អម្លេះរបស់លោកខ្ញុំមានឱកាសថ្ងៃនេះទេខ្ញុំមានឱកាសថ្ងៃនេះទេអត់ទេមានឱកាសច្រើនមានលោកខ្លួនឯងមានឱកាសច្រើនមកទៅស្អែកជូនសរសស្អាតវិញអូចាំអត់ប្រហែលតែជូនខ្ញុំវិញអូខេដោះសាច់ក្នុងស្បូនបកាយលេខ1បងណាវីបកាយបងសម្លាញ់ណាដោះសាច់ក្នុងស្បូនណាបងណាអត់ត្រាក់លេខចំអុយដល់កំប៉ុងអូនម៉ែគ្រប់ទឹកបាត់អូខេគ្រប់ណាក៏យកដល់កំប៉ុងហ្មងភ័យតែអូន
ចាបងលឹះ100យីបងណាលឹះ100យីគេហ្នឹងសេមូចេញឡាយអញ្ចឹងណាសេមូចេញឡាយអញ្ចឹងមុខសេមូអញ្ចឹងបងលិនកោះកងគេ10កងអូហូចាបងមើលមុខសេមូបងណាមុខសេមូគេអត់ទៅសេមូអញ្ចឹងហ៎ជើងហេងឯងចាគេជួយទិញគាត់ទេតែខ្ញុំជួយឡាយហ្នឹងហើយអូខេខាងនេះយកទៀតអូខេដាក់លេបងសំណាញ់ហើយកាត់បងឡើយបងណាអូខេតាអញ្ចឹងសូមបញ្ជាក់បងណាវិទីគេសុខគេតែស្បោះប្រកាយមួយបាយអូមើលលើតិចបងអូខេមើលលើបងណាបាយអូមើលតិចទៀតហ្នឹងហើយថោថាយីណាគេទឹកដៃស្បោះមកសំណាញ់ណាក៏បញ្ញាគេទឹកដៃស្បោះញ៉ាំអស់ពីកំប៉ុងបងណាបានឈូហើយណារាក់ឲ្យដល់យូរឆ្នាំណាក៏មកវិញដែរណាបងណាឃើញបងសំណាញ់គេដៃស្បោះគេទឹកប្រកាយមួយក្នុងចិត្តណាប្រកាយមួយទៀតបញ្ញាគេទៀតខ្ញុំនៅខាងក្រោមមិញនេះនេះខ្ញុំនេះបងគីម៉ៃនេះខ្ញុំញ៉ាំខ្ញុំញ៉ាំពីកំប៉ុងណាគេដោះខ្ញុំរលីចិត្តអស់ឥឡូវជីហើយអូយរលីអស់ឥឡូវជីហើយអរគុណបងសម្លាញ់មកឃើញហ៎ចាគីប្រការទី1បងណាគឺបើកទំព័រសក្ការៈថ្មីមកបានខាងអធិរាជខ្លះជារណាចែកចាយពេញសិទ្ធិរបស់សមាគមជាតិកាន់គុំស៊ីមួយខាងគុំស៊ីមួយខាងខាងសមាគមជាតិបងយើងបងប្អូនចង់ទិញខ្ញុំតកតងឡាំផាសរបស់សំជាតិបងប្អូនចង់ទិញខ្ញុំបងប្អូនចង់ទិញខ្ញុំអើចង់ទិញគូស៊ីច្រឡំទិញគូស៊ីច្រឡំច្រឡំចង់ទៅច្រឡំទិញគូស៊ីអត់សិនជាមកចង់ជួយខ្ញុំចឹងមានតែទិញស្រ័យគូស៊ីគូស៊ីស្រ័យគូស៊ីគូស៊ីព្រោះខ្ញុំមានមុខបោថ្មីហើយខ្ញុំឥឡូវមានរបបថ្មីហើយខ្ញុំលែងរើសអេចាយហើយខ្ញុំលែងរើសអេចាយទៀតហើយខ្ញុំជាអ្នកលក់សារាយគូស៊ីខ្ញុំជាអ្នកលក់សារាយគូស៊ីនិងលេយូលីននិងលេយូលីនយូលីនសូមបងប្អូនជួយគាំទ្រផងជួយគាំទ្រខ្ញុំផងចាអញ្ចឹងបើកទំព័រសក្ការៈថ្មីគឺឡាយលក់ជូនបងតាមខាងទូរស័ព្ទមកបិទដាច់ឡាយខ្លះខ្លះហើយទូរស័ព្ទឡាយនេះគឺឡាយជួយលក់បងឡាំផាសម្រាប់របស់បងប្អូនតលែកលេងហ្នឹងគឺនេះហើយគឺសិតតែបងប្អូនជាអតីតជួយបងឡាំផាសិតតែឆ្លាញ់បងឡាំផាដល់បងឡាំផាជួយតលែកលេងតិចហ៎មើលបងលៀនកោះកងក៏តលែកយក10កំប៉ុងចាបងលៀនកោះកងក៏ទិញ10កំប៉ុងជួយទិញបងឡាំផា10កំប៉ុងបងគ្រប់ទឹកមកមកចាហើយនេះគឺក្រុមការងារដែរក្រុមណាឥឡូវនេះក្រុមការងារជួយឆ្លងលេងទូរស័ព្ទឯកតបងប្អូនបងប្អូនជីតេងបងប្អូនជីតេងតលាក់លេខនៅយូពីកំប៉ុងទៀតចាអូខេអូខេបងប្អូនអូខេក៏តលាក់ទៀតណាឃើញអត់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 ទូបូនកំប៉ុងទៀតអអូហូយអត់ទៅសិមូសង្ហើម៉េគេកាត់ទេវិធានវិធាននេះកាត់ណៃមកទៀតណា10កំប៉ុង4កំប៉ុង6កំប៉ុងនេះវិធីមើលទៅដល់ថៃសេអូនថៃសេអូនណានេះ4ប្រាប់នេះ4កំប៉ុង6កំប៉ុងនេះតែសំខាន់ដល់នោមទៅនោះសំខាន់ណាតំណែងចែកចាយក្រុមហ៊ុនអត់មានគេអត់មានសុខលក់តំណែងចែកចាយសមាជិកអត់មានសុខលក់ទេតែគាត់មានសុខលក់ហ្នឹងហើយអត់មានអត់មានសុខលក់ទេជួយយកមកតែគេយ៉ាងនេះអត់មានសុខទេអីមកខ្ញុំមកឈប់ម៉ែនេះក៏មានអត់មានសក់ឈប់ក៏មកខ្ញុំមកហើយនេះនេះក៏មានសក់លក់ដែរអត់មានសក់លក់ដែរចាហើយគាត់តែបងឡាំផាសម្រាប់ធម្មជាតិមានសក់លក់នេះច្រើនដល់កំបងច្រើនណាតោះនិយាយមើលខ្ញុំលេងរឹតចាយហើយលេងរ
លើអេតចាយទៀតហើយលេលើអេតចាយទៀតហើយឈប់លើអេតចាយទៀតហើយខ្ញុំលក់គូស៊ីហើយគូស៊ីហើយអូហូជួយប្រគល់កូនអត់មានផ្ទះនៅខ្លួនឯងផងតែគេនៅគេនៅផ្ទះឯងតើតមានផ្ទះនៅខ្លួនឯងមិនកើតតែប្រឹងតតែប្រឹងអត់អីទេចង់តែថាសំខាន់ឲ្យតម្លៃប្រឹងមិនជួយបានបញ្ហាទេពីបងប្អូនសូមជួយគ្រប់គ្រងណាឡើងថារបស់ផងមកជីចាជួយគ្រប់គ្រងខ្ញុំផងបងបងនិយាយមួយណាតែជួយខ្ញុំតោះមួយពីបីតោះឥឡូវបងណាំផានិងប្រពន្ធគាត់ខ្លាចជាតំណាងចែកចាយសម្រាប់ធម្មជាតិពេញសិតហើយទៅនិយាយមើលថាខ្ញុំលេងរើសអេតចាយហើយខ្ញុំលេងរើសអេតចាយទៀតហើយខ្ញុំខ្លាចជាតំណាងចែកចាយសម្រាប់ធម្មជាតិហើយខ្លាចជាតំណាងចែកចាយសម្រាប់ធម្មជាតិសម្រាប់ធម្មជាតិខ្ញុំជាអ្នកលក់គូស៊ីខ្ញុំជាអ្នកលក់ពូស៊ីខ្ញុំជាអ្នកលក់ផលិតផលយូលីនខ្ញុំជាអ្នកលក់ផលិតផលយូលីនអត់ផលិតផលយូលីនខ្ញុំមិនខំមកឲ្យបានល្អមានការនិយាយស្ដីខ្ញុំនឹងជ្រៀងឲ្យស្ដាប់ទៀតជ្រៀងឲ្យបានស្ដាប់ខ្ញុំមករៀបចំពេលចានេះពេលបងឡើងផ្ហាដាក់លលៀងក្បាលហើយវិញគឺគាត់នឹងរៀបចំមុខរបររបស់គាត់ឲ្យល្អត្រឹមត្រូវព្រោះអីឥឡូវនេះគាត់ខាតជាតំណាងចែកចាយសម្រាប់ធម្មជាតិដើម្បីទៅគូនហើយនេះគាត់និយាយចឹងគឺគាត់លេងលើអេតចាយហើយនិយាយលើបងនិយាយសប្បាយចិត្តឲ្យលើមកខ្ញុំលេងលើអេតចាយទៀតហើយគេយូគេយូខ្ញុំលេងលើអេតចាយហើយលេងលើអេតចាយហើយខ្ញុំជ័យនឹងបានតរខ្ញុំវិញហើយអូហូបងទាំងអស់គ្នាចាចាបងប្អូនខ្ញុំលែងរើសអេតចាយហើយសូមបងប្អូនរើសអេតចាយដតៃទៀតសុខចិត្តទៅចាខ្ញុំលែងតាមមុខរបស់បងប្អូនតាមមុខរបស់បងប្អូនហើយចាតែពីអ្នកមុនទៅទៅអាមកជ្រៀងហើយតែជ្រៀងរើសតិចតិចមិនចេះរើសតិចទេឃើញកំប៉ុងនៅគេគេមកតាទៅយកទៅនៅមើលពួនរើសគេគេរើសពីផ្កាមើលខ្ញុំអត់ប្រខែដូចគេតិចតិចគេគេតិចតិចហើយដើរទៅខ្មាស់គេផងជាទុបអារម្មណ៍យើងស្នោះយើងធ្លាប់តែមានរាងកាយត្រឹមត្រូវតែឥឡូវដើរទើមទើមដើរចង់ដួលដើរចង់ដួលឬអត់ចាយតែអីទេខ្ញុំនិយាយចាស់ណាស់ពីគាត់និយាយចាស់ខ្ញុំលេងរឿងអត់ចាយហើយខ្ញុំជាអ្នកលក់ខ្លួនស៊ីខ្ញុំជាអ្នកលក់ខ្លួនអញ្ចឹងមើលខ្ញុំលេងរឿងអត់ចាយហើយខ្ញុំជាអ្នកចាយហើយខ្ញុំមើលរូបម្ដងទៀតម្ដងទៀតតាញ៉ែបងញ៉ែរំភើបចិត្តហ្មងញ៉ែអត់រំភើបជាងខ្ញុំចិត្តហ្នឹងគេយកខ្ញុំឈប់រឿងចាយហើយហាលោកគូស៊ីគូស៊ីចាចាល្អប្រសើរខ្ញុំតំណាងចែកចាយថ្មីខ្ញុំតំណាងចែកចាយដាក់ចែកចាយថ្មីជួយគ្រប់គ្រងខ្ញុំផងគ្រប់គ្រងខ្ញុំផងសុខចិត្តណាស់ពីឃើញបងស្រីហើយនឹងបងប្អូនទាំងអស់ខ្មែរចាបងប្អូនខ្មែរទាំងអស់ជួយបងប្អូនខ្មែរជួយច្រើនណាស់ចាសុខចិត្តណាស់
រៃលុយបាន46លានរៀលថវិការរៃបានចំនួន46លានរៀលសម្រាប់ដាក់លលីក្បាលនិងធ្វើដើមទុនរូស៊ីចាអរគុណបងប្អូនណាជួយកុំភ្លេចគ្រប់គ្រងណាលំហាសម្រាប់ធម្មជាតិអឺបញ្ជាក់ជួយបងប្អូនគូស៊ីគឺជួយបានបញ្ហាឬជំងឺអឺបងប្អូនមានជំងឺរីដុសបានដុសសាច់ច្រមុះដុំទីឈឺក្បាលហើយហើយអត់កម្លាំងឧស្សាហ៍កុកចោះនៅរដូវជក់ពោះពេលមករដូវឈឺសន្លាក់ដៃសន្លាក់ជើងស្ពឹកដៃស្ពឹកជើងសម្បាំងភ្នែកកន្ទុយខែងភ្នែកកោះរីរៃដុំទីគ្រប់ប្រភេទទីសណ្ដំទីដៃស្មូនសរាយសម្បគូស៊ីបកកែណាដូច feedback មើលឲ្យ feedback មែនបងប្អូនមកជឿមកមើល feedback ពេល live សិនតោះបងប្អូនមើល feedback ពេល live នេះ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 ឥឡូវនេះកំពុង live លក់ឲ្យបងឡាំខាណានេះអានមើលអូខេបងខ្ញុំអស់ពីកំប៉ុងគីទឹកនៅតែស្បូវខ្ញុំអឺចង់បាន3លេខរដូវខ្ញុំរាំងយូរហើយឥឡូវខ្ញុំមានរដូវវិញសប្បាយចិត្តណាស់ខ្ញុំនៅតែបន្តញ៉ាំទៀតសរាយសមុទ្រគូស៊ីពូកែមែនអរគុណច្រើនបងអរគុណបងសំឡាញ់តាមមួយទៀតបងណាមួយទៀតស្នាប់ចិត្តមួយទៀតនេះបងគីម៉េងខ្ញុំអស់ពីកំប៉ុងគីដោះរបស់ខ្ញុំរលីអឺជប់ខ្ញុំអស់ពីកំប៉ុងគីដោះខ្ញុំរលីយអស់ឥឡូវជីហើយអរគុណបងសំឡាញ់ចាស្រ័យសម្បត្តិគូស៊ីបកាយចុះហូនណាបងតែហើយម្យ៉ាងគាត់មកសម្បត្តិធម្មជាតិ4 5ថ្ងៃនេះគឺជួបគឺគាត់ជួបកតេជនដែលគាត់គូស៊ីជាច្រើនណាបាត់ទីដល់កន្លែងច្រើនបងឃើញច្រើនទេឃើញសម្បាយចិត្តឃើញគាត់មកគាត់សម្បាយចិត្តគាត់ថាគាត់ពូទ្រូងច្រើនចាគាត់ជាច្រើនគាត់ជាច្រើនគាត់សម្បាយចិត្តណាតែបែបសบายចិត្តតែគាត់សบายចិត្តខ្ញុំអង្គុយមើលបាយចិត្តដែរមើលគេឃើញគាត់មានអារម្មណ៍មួយថាសบายចិត្តចាឃើញគាត់គ្រប់គ្រងច្រើនចាផលិតផលល្អល្អចាមើលនឹងបងមើលដូចអ្នកខ្លះលក់អត់ផលិតផលខ្លាំងខ្លាយទៅនេះអត់កើតទេតែវាសិននេះល្អមែនមិនឃើញពួកណាជាជនយើងគាត់ចូលមកច្រើនណាស់ចា៎អាពេលជនគាត់មកច្រើនចា៎អញ្ចឹងគូស៊ីគឺមានប្រម៉ូសិនបញ្ចុះតម្លៃបងប្អូនណាតម្លៃគ្រាប់ច្រើនជាងមុនបញ្ចុះតម្លៃជាងបងប្អូនមានការខែងច្រើនអញ្ចឹងបងប្អូនរកការអាចទទួលអនឡាញខាងរបស់ធម្មជាតិបានណាចា៎អរគុណឬកឆាតទៅថ្ងៃទទួលតាមលេខទូរស័ព្ទគាត់ឃើញណាលឿនលឿនតោះមានប្រម៉ូសិនបតាមានស្តុកទេអរគុណបងប្អូនអូខេបងប្អូនតោះអូខេតោះបងសូមប្រម៉ូ Surprise បន្លាយបងប្អូនណាតោះអូខេតែឡើយបន្តបន្តមើលឃើញមើលឃើញអត់ចាប់តោះបញ្ជាក់ជឿបងណាស្រ័យសម្បត្តិគូស៊ីដោះស្រាយមកគ្រប់បញ្ហាជីវិតរបស់បងឃើញស្បែកមុនបងណាបញ្ហាគីបកកាយលេខ1គីដៃស្បូនគីទឹកគីសាច់គីឈាមបកកាយនឹងអត់ចិត្តណារាំងដល់ធាក់សឈឺចុកចាប់ឈឺពោះពេលមកដល់បកកាយលេខ1នឹងការជួយតោះ2កំប៉ុង86ដុល្លារបងតែឥឡូវចុះតម្លៃជឿបង10ដុល្លារសល់76ដុល្លារតដែរ2កំប៉ុង86ចង់ជឿនបង10ដុល្លារទៅសល់76ដុល្លារណាតែបងចំណេញបាន60គ្រាប់ព្រោះមួយកំប៉ុងតម្លើង30គ្រាប់ពីរកំប៉ុងបងចំណេញបាន60គ្រាប់ណាបងណាថែពីរកំប៉ុង86ចង់ជឿនបង10ដុល្លារនៅសល់76ថែបងណាម៉ាសរាយមកព្រឹមសល់ក្លៀមអុយម៉ាញ់មិនទៅទេឡតចឹងអុយទៅណោណានេះដកមកស្លឹកទៅអើចាំមិនចេះម៉ាស់មកប្រអប់នេះទៅដងម៉ែអូខេតាពីបង86ចោះជូនបង10ដុល្លារថាអ្នកបងណាគេមកបងចង់ទៅយំអូបងឲ្យបងគាត់គួរណាតើមកសំឡាញ់ណាតា
ពីកំប៉ុង86ចុះជិតបង $10សល់ជិត6ថែមម៉ាសស្រ័យបិទភ្លាមសោះភ្លាមបិទជាប្រចាំបាត់ជ្រួញឲ្យបងមួយប្រអប់ត្រៃ40បងណាបងចង់បានតម្លាក់លេខបងចង់បានតម្លាក់លេខបងចង់បានតម្លាក់លេខបង10នាទីនេះខ្ញុំបន្លាយណាតម្លាក់លេខបងប្អូនចាអូយ100ជាងហ៎ប្របាននេះចង់100ជាងហើយបាទបង100ជាងហើយគេតោះពីកំប៉ុង86ចុះជិតបង $10សល់ជិត6ឲ្យម៉ាសស្រ័យត្រៃ40បងប្អូនណាបងឯងចង់ច្រើនខ្លាំងហ៎បងឯងទី4ទៅបងទី4ណានេះអបងបងអលីងកកកងបងត្រាក់លេខពីខតបតចូលសម្រាប់ចិត្តអូនខកលើកអាតាចូលបងលីងកកកងមកត្រាក់លេខបងមកបងព្រោះអញ្ចឹងខតបតអត់ចូលបងសម្លាញ់បងលីងកកកងត្រាក់លេខម្ដងទៀតមកបងណាឥឡូវបងត្រាក់លេខខុសចឹងសម្រាប់ចិត្តណាបងជួយតម្លាក់លេខបងម្ដងទៀតសម្រាប់ចិត្តអដុំឈាមក្នុងពោះជួយបានតាបងតែប្រហែលថ្ងៃប្រកាខ្ញុំប្រហែលថ្ងៃបាត់ខ្ញុំអត់មានកម្លាំងបានបងណាសរាយគាត់ជួយដល់ស្រ័យបញ្ញាជំងឺប្រកាបងណាប៉ុន្តែតែញ៉ាំទៅពេលណាខ្ញុំផោះតែកម្លាំងបានទេបងណាអូខេគាត់ត្រាក់លេខគេនេះខាងនេះតោះពីកំប៉ុង86ចុះជូនបង$10សល់ជិត6ណាបងណាខែមកស្រ័យបងប្រអប់ស្នាប់ចិត្តណាបងណាឥឡូវបងចង់ច្រេងមកទី4ទៅណាអូខ្ញុំនឹកពីផែអីបងដែរហើយខ្ញុំឡើងសឹកមួយឡើងឡៃបាត់មកចៅមុំរបស់មុំនេះតាបងត្រាក់លេខបងណាត្រាក់លេខបងសម្លាញ់ត្រាក់លេខបងឡៃលើបងណាតោះ4កំប៉ុង172ចោះជឿនបងអភ័យឡាសម152 4កំប៉ុង172ចោះជឿនបងអភ័យឡាសម152បងហូបបាន4កំប៉ុងហូបបានស្ទប់5ខែទៅ7ខែបងណា4កំប៉ុង172ចុះជូនបងអភ័យឡាសម152បងហូបបាន5ខែទៅ7ខែខែរេតនេខាត់ស្បែកខាត់ព្រៀមសភ្លៀមខាត់ជាប្រចាំដល់ស្រ័យបញ្ញាសង្វាបាត់សង្វាបាត់ស្នាមប្រកែទី1តម្លៃ25ឡាយបងប្រជុំសាប៊ូអូលីបងបងបាត់បញ្ញាមិនទូមួយកប់មិនរោដោះខ្លួនបាត់ខ្លឹងខ្លួនខ្លឹងទៀតតែកកទូរវាស់2ដងអភ័យឡាយបង2លបងខែទុកក្រោយប្រេងពន្លៃសច្ចាមលីខ្លាញ់តម្លៃ30ឡាយបងមួយទៀតបងណាអញ្ចឹងចិត្តមួយក៏បានប៉ុណ្ណឹងបងចាំបានតែលេខសម្រាប់ចិត្ត5នាទីនេះខ្ញុំមិនឡាយបងអូនណាចាំបានតែលេខសម្រាប់ចិត្តបងណាចាំបានតែលេខសម្រាប់ចិត្តណាតម្លាក់លេខទូរស័ព្ទបងណាចាំបានតម្លាក់លេខទូរស័ព្ទសម្រាប់ចិត្តចាំបានតម្លាក់លេខទូរស័ព្ទសម្រាប់ចិត្តខំលំចាអរគុណអូនសម្លាញ់តោះបងណាចាំបានតែលេខសម្រាប់ចិត្តបងណាចាំបានតម្លាក់លេខសម្រាប់ចិត្តវើវើបងណាវើវើទាំងឲ្យតោះសម្រាប់ចិត្តណាលេខមកបងប្អូនទីតែងបងប្អូនទីតែងជួយតម្លាក់លេខឃើញលេខបងអត់បងត្រាក់មកទេបងសម្លាឃើញបងតម្លាក់មកទេបងណាចង់បានតម្លាក់លេខបងយកជុត2ជុត4តម្លាក់បងសម្លាញ់តម្លាក់បងបងចង់បានតម្លាក់លេខស្ដាប់ចិត្តបងចង់បានតម្លាក់លេខស្ដាប់ចិត្តចាហ្នឹងហើយបងតម្លាក់លេខបងស៊ីណាអូនឃើញតម្លាក់មកដល់ទៀតបងបងស៊ីណាទៅបងទៅតម្លាក់មកដល់ទៀតស្ដាប់ទៀតអូនបងជួយតម្លាក់អូនមកដល់ទៀតស្ដាប់ចិត្តណាបងជួយតម្លាក់ម្ដងទៀតមកស្នាប់ចិត្តបងជួយតម្លាក់ម្ដងទៀតស្នាប់ចិត្តណាតាបងចង់បានតម្លាក់លេខបងយកឈុត2យកឈុត4នេះកណ្ដាលសុំបងតម្លាក់លេខស្នាប់ចិត្តអូនតម្លាក់លេខតម្លាក់មកទៀតអស់ហ្នឹងមែនលេខខាងសមាជិកបងកុំតម្លាក់លេខស្នាប់ចិត្តហ្នឹងមេរ៉ាតម្លាក់អី
ឯនេះមេបិទអត់ឲ្យខាងសមាជិកយើងតម្លាក់លែងគេថ្ងៃហ្នឹងគេទុយពីអូនៅខាងសមាជិកថ្ងៃគេជិះខឹងមកណានិយាយលេងណានិយាយលេងបងស្អាងយកតាមមកសក់ឡើងមកបដូវយ៉ាងណាបងតាមមកតើបងចង់បានបងសេរ៉ែមកទេបងចង់បានអីបងណាព្រោះចេះពី4ម៉ោងចាច់ល្អចាច់ឡាយហ្មងអូខេបងលឿនបងចាច់ឡាយបងណាហើយគេញ៉ាំអីហ្នឹងគេញ៉ាំអីបងឆោតគេញ៉ាំអីតើបងចង់បានតែលេខស្ដាប់ទេណាមានបាយញ៉ាំមកមានបាយញ៉ាំមកអត់មានបាយទេញ៉ាំនេះទីកំមុំមែនអើមានតែផឹកដែរឃើញលេខតម្លាក់ម្ដងទៀតបងសំឡាញ់ឃើញបងបងលីងបងលីងក៏កងត្រាក់ម្ដងទៀតបងមុនហ្នឹងបងតម្លាក់ដាក់កំប៉ុងហ្នឹងអូនលេខបងតែអត់តែអត់ចូលស្ដាប់ទៀតណាឡើយមកត្រាក់អូនម្ដងទៀតមកបងត្រាក់អសាថ្មីស្ដាប់ទៀតណាបងទីណាត្រាក់អសាថ្មីបងតុំលាក់អសាថ្មីស្ដាប់ទៀតតម្លាក់អសាថ្មីណាអូយផឹកចាំខ្ញុំចាំមិនមកឡើយសាភីសាភីអើយហើយយកមកដល់ឲ្យបងផងដាក់ទឹកឲ្យបងម្ដងផងជីកំមុំហ្នឹងហ៎បងថតថតវីដេអូបងតាមថាក៏ចង់ថតវីដេអូជីកំមុំដែរថតទឹកកំមុំហ៎បងអានេះប្រពន្ធក៏ប៉ះជីកំមុំអាហ្នឹងប្រផាសថ្មីយើងចិត្តចេញលួយថតទឹកកំមុំវាធ្វើឡើងតាមស្អាតស្អាតអ៊ីចឹងណាតើបងត្រាក់មកបងណាអត់បាត់ឡាយឡើយបងសំឡាញ់ឃើញលេខក៏ត្រាក់លីងក៏កង់ឲ្យលោកកាំងមិនមើលឃើញណាតើបងបងលេងត្រាក់មកទៅបងអូនអូនណាបាត់ឡាយទៅបងណាតើបងស៊ីណាត្រាក់មកទៀតស្នប់ចិត្តតម្លាក់មកទៀតបងណាឈប់ខ្ញុំធ្វើចេះសិនឃើញលេខបងបងលេងកកងត្រាក់មកទៀតស្នប់ចិត្តបងលេងកកងត្រាក់មកទៀតណាបងណាបងស៊ីណាត្រាក់មកទៀតបងលោកអងសំឡាញ់ចិត្តលោកបោអីឈាមឡើងចិត្តលោកបាក់ដៃណាវាខ្វែកវាអីយល់ដល់សិនតិចចឹងលៀបក្រែងស្គួតស្គួតចុះផ្លិតមកអីអូចាំថតវីដេអូថតជុំគ្នាញ៉ាំមិនបានញ៉ាំឥឡូវអីអូចាំថតចាំខ្ញុំផងខ្ញុំខឹកបងចាំគាត់តម្លាក់លេខទៀតសិនបងតម្លាក់មកទៀតបងសំឡាញ់បងតម្លាក់មកទៀតអូតម្លាក់លេខក៏តម្លាក់លេខមកទៀតឃើញអត់នោះណាឃើញអត់បងខាងពេកគុំស៊ីបងលីកកងតម្លាក់មកទៀតបងសំឡាញ់តម្លាក់មកទៀតស្នាប់ចិត្តអូនតម្លាក់មកទៀតស្នាប់ចិត្តណាអូនចាំបងមួយបងអងបិទឡាយបងខ្ញុំមិនចាំទៅញ៉ាំអានោះណងឥឡូវឃើញឥឡូវបងស៊ីណាឃើញមួយហើយបងលីកកងតាំងឃើញហេបងលីកកងត្រាក់អើអូមិនដល់គេមកបងសំឡាញ់ជពីតពេលដែលយើងឡាយខាងសមាជិកតម្លាក់មកយើងគិតតែហ្នឹងអត់ទេណែហ្នឹងអត់ទេអត់នេះហេប៉ះមកចាត់មកតម្លាក់លេខដល់គេបងស្ពេមកតម្លាក់លេខដល់គេមកបងមកតម្លាក់លេខដល់គេមើលឃើញបងអូននេះអាប័តនេះជាប្រយោជន៍ចំណាការប៉ុនលុយ10000ដុល្លារគឺច្រើនមែនតែនបងណាប៉ុន្តែលុយនេះគាត់ក៏ត្រូវការយុទ្ធភាពជំនួយដែរអញ្ចឹងណាថាពីសង្ឃអវ័នមានយុទ្ធការចាយលុយរហូតដល់អញ្ចឹងណាអញ្ចឹងគាត់តែមានមុខបបបន្ថែមដើម្បីជួយចិត្តជីវិតគាត់ទៅជួយបានមកពេលណាតែគាត់នៅបោកទីកន្លែងគាត់ត្រូវបានមកជីវិតនេះឯងហ្មងណាអូបងអូននៅទីថាបងវ៉ាខ្លាំងបងណាអូខេបងអូននេះជំរាបលាបងណាសូមបន្លាយបងណាអូយអូយអូយបងចាំបងអូនគឺថាសម្លេងខ្ញុំអត់ឆ្នះគាត់ទេបងណា
ចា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 យូចាយូវិនចាចាខ្ញុំមានសត្រូវចាចាមួយទៅចាអូខេបងអូខេជិះនេះមួយសិនបងលីនតរលេងមកបងអូខេបងអូនវាលីនបងណាជិះជុំថ្ងៃស្អែកបងណាបងប្អូនត្រអត់ត្រាសាបិទបូតចាញ់នឹងបិទនឹងបិទបូតមួយនឹងបងលីនក៏កង់អត់ត្រលេងសោះបងមើលធ្វើចិត្តសិនបងមកលត់តាមស្មានណាព្រះអូក៏ត្រដែរនេះបកកាច់យកទូសោះអញមើលឃើញងងត្រមកកណោអូហើយសំទោបងចង្រៃមិនសាំទៅបងសាំទីកែខមមិនបងថាសំទោបងសំឡាញ់សំទោបងតកកកម្ដងទៀតកកម្ដងទៀតអូចាទូសោះវាមើលឃើញតឃើញនៅអត់ចិត្តឃើញនៅឈាមមែនថាឈាមថាឈាមឈាមមែនពុកមកប្រេះទៅមកអូខេបងប្អូនឃើញនៅអូខេបងអូនជួយលាបងណាតើជួយលាបងបងអរគុណបងអូនអរគុណបងអូនសម្រាប់ការជួយទិញក៏បងណាអរគុណអរគុណអរគុណសម្រាប់ចិត្តលាបងណាជួយថ្ងៃស្អែកបន្តទៀតណា